នេះគឺជាកម្មវិធីផ្សាយផ្ទាល់របស់អដាមក្រុមប្រឹក្សាខ្មែរជួយខ្មែររំដោះជាតិនិងថ្នាលបណ្ដុះក្រពួយកូនអ្នកស្រែខ្មែរថ្ងៃនេះគឺជាថ្ងៃទី9ខែ11 2019ចាភាគទី45នាងខ្ញុំនវ៉ាននិងក្រុមការងារសូមក្រាបថ្វាយបង្គំព្រះសង្ឃគ្រប់ព្រះអង្គនិងគោរពអាយអាដាមបណ្ឌិតសាស្ត្រាចារ្យតំចរិយតកពងពោះហើយនឹងក៏សូមគោរពអស់លោកលោកស្រីនិងប្រិយមិត្តទាំងអស់ជាទីមេត្រីអមសូមទោសដោយថ្ងៃដោយ live show ថ្ងៃនេះអត់មានវីដេអូជូនអស់លោកដោយសារតែប្រព័ន្ធមានបញ្ហាបន្តិចបន្តួចចាតែអមខ្ញុំសន្យាអត់ក្រោយនឹងអមមានវីដេអូជូនអស់លោកនិងលោកស្រីសាជាថ្មីអមថ្ងៃនេះខ្ញុំមានកិត្តិយសណាស់ដោយបានគ្រប់អញ្ជើញវាគ្មិននិងប្រជាទាំងអស់បានជើញតែងតែមកអមគ្រប់គ្រងនៃអម live show របស់អមអាដាមគ្រប់ប្រសាខ្មែរជំនាន់របស់ជាតិនិងឆ្នាំបណ្ដោះក្រពូលគូនអស្រ័យខ្មែរអមថ្ងៃនេះខ្ញុំមានកិត្តិយសដែលខ្ញុំបានអ្នកមីងនារីជាដៃគូថ្មីយ៉ាងអ្នកមីងសូមជម្រាបសួរចាអ្នកមីងសុខសប្បាយជាទេអ្នកមីងចានាងសុខសប្បាយជាទេចាចាថ្ងៃនេះយើងមានបតាមខ្ញុំដឹងយើងមានប្រធានបទ2មែនទេណាមីងចាចានាងចាចាចាអញ្ចឹងខ្ញុំសូមគ្រប់អញ្ជើញណាមីងហើយនឹងបង្គុលកម្មវិធីនេះជូនទៅអ្នកមីងចាសូមអញ្ជើញចាអរគុណណាស់ដែលនាងបានប្រគល់នាទីនេះមកឲ្យនឹងខ្ញុំខ្ញុំសូមអរគុណហើយជម្រាបសួរអស់លោកទាំងអស់ជាទីគោរពនឹងសូមគោរពជំរាបសួរឯកឧត្តមសាស្ត្រាចារ្យបណ្ឌិតណាំឆរិយជាទីគោរពដ៏ខ្ពង់ខ្ពស់របស់ឧត្តមក្រុមប្រឹក្សាខ្មែរជួយខ្មែររំដោះជាតិនិងបងប្អូនទាំងអស់ទូទាំងពិភពលោកសូមជំរាបសួរចា៎ឥឡូវនេះនាងខ្ញុំនឹងចាប់ផ្ដើមរៀបជាអត្ថបទថ្ងៃនេះយើងមានអត្ថបទ2អត្ថបទទី1នឹងជម្រាបជូនទៅលោកតាលៀងឡាងប៉ុន្តែខ្ញុំសូមអានជូននៅអត្ថបទទី1សិនសំណួរចាអ្នកនាងសំណួរទី1សំណួរសំទោសចាចាសំទោសសំណួរទី1ចាអូខេសំណួរទី1យើងខ្ញុំជាអ្នករស់នៅតាមព្រំដែនបានសង្កេតឃើញថានៅពេលថ្មីថ្មីនេះរដ្ឋភិបាលហ៊ុនសែនធ្វើចល័តកងទ័ពយោធាខេមរភូមិន្ទនិងកងអាវុធហត្ថបង្កើតចលាចលទូទាំងប្រទេសជាពិសេសនៅតាមព្រំដែនភូមិភាគខាងលិចនិងរាជធានីភ្នំពេញយើងខ្ញុំមានចម្ងល់មិនដឹងថារដ្ឋភិបាលកំពុងធ្វើសង្គ្រាមប្រឆាំងនឹងប្រទេសណាអូដងក្រុមប្រឹក្សាខ្មែរជួយខ្មែររំដោះជាតិមានទស្សនៈយ៉ាងណាដូច្នោះនាទីនេះខ្ញុំសូមជូនទៅលោកលៀងឡាងសូមលោកមេត្តាជួយបំភ្លឺចាអរគុណអរគុណបាទលោកណារីសួនបាទសូមគោរពលោកប្រធានអគ្គមេធាវីការអាដាមព្រំប្រសាជាទីគោរពហើយសូមគោរពវាគ្មិននិងវត្តមានទាំងអស់នៅក្នុងនេតិតាមបន្តផ្ទាល់នេះសូមអរគុណដល់លោកស្រីណារីសួនដែលបានថាអានសំណួរឲ្យខ្ញុំបាទដែលសើតែនឹងភ្លេចខ្លួនថា
សំណួរដូចដេចដូចនេះភាពចលាចលនៃការចល័តតបនៅតាមបណ្ដោយព្រំដែនដែលលោកស្រីដាក់ជាសំណួរអំបញ្ញមិញនេះមករំលឹកខ្ញុំបាទឲ្យអ្នកឃើញដល់ភាពវឹកវរចលាចលនៅតាមបណ្ដោយព្រំដែនប៉ុន្តែថ្មីថ្មីថ្ងៃមិញនេះបានឃើញការផ្សាយខ្លីថាมันមានពលរដ្ឋចេញនឹងចូលនៅតាមផ្សារលំគឿទេខ្ញុំបាទបានឃើញប្រហែលជា5នាទីគេអត្ថាធិប្បាយហើយដូច្នេះចលាចលដែលធ្វើឲ្យកើតមានឡើងក្នុងរយៈប៉ុន្មានថ្ងៃនេះដាក់តបនៅព្រំដែនហាក់ដូចជាមានវឹកវរនឹងតតាំងនៅប្រទេសណាមួយនឹងបានធ្វើឲ្យមតិពលរដ្ឋខ្មែរទូទៅក្នុងសកលលោកងាកចាប់អារម្មណ៍ទៅមិត្តភូមិរបស់ខ្លួនដោយសារតែទង្វើរបស់សំរងស៊ីអ្នកដែលថានឹងមិត្តភូមិនិវត្តទៅស្រុកហើយដោយសារតែទង្វើរបស់រដ្ឋាភិបាលដែលជ្រួលច្បាល់ពួកអាយងយួនកំពុងតែភ័យជ្រួលច្បាល់ស្បិតអ្វីក្នុងកាលដែលរយៈកន្លងទៅថ្មីថ្មីក្នុងខែតុលាថ្ងៃទី5ទី6ដែលអាយដាមបណ្ឌិតបានបញ្ចេញនៅរូបភាពយ៉ាងជាក់ស្ដែងអំពីការបង្វេះលុយទាំង container container ដែលជាលុយខុសច្បាប់ទៅឯបរទេសមានប្រទេសបារាំងជាដើមបញ្ជាក់ឲ្យឃើញថាអាយដាមបានខំទាំងជួយទុក containerគន្ធានរដូច្នេះហើយខ្ញុំបាទឃើញថាពួកនេះធ្វើគាត់ជាបង្វៀងនៅចរាចរលុយដែលខុសច្បាប់ដែលវាភ័យព្រួយហើយវាធ្វើឲ្យមានចលាចលដូច្នេះដើម្បីបង្កិចនៅការចាប់អារម្មណ៍របស់សាធារណជនទាំងឡាយទាំងក្នុងប្រទេសនិងក្រៅប្រទេសដូច្នេះលុយវាបានបង្វែរដឹកយកទៅដាក់នៅមូលដ្ឋានយោធានៅឯខេត្តកំពតឬកំពង់សោមឬខេត្តកោះកុងឬទីណាណាផ្សេងដែលលាចេញដូចនេះតាមព័ត៌មានថាលុយមានប្រហែលជាចំនួន300 container ដែលតាមការឲ្យការបានដឹងដែលបានបកស្រាយដោយលោកមនីនូដូចនេះ300 container ទឹកលុយប្រមាណប្រហែលជា1 trillion ដុល្លារសហរដ្ឋអាមេរិកដូចនេះលុយនេះបើយកទៅលៀងលុយឲ្យបាត់ឈ្មោះថាលុយក្រខ្វក់មួយឆ្នាំត្រូវលៀង25កោតឬត្រូវលៀង10ឆ្នាំបានអស់ហើយដូច្នេះហើយនេះជាការភ័យព្រួយរបស់ពួកក្បត់ជាតិដែលវាធ្វើចរាចរលុយបងវាយទឹះដៅធ្វើឲ្យមតិចាប់អារម្មណ៍ពពាក់ពពូនចលាក់ទប់អាហ្នឹងម្យ៉ាងម្យ៉ាងទៀតយើងបានចាប់អារម្មណ៍ទៅតែមើលនៅនោះมันបានចាប់អារម្មណ៍ពីរឿងការដែលវាបែកធ្លាយពីរឿងសម្ងាត់លុយខុសច្បាប់ហើយម្យ៉ាងទៀតថ្មីថ្មីនេះពួកអាយ៉ងបានចុះហត្ថលេខាទទួលស្គាល់នៃការធ្វើបង្គោលតាមព្រំដែនខ្មែរនិងយួននឹង315បង្គោលវាស្ទើរតែ84-85%ទូចាំបង្គោលទាំងអស់នៃចំនួន375បង្គោលដូច្នេះมันវាបានប្រជុំជាបន្ទាន់ឲ្យសភាទាំង110ខ្ញុំថា110សំឡេងវារស់ជាងកាលមុនខ្ញុំថា110ក្បាលដូច្នេះខ្ញុំកែមួយថា110សំឡេងលើកជាអត្តនោម័តឯកបៈបញ្ជាក់ថាវាទទួលយល់ព្រមនៅបង្គោលទាំងឡាយនោះដោយព្រមបញ្ជាក់ថាត
ទទួលស្គាល់បង្គោលជាផ្លូវការដូច្នេះมันបានចំណេញមកដល់ប្រទេសកម្ពុជាយើងទេយើងត្រូវបាត់ដីដែលពីដើមយើងមាន181320គីឡូម៉ែត្រក្រឡាឥឡូវតាមប្រតិតិដែលឲ្យដឹងថាអំពីប្រទេសអូស្ត្រាលីខាងរដ្ឋមន្ត្រីក្រសួងការបរទេសនឹងបញ្ជាក់ថាយើងនៅតែ176,000គីឡូម៉ែត្រក្រាផ្លាយទេដូច្នេះយើងបានបាត់បង់យ៉ាងខ្លាំងអញ្ចឹងភាពចលាចលឲ្យចលាចលសិតតែបានបង្កប់នៅការបំពន់ភ្នែកមតិសាធារណៈឲ្យឃើញថាពួកជនក្បត់បានបង្វេពេលវេលាធ្វើឲ្យចាប់អារម្មណ៍ទៅលើផ្លូវខុសដែលធ្វើហាក់ដូចជាមានការរៀបចំតបទប់ទល់នឹងវិធានការណាមួយដល់ក្រៅបំផុតប៉ុន្តែវិធានការដែលទប់ទល់នោះគឺទប់ទល់នឹងការវល់ត្រឡប់របស់បកប្រឆាំងដែលមើលឃើញថាសន្តិការលេងលបែងលខោនកាយលឿងរវាងអាយ៉ងទាំងពីរជាអាយ៉ងរបស់អាយ៉ងត្បិតនៅប្រទេសកម្ពុជាយើងតាមឧត្តមក្រុមប្រសាបានយល់ច្បាស់ថាអាយ៉ងឬក៏ mafia ដែលមាន3គឺ mafia នៅក្នុងវាងរបស់ស្ដេចខ្មែរមួយក្រុមទៅដែលមានចន្ទុលរបស់វាគឺអា mafia របស់បក CPP របស់ហ៊ុនសែនមួយក្រុមទៅហើយ mafia ក្រៅប្រទេសគឺបក្សសង្គ្រោះជាតិដែលបានស្លាប់បាត់ទៅហើយប៉ុន្តែនៅមានមនុស្សចេញមុខមកធ្វើជាអ្នកតំណាងឲ្យទៀតដូច្នេះហើយអាយ៉ងរបស់អាយ៉ងអញ្ចឹងអ្នកទាំង3ហ្នឹងដែលយើងឃើញថាត្រូវឧត្តមក្រុមប្រសានឹងកូនខ្មែរក្នុងឋានរបស់ពូជមិនទទួលស្គាល់ហើយរោគវិធីរំលើងដកពឹសចិនយួនចេញដូច្នេះវាបានធ្វើឲ្យកើតជាចលាចលវឹកវរដើម្បីបង្វែរមតិសាធារណជនជាពិសេសមតិកូនខ្មែរយើងទាំងក្នុងនិងក្រៅប្រទេសឲ្យបានវង្វេងសុំច្រឡំបល់មិនដឹងថាទិសណាជាទិសណាតាមការពិតហេតុដូច្នេះដែលកើតមានឡើងដូច្នេះហើយខ្ញុំបាទសូមបញ្ចេញមតិក៏ប៉ុណ្ណេះជាការគួរឬមិនគួរខុសត្រូវយ៉ាងណាសូមអភ័យទោសសូមអរគុណហើយសូមបង្វែរទៅជូនអ្នកស្រីណាវ៉ាន់ចេតទៅវិញសូមអរគុណបាទចាសូមទោសលោកគ្រូសូមអញ្ជើញទៅអ្នកមីងនារីអ្នកមីងចាសូមអញ្ជើញអ្នកមីងចាចានៅក្នុងនេះខ្ញុំក៏ចង់បន្ថែមបន្តិចបន្តួចដែរត្រង់កន្លែងថាប្រជាជនយើងទាំងអស់មានការងឿងឆ្ងល់អំពីរឿងការដែលគេបង្កើតទ័ពមកនេះតើគេប្រឆាំងធ្វើសង្គ្រាមប្រឆាំងជាមួយនឹងប្រទេសណាចង់ជម្រាបនៅក្នុងអត្ថបទរបស់លោកតាលៀងឡាងដែរគឺនេះគឺជាកលល្បិចរបស់យួនកុម្មុយនីសនៅពេលដែលគេចង់ធ្វើអ្វីមួយគេតែងតែលាក់ការសម្ងាត់ការដែលបញ្ចេញទ័ពមកទាំងអស់នេះគឺដើម្បីបំបត្តិនិងបំបិទមាត់ប្រជាពលរដ្ឋឲ្យស្ងាត់ពីទីក្រុងដើម្បីគេធ្វើការអ្វីមួយដែលជាផលប្រយោជន៍របស់កុម្មុយនីសក្នុងការលេបត្របាក់ទឹកដីខ្មែរយើងនិងជាល្បិចកលយុទ្ធសាស្ត្រអាក្រក់នៅក្នុងប្រទេសយើងអរគុណណាស់ចាដូច្នេះសំណួរទី1លោកតាបានមានប្រសាសន៍យ៉ាងក្បោះក្បាយរួចហើយអញ្ចឹងនាងខ្ញុំសូមបង្វែរអារម្មណ៍មកសំណួរទី2គឺ
លោកមនីនូលោកនឹងអត្ថាធិប្បាយជូននៅសំណួរទី2ចម្លើយរបស់លោកមុននឹងលោកមនីចាប់ផ្ដើមឆ្លើយនៅចម្លើយទាំងអស់នឹងខ្ញុំសូមអានសំណួរទី2ជូនវាគ្មិននិងប្រជាពលរដ្ឋទាំងអស់ដែលមានដូចតទៅចា៎យើងខ្ញុំជាពាណិជ្ជករនៅភ្នំពេញបានលើថាប្រទេសកម្ពុជាត្រូវបានគេស្គាល់ថាជាកន្លែងលាងលុយក្រហមរបស់ប្រទេសចិនសូមឧត្តមក្រុមប្រឹក្សាផ្នែកជួយផ្នែករំដោះជាតិមេត្តាជួយបកស្រាយពន្យល់អំពីវិធីសាស្ត្រនិងកលល្បិចនៃសកម្មភាពនេះប្រទេសកម្ពុជាអាចនឹងត្រូវទទួលទណ្ឌកម្មគ្រោះថ្នាក់យ៉ាងណាពីច្បាប់អន្តរជាតិឯប្រជាជនខ្មែរនឹងទទួលផលពិបាកយ៉ាងណាខ្លះសូមលោកមនីមេត្តាជួយបំភ្លឺចាស់អរគុណចាស់ចាស់សូមបើកមីក្រូហ្វូនអត់ឮទេលោកចាស់ជាតិផ្លេចបាទជាតិផ្លេចសូមចុះបាទបាទសមូននេះល្អណាស់បងស្រីដែលអរគុណដែលអនុញ្ញាតឲ្យខ្ញុំមកចូលរួមឆ្លើយសំណួរនេះជាបឋមខ្ញុំបាទសូមគោរពលោកប្រធានជាអគ្គមេវិជាការឧត្តមក្រុមប្រឹក្សាផ្នែកជួយខ្មែរហើយសូមគោរពបងប្អូនយើងនៅទីនេះប្រតិចារទាំងពីរហើយបងប្អូនទាំងអស់ហើយនិងបងប្អូនយើងនៅទូទាំងប្រទេសសូមគោរពបាទជំនួយល្អប៉ុន្តែខ្ញុំសូមបញ្ជាក់មួយបងស្រីបន្តិចរឿងកន្លែងជំនួយថាកន្លែងលៀងលុយក៏ខ្វក់តើលៀងលុយរបស់ប្រទេសណាបើសិនវាដាស់ថាបោះប្រទេសចិនចាលៀងលុយក្រពក់របស់ប្រទេសចិនអញ្ចឹងលុយហ្នឹងលុយជាលុយចិនឬលុយដុល្លារឥឡូវខ្ញុំបានសន្និដ្ឋានថាបាទឥឡូវខ្ញុំសន្និដ្ឋានថាលុយដុល្លារចុះពីព្រោះលុយចិនខ្ញុំមិនជឿថាគេមិនយកមកលៀងទេវាលុយវាគ្មានន័យទេបាទគេមិនចង់លៀងទេដូច្នេះខ្ញុំសំដៅទៅលុយដុល្លារចុះបងបាទចាត្រូវមកចាសូមគោរពបាទអញ្ចឹងខ្ញុំសូមរៀបរាប់ថា3ករណីដែលខ្ញុំចង់ជម្រាបថ្ងៃនេះថាទី1វិធានការកលល្បិចដែលគេលៀងលុយហើយទី2ខ្ញុំសូមណែនាំឲ្យស្គាល់ប្រវត្តិរបស់លុយដុល្លារហើយទី3ខ្ញុំចង់ណែនាំថាគ្រោះថ្នាក់យ៉ាងម៉េចបើសិនជាយើងបដោយឲ្យមានសកម្មភាពជានៅលើទឹកដីខ្មែរយើងហើយទី4ខ្ញុំនឹងណែនាំថាតើបើសិនជាពួកចិនគេនាំលុយដុល្លារយកមកលៀងស្រុកខ្មែរនឹងគោលបំណងគេអ្វីខ្លះហើយជាបញ្ចប់ខ្ញុំនឹងណែនាំជូនបងប្អូនទូទាំងពិភពលោកណែនាំទៅឲ្យតែស្គាល់សមត្ថភាពរបស់ឧត្តមក្រុមប្រឹក្សាដែលគោលបំណងយុទ្ធសាស្ត្រយ៉ាងម៉េចនឹងទប់ស្កាត់លបែងព្រៃស្រែដែលគេចង់មកលេបស្រុកយើងនៅបាទទី1របៀបលៀងលុយហ្នឹងគេមាន2ប្រភេទប្រភេទសពថ្ងៃដែលយើងទាំងអស់គ្នាទូទាំងពិភពលោកបានស្គាល់ជារៀងរាល់ថ្ងៃហ្នឹងគេលៀងលុយយើងថាកប៉ិចកប៉ុកបានដែរអាហ្នឹងគេលៀងលុយទៅតាមម្នាក់យកចូលមកដូចថាយើងឃើញហើយភ្នំភ្នំពេញក៏មានបានទទួលតាមពួកចិនគេយកមកចូលតាមពោជិកម្មរាប់លានម្នាក់យក
មកលៀនពីលៀនចូលមកអានឹងយើងវាអាចនាំផលវិបាកទៅសេដ្ឋកិច្ចយើងដែរប៉ុន្តែមិនសូវមានបញ្ហាបើសិនជាដូចជាអ្នកសួរសំណួរនឹងមកគឺថាច្បាស់ជាសម្ដៅទៅអាលុយដែលលោកប្រធានបានបង្ហោះពីខែតុលាថ្ងៃ5ហ្នឹងហើយដែលជាមាន300 container នោះនេះជាចំនួនដែលយើងបានមានផុសតាំងពិតប្រាកដគឺ1000 billion ហ្នឹងវាឬ1 trillion នេះជាគ្រោះថ្នាក់ដ៏ធំមួយបំផុតមកពីគេយកមកលាងស្រុកខ្មែរយើងមកពីស្រុកយើងវាគ្មានវាអសមត្ថភាពនៅក្នុងប្រព័ន្ធធនាគារជាតិរបស់យើងកាលពីថ្ងៃ22កុម្ភៈ2019លោក Marshall Billingsley ដែលជាប្រធានរបស់អសរកាត់អង់គ្លេស FATF មានន័យថា Financial Action Task Force គាត់ជាប្រធានគាត់បានថាប្រទេសកម្ពុជាយើងគេបានដាក់ទៅក្នុងលិខិតពណ៌ប្រផេះដោយសារតែប្រព័ន្ធតុលាការយើងវាពុករលួយមែនទែនហើយយើងមិនដែលបានមានការប្តឹងផ្តល់ឬចាប់អ្នកណាប្តឹងអ្នកណារត់ពន្ធលុយនៅចូលស្រុកខ្មែរទេដូច្នេះវាយើងវាបានធ្លាក់តវិខាទៀតតែចាប់ប្រាំខែនេះបាទចាប់ប្រាំឆ្នាំនេះខ្ញុំចង់ណែនាំថារឿងគេលាងលុយថាធម្មតាដែលយើងធ្លាប់ឃើញហ្នឹងគេដាក់ចូលធនាគារបន្តិចបន្តួចទៅទៀតបង្វិលធនាគារទីមួយទៀតទៅឬមួយដែលគេទិញអីវ៉ាន់ដូរហើយលក់ទៅអាហ្នឹងវាចំនួនលុយតិចទេអាចចាប់អារម្មណ៍ធំជាងគេគឺលុយដែលរាប់កោតរាប់អីដែលប្រព័ន្ធរៀបចំដោយសារតែរដ្ឋាភិបាលរបៀបរដ្ឋាភិបាលអានេះហើយធ្វើឲ្យប្រទេសខ្មែរយើងមានគ្រោះថ្នាក់ដ៏ធំបំផុតប្រព័ន្ធនេះគេតរៀបចំឲ្យខ្លាំងមែនទែនដូចជាគេដាក់លុយចូលនៅក្នុងធនាគារហើយគេធ្វើឲ្យអ្នកភាគីក្នុងគ្នាគេហ្នឹងធ្វើជាលុយកម្ចីគេខ្ចីទៅលុយគេធនាគារទេហើយរឿងមួយគេបង្កើតដូចជា foundation ថ្មីហ្នឹងហៅថាមូលនិធិដើម្បីបង្វិលចុះឡើងហើយរឿងមួយគេទិញអីវ៉ាន់លក់ដូរដូចជាតម្លៃធំៗដូចជាអតិថិជននៅស្រុកខ្មែរយើងបើសិនជាទិញដីរាប់លានអាហ្នឹងជាវិធានវិជាសាស្ត្រមួយវិធានការមួយដែលគេអាចរៀបចំដោយងាយដីមួយគេអាចទិញដូរទិញដូរតាម្ដងទៅជាសំទោសច្រើនដងទៅជាលក់ពីម្ចាស់មួយទៅម្ចាស់មួយដើម្បីបង្វិលយកចាញ់ហើយអ្វីបានជាខ្ញុំសម្ដៅថាអញ្ចឹងខ្ញុំជឿថារឿងហ្នឹងវាពិតប្រាកដពីព្រោះយើងសម្ដៅទៅធនាគារជាតិខ្មែរយើងបដោយឲ្យមានធនាគារនៅក្នុងស្រុកយើងគេមានហៅថា specialty bank ណាជាធនាគារឯកទេសមានតែ14ហ
ហើយបើធនាគារ commercial bank មានតែ43ហើយ micro finance មានតែ73ហើយយើងគិតមកសេដ្ឋកិច្ចតាទូចប៉ុណ្ណឹងមានធនាគារប៉ុណ្ណឹងអញ្ចឹងមានតែតាកន្លែងលៀងលុយហើយមួយទៀតដែលគេលៀងលុយដល់ប្រព័ន្ធរៀបចំឲ្យច្បាស់លាស់មែនទែនគឺគេលៀងទៅតាមកាស៊ីណូកំពុងសោមក្នុងរយៈ5ឆ្នាំកន្លងផុតនេះយើងឃើញដូចជាកាស៊ីណូលោះដោយផ្សិតអញ្ចឹងណាដូចមានជាង100ផ្លែទុំ150ដូច្នេះប្រព័ន្ធលៀងហ្នឹងហើយជាពិសេសនៅទីក្រុងភ្នំពេញយើងមានឃើញថាកាស៊ីណូមាន2ទៀតគឺកាស៊ីណូ Naga កាស៊ីណូ2នេះមហាបានចំណេញព្រោះគេលៀងពីព្រោះយើងដឹងស្រាប់ហើយនៅ Las Vegas មានកាស៊ីណូល្អល្អណាស់មិនក៏មិនលេងទេនៅ Singapore មានកាស៊ីណូល្អដល់មិនមកលេងតែមកលេងស្រុកខ្មែរទៅអីពួកគេរៀបចំដើម្បីសម្រាប់លៀងលុយតែខ្ញុំចាប់អារម្មណ៍មួយទៀតធនាគារតែតូចតូចហ្នឹងដូចជា micro finance គេដាក់លុយចូលក្នុងហ្នឹងហើយគេបង្វិលមកធនាគារបន្តបន្តទៅខ្ញុំចាប់អារម្មណ៍ពីរគឺមួយទៀតគឺថាមានធនាគារពីររបស់ចិននេះជារបៀបគេដកលុយចេញវិញទៅតាមប្រព័ន្ធ visa នៅគេដកចេញហ្នឹងទៅវាពិបាកណាស់យើងមិនមើលឃើញទេគេដាក់ទៅគេយកទៅចូលទៅគេយកលុយចូលទៅក្នុង system ធនាគារទូទៅគេបង្វិលទៅធនាគារធំអានេះគេបង្វិលមកជុំហ្នឹងគេយកចេញទៅស្រុកណាគេចង់យកទៅមួយទៀតខ្ញុំមិនដឹងបងប្អូនយើងបានចាប់អារម្មណ៍ទេពីខែ10ឆ្នាំទៅ Alexander ដែលជាប្រធានមេដាស្ដីមេដាស្ដីលពូមេដាធម្មជាតិបាទមេដាធម្មជាតិAlex គាត់បានបង្ហោះឬមួយថាស្រុកខ្មែរយើងនេះទិញមាសក្នុងរយៈពីឆ្នាំ2013មកដល់2017មានទិញបានវាចំនួន15ពលានដុល្លារប៉ុន្តែមាននៅអត់ចូលមកស្រុកខ្មែរទេប៉ុន្តែលុយចេញពីស្រុកខ្មែរទៅសិង្ហបុរីទៅសិង្ហបុរីបានកត់ត្រាថាអានេះវាខ្ញុំសរុបមកជុំទៅមកវា5ឆ្នាំមួយឆ្នាំអស់ប្រហែលជា average ប្រហែលជា3 billion dollar អានឹងមួយដែលគេលៀងលុយទៅតាមប្រព័ន្ធហ្នឹងប្រព័ន្ធមួយទៀតយើងទាំងអស់គ្នាដឹងថា micro financing ហើយចំនួនលុយដែលបងប្អូនយើងខ្មែរយើងសព្វសពថ្ងៃហ្នឹងតាមទូរលេខខ្ញុំឃើញនៅតាមបោះ Bloomberg វាច្បាស់លាស់ណាស់វាដល់តែ8 billion dollar ហើយអ្នកខ្ចីលុយហ្នឹងអ្នកស្រែចំការអ្នកកូនអ្នកម្ចាស់ដីបោកខ្មែរយើងយកលុយដីនោះទៅប្រចាំចំនួន2.4លានអ្នកបោះចាយសរុបទៅផ្ទុំហើយជា3780ដុល្លារGDP សម្រាប់លុយរបស់កូនខ្មែរយើងតាមម្នាក់បានតែ1380ទេនេះវាជាទៅទៅ2ឬ3ដងដូច្នេះវាធ្វើឲ្យសេដ្ឋកិច្ចខ្មែរយើងក្លាប់កាប់ផ្ញើបើសិនជារបៀបនេះតទៅទៀតទៅព្រោះលុយនេះលុយដាក់ចូលទៅវាអត់មានអ្វីអ្វីថាយើងធ្វើខ្សែចំការមិនកើតទី1បាត់ដី
ហើយទី2លុយគេអាចយកចេញទៅក្រៅស្រុកហើយគេយកធ្វើអីបានតាមចិត្តទៀតមុននឹងខ្ញុំតែខ្ញុំណែសុំណែនាំរឿងដុល្លារបន្តិចដុល្លារជាដុល្លារមួយដែលយើងទាំងអស់គ្នាជាលុយមួយដែលពិភពលោកនិយមប្រើហើយចង់ប្រើជាងគេលុយដែលពិភពលោកដែលគេស្គាល់ជាងគេគឺមានតែ3ប្រភេទទេគឺលុយដុល្លារយូរ៉ូហើយនិងយ៉ែនរបស់ជប៉ុនប៉ុន3ហ្នឹងទេហើយកាលពីឆ្នាំ2019ធនាគារកណ្ដាលនៅក្នុងពិភពលោកបើសិនជាគេយកលុយអន្តរជាតិឬលុយគេហៅថា foreign reserve នោះ US dollar វាមាន 61% ដែលគេតម្កល់ទុកនៅក្នុងធនាគាររបស់នីមួយៗហើយ euro គេបានតម្កល់ទុក 20% លុយចិនអត់មាននៅណាទេដូច្នេះចិនវាខំប្រឹងដើម្បីលាងលុយនៅស្រុកខ្មែរយើងពីពោះខ្ញុំបានជម្រាបហើយរដ្ឋាភិបាលយើងហើយធនាគារជើងអសមត្ថភាពនឹងកាត់ស្កាត់នឹងការចោលអ្នកដឹកអង្គនេះមួយទៀតកាលពីឆ្នាំ2009ចិនហើយរុស្ស៊ីគាត់មានគាត់ភ័យតំណាញបោះលុយអាមេរិកហ្នឹងណាទៅគាត់សួរ IMF សួរថាតើអាចបង្កើតលុយពិភពលោកថ្មីបានឬទេពីព្រោះគាត់មានការបារម្ភគាត់បានយកលុយទៅលុយគាត់ទាំងចំនួនប្រហែលជា 1T នេះជាដូចជាពាក្យភាសាអង់គ្លេស bank instrument ខ្ញុំចង់ទី2បន្ទាប់នេះខ្ញុំចង់ណែនាំឲ្យស្គាល់ប្រវត្តិសាស្ត្ររបស់លុយអាមេរិកបន្តិចថាបានបងប្អូនយើងយកស្គាល់ថាវាមានឥទ្ធិពលយ៉ាងម៉េចមុននឹងចប់សង្គ្រាមលើកទី2ឆ្នាំ1944សហរដ្ឋអាមេរិកបានណែនាំកាអាឡៃសម្ព័ន្ធមិត្តទាំងអស់ហ្នឹងមកជួបគ្នានៅទីក្រុងមួយនៅ New Hampshire នៅស្រុកអាមេរិកខាងទិសខាងសំទុះផ្នែកខាងកើតទិសខាងជើងនៅទីក្រុងឈ្មោះ Brentwoodនៅរដ្ឋ New Hampshire គេបង្កើតនឹងដើម្បីឲ្យខ្លាចលុយអាមេរិកនឹងទៅជាលុយអន្តរជាតិដើម្បីគេទទួលស្គាល់ដើម្បីស្រុកសំណុកធ្វើពាណិជ្ជកម្មលក្ខជាលក្ខនឹងទៀតប៉ុន្តែមកដល់ឆ្នាំសំទោសលុយអាមេរិកគឺជាប់នៅជាមួយមាសទៅដល់ពេលសង្គ្រាមលោកទី2ចប់ទៅទៅអ្នកដែលមានលុយអាមេរិកគេចង់ដូរលុយហ្នឹងឲ្យគេទាយកជាមាសវិញពីពោះដល់ពេលអញ្ចឹង President អាមេរិក Nixon គាត់ក៏មានការព្រួយបារម្ភគាត់ក៏ប្រកាសថាដកលុយអាមេរិកចេញពីមាសហើយកុំឲ្យជាប់មាសពេលនោះសេដ្ឋកិច្ចអាមេរិកអ្វីៗលុយ circulate លុយមានជុំវិញពិភពលោកវាច្រើនទៅច្រើនទៅពីពោះអានេះជាគាត់ដកជាហើយគាត់អត់ភ្ជាប់នឹងមាសគាត់យកទៅជាភ្ជាប់ជាសេដ្ឋកិច្ចអាមេរិកាំងភ្លាមលុយអាមេរិកាំងក្លាយទៅជាលុយដែលគេចង់ប្រើកាសមែនតើ
ហេតុមួយទៀតដែលលុយអាមេរិកវាខ្លាយទៅជាមហាអំណាចខាងសេដ្ឋកិច្ចលុយដោយសារតែកាលពីឆ្នាំ74ប្រធានាធិបតីអាមេរិកបានតំណែងតំណងជាមួយ King Saudi ហើយយ៉ាងម៉េចទៅហើយខ្ញុំដាច់ទៅហើយណាបានដាច់បានបង្កើត Petrodollar សំតោអស់លោកលោកស្រីនិងប្រិមិត្តសាជាថ្មីចាគាត់ដាច់ទៅហើយឥឡូវគាត់នឹងជួយជុំមកវិញសូមគាត់បន្តលោកបងបងមនីសូមជួយបន្តចាបងសំតោមិនដឹងយ៉ាងម៉េចមិញបាទដល់ពេលឆ្នាំ1974ប្រធានាធិបតីអាមេរិកក៏បានរៀបចំសេដ្ឋកិច្ចជាមួយស្ដេចសាអូឌីគាត់បង្កើត Petrodollar មានន័យថាកុងត្រាប្រេងដែលប្រមាណត្រូវតែសញ្ញេចុះកុងត្រាជាមួយក្នុងជាដុល្លារអាមេរិកដូច្នេះធ្វើឲ្យសេដ្ឋកិច្ចអាមេរិកហើយនិងសាអូឌីបានចំណេញជាច្រើនមែនទែនពីព្រោះអានេះដូចថាជាវាតគាត់រៀបចំក្បាច់នេះឲ្យតែគាត់ហើយនិងសាអូឌីជាគាត់មានន័យថាជាអាមេរិកបានប្រើតែដុល្លារមួយអញ្ចឹងវាបានចំណេញយកចូលទៅឲ្យពួក OPEC ហ្នឹងពីឆ្នាំ98ទៅ2006អាចបានចំណូលចំណេញទៅ1.3 trillion dollar ដូច្នេះអ្វីអ្វីហ្នឹងលុយវាកើនដូចថាมันបាញ់បោះពុំលុយគាត់ទៅសញ្ញេកុងត្រាលុយអាមេរិកកើនដូច្នេះអត្តពលអាមេរិកវាជាកើនឡើងដោយសារតែ petrodollar ចិនមិនអាចតាមបានដោយសារតែល្បិចដោយសារតែការវាវ័យរបស់សហរដ្ឋអាមេរិកខ្ញុំចង់ណែនាំមួយទៀតចំពោះរឿងលុយដុល្លារដែលបានបោះពុំតាម Federal Reserve 2019ខែ1បានបញ្ជាក់ថាលុយដែលបោះពុំគឺ 1.7 trillion មានន័យថាអានឹងជាលុយសុទ្ធបោះពុំហើយខ្ញុំបានឃើញកន្លែងណាវាមិនប៉ិនប្រកាសទេអាមួយទៀតលុយគេថា digital អា digital មានន័យថាលុយនៅក្នុងចំនួនលុយនៅក្នុង computer កន្លែងខ្លះខ្ញុំមើលឃើញដល់ 9 trillion អាកន្លែងខ្លះខ្ញុំមើលឃើញដល់ 60 trillionអានឹងសំដៅទៅលើអីខ្លះដូចជាក្នុងបនដូចជាអ្វីអ្វីទៀតដូចជាកុងត្រាអញ្ចឹងហើយអត្តពលលុយអាមេរិកនេះវាធំណាស់វាមិនអាចវាមិនអាចចិនមកវាយទម្លាយនឹងបានហើយអ្វីអ្វីទៀតវាពិបាកនឹងទុកកើតនឹងចឹងទៅចិនអញ្ចឹងបានចិនរកកលល្បិចយកលុយចូលស្រុកខ្មែរ1 trillion dollar ហ្នឹងមក trillion dollar យកមកបំពុលលុយអាមេរិករឿងលុយដុល្លារនេះខ្ញុំនឹងចង់ណែនាំបងប្អូនយើងស្គាល់រឿងច្បាប់អាមេរិកដែលគេសម្រាប់គ្រប់គ្រងលុយដុល្លារកាលពីឆ្នាំ1970មកដល់2010
ក្រសួងហាងធំរបស់អាមេរិកបានបង្កើតនាយកដ្ឋានមួយទៀតហៅថា FinCEN Financial Enforcement Network សម្រាប់គ្រប់គ្រងរឿងលុយកខ្វក់នៅក្នុងប្រមាណឆ្នាំនឹងបានបង្កើតច្បាប់19ដើម្បីការពារពីការលុយកខ្វក់នឹងប៉ុន្តែច្បាប់ដែលចាប់អារម្មណ៍ជាងគេដែលខ្ញុំចាប់អារម្មណ៍ជាងគេគឺច្បាប់2001អង់គ្លេសហៅ Patriot Act Law 2001ដែលបង្កើតនៅក្រោយពីកាលពីគេបុកពួកអារ៉ាប់យកកប៉ាល់ហោះទៅបុកអាគារនៅញូវយ៉កហ្នឹងខ្មែរអង់គ្លេសហៅ 9/11 ហ្នឹងបង្កើតអាហ្នឹងមកច្បាប់មួយទៀតដែលគេយើងបានដឹងបងប្អូនខ្មែរយើងទៅបើកធនាគារបើកកងនៅខ្មែរហ្នឹងมันបានបើកទៀតពីព្រោះអ្នកយើងកាន់ passport អមេរិកហ្នឹងដោយសារតែច្បាប់នេះព្រោះធនាគារខ្មែរឬធនាគារនៅជុំពិភពលោកឲ្យតែអ្នកណាកាន់ passport អមេរិកបើកកងនៅច្បាប់ហ្នឹងគឺ FATCA FATCA ហ្នឹងសម្រាប់ឲ្យធនាគារពេញពិភពលោកហ្នឹងបើសិនជាអ្នកណាកាន់ passport អមេរិកត្រូវតែបងហ្នឹងត្រូវតែប្រាប់មករដ្ឋាភិបាលអមេរិកច្បាប់នឹងចេញពី2010ប៉ុន្តែអត់អនុវត្តពេញលេញដល់ឆ្នាំ2014ច្បាប់នឹងបើសិនជាយើងមិនមែនជាសញ្ជាតិបរទេសទេយើងស្កាន់ passport អមេរិកឬមានយើងមានជា green card អមេរិកយើងត្រូវតែបង់ពន្ធឲ្យទៅរដ្ឋអមេរិកបើសិនជាយើងអត់ទេនឹងធនាគារបរទេសហ្នឹងគាត់ថាធ្វើរបាយការណ៍មកថាកងបោះនេះមិនមែនសញ្ជាតិអាមេរិកទេនៅឆ្នាំ2014ពួកអឺរ៉ុបបានគេបញ្ចេញច្បាប់មួយដែរដូចគ្នាយ៉ាងដែរគេហៅ CRS Corresponding Reporting Standard ដែលមក200ខ្ញុំទោស121ប្រទេសបានទទួលស្គាល់សហការជាមួយគ្នាស្តៀងគ្នានឹងបាតការឡដែរប៉ុន្តែ CRS បើសិនជាយើងបើសិនជាយើងប្រព្រឹត្តបទល្មើសអីមួយដូចជាលួចលុយយើងប្រវាញ់យើងលាក់ឈ្មោះលាក់អីបើគេចាប់បានមានទោសជាប់គុកអត់មានដូចបាតការគាត់គេយក 30% នេះទេឥឡូវវិលមករឿងបើសិនជាខ្មែរយើងតើមានទទួលទរណកម្មរបៀបម៉េចឬមានគ្រោះថ្នាក់របៀបម៉េចនៅច្បាប់អន្តរជាតិការដែលយើងបោះពុំលុយខ្លាំងខ្លាយអាចជាប់ទោសទៅបាន20ឆ្នាំបើសិនជាយើងលាងលុយប្រព័ន្ធថ្នាក់ពោះដូចជា gangster mafia អាចជាប់គុកទៅដល់35ឆ្នាំហើយបើសិនជាប្រជាបើសិនជាប្រទេសអាចទទួលគ្រោះថ្នាក់ដូចជាគេបិទប្រជុំកុំមិនឲ្យប្រើ Federal Reserve មានន័យថាលុយអាមេរិកតាក់ទងនៅ Federal Reserve អត់បានកាលពីថ្ងៃដូចជាខែ9ឆ្នាំនេះ President Trump គាត់កាត់មិនឲ្យIran សំទោសប្រទេសអ៊ីរ៉ង់មិនឲ្យតាក់ទងទំនាក់ទំនងនឹងធនាគាររបស់
Federal Reserve អានឹងជាដូចយើងដឹងស្រាប់ហើយអ្នកទាំងអស់គ្នាបងប្អូនយើងបើសិនជាបងប្អូនខ្មែរយើងបើសិនជាបងប្អូនខ្មែរយើងមានលុយហើយហើយលុយនឹងយើងប្រើបានទៀតបាទខ្ញុំមិនចង់វានេះរឿងវាឆ្ងាយទៀតខ្ញុំអាចចំណាយពេលប្រហែលជាកន្លះម៉ោងទៅម៉ោងទៀតបានទេសូមខ្ញុំសូមសង្ខេបប៉ុណ្្នឹងសិនបើសិនជាបងប្អូនមានកាយសួរសំណល់ខ្ញុំនឹងអាចសួរណាស់ច្រើនប៉ុន្តែមុនខ្ញុំនេះខ្ញុំសូមបញ្ចប់បន្តិចបញ្ហាទាំងអស់នេះបងប្អូនខ្មែរយើងសូមមេត្តាទុកចិត្តថាឧត្តមក្នុងប្រសាមានវិធានការដោះស្រាយអត់មានបញ្ហាទេពីព្រោះយើងប្រុងទៅឈូសចោលរបបនេះសូមអរគុណបាទចា៎អរគុណលោកមីងដែលបានអធិប្បាយយ៉ាងក្បោះក្បាយបំផុតនៅរឿងការលាងលុយក្រពក់គឺជាលុយដុល្លារមិនមែនជាលុយចិនទេដោយលោកមានប្រសាសន៍គឺជាប្រទេសចិនយកលុយដុល្លារមកលាងជាលុយក្រពក់មកលាងនៅក្នុងប្រទេសខ្មែរដោយសារតែប្រទេសខ្មែរជារដ្ឋាភិបាលដែលឥតមានសមត្ថភាពដោយសារតែច្បាប់ពុករលួយដូច្នោះខ្ញុំក៏សូមបង្វែរមីក្រូហ្វូននេះត្រឡប់ទៅអូនណាវ៉ាន់វិញសូមទទួលយកចាស់អរគុណចាអរគុណមីងហើយនឹងអរគុណលោកមនីនិងលោកពូលៀងឡាងដែរដែលជាអមវាគ្មិនទាំងពីរពរប្រធានបတ်ទី1និងប្រធានបတ်ទី2បាទអញ្ចឹងខ្ញុំសូមសួរទៅប្រតិចារព្រះចៅអង្គតើលោកពូមានអ្វីនឹងចូលរួមនឹងប្រធានបទទី1និងប្រធានបទទី2ទេខ្ញុំបើកមីក្រូហ្វូនជូនលោកតាចាលោកតាសូមអញ្ជើញចាបាទណែសូមអរគុណអ្នកស្រីណាវ៉ាន់តាខ្ញុំមកសូមជ័យដល់ជាទីគោរពហើយក៏សូមគោរពលោកឧបការីលោកសុរពេជ្រហើយនឹងលោកស្រីសវណ្ណហូដែលជាភ្នាក់ងារមកដែលជាអ្នកមើលតាមដានការងារអាដាមក្រុមតាផ្នែកជួយខ្មែររបស់ជាតិដើម្បីថាក្នុងការលើកឡើងដើម្បីពយល់ឲ្យបានរីកចម្រើនជាពិសេសក្រុមការងារទាំងអស់ខ្នាលដែលបានមកជួបជុំហើយសូមគោរពដល់បងប្អូនជនរួមជាតិនៅក្នុងស្រុកខ្មែរថ្វាយអង្គមប្រសាងបងប្អូនខ្មែរលើខ្មែរក្រោមជាទីគោរពមតិទី1ដែលចង់ឲ្យបន្ថែមពាក្យពេចន៍ខ្លះដែលអស់លោកបានលើកខ្លះមកហើយអមែងពីរឿងចរាចរលុយអំពីអូរឿងបញ្ហាព្រំដែនឬបញ្ហាទាត់ហ្នឹងណាតែបងប្អូនយើងមានកង្វល់ផ្អើលភ្នាក់ជ្រួលច្បាស់ក្នុងរឿងទាត់ដែលច្រឡាក់មកខាងលិចតបជាតបរបស់គេហៅថារដ្ឋបាលជាតបជាតិសម្រាប់ការពៀបូរណភាពទឹកដីតែតបក្តីទិហេតីក្នុងរដ្ឋបាលបច្ចុប្បន្ននេះដូចជាมันបានការពៀបូរណភាពទឹកដីទេជាកងទ័ពសម្រាប់បង្ការពលរដ្ឋរបស់ខ្លួនឯងចោតចាប់និងប្រកាន់ពីរឿងផ្សេងផ្សេងតែរឿងទឹកដីរឿងប្រទេសជាតិយួនចិន
ឬក៏មានការរំលោភដូចជាមិនបានទៅការពារណាចេះឃើញតែទាហានសប្ថ្ងៃប៉ូលីសសប្ថ្ងៃមន្ត្រីរាជការសប្ថ្ងៃឃើញតែការពារជនដែលឈ្លានពានចិនយួនដែលខុសច្បាប់ហើយនឹងនាយទុនឈ្មោះជួយដូរគ្រឿងញៀនហើយនឹងបំផ្លាញធនធានធម្មជាតិហើយរឿងដែលថាលើកតបនេះសម្រាប់បញ្ញាញហើយនឹងអ្នកដែលប្រឆាំងរដ្ឋាភិបាលដែលថានឹងដូរទៅផ្លាស់របបតួទាំងពីរនេះវាដូចជាបាល់ល្បែងគេលេងបោះទៅបោះមកក្រាន់តែឲ្យពលរដ្ឋខាងក្រៅក៏ជ្រួលច្បាស់ពលរដ្ឋនៅខាងក្នុងជជ្រួលច្បាស់ហ៊ុនសែនក៏គេមានឱកាសដើម្បីដឹកលុយដែលខុសច្បាប់លុយដែលមិនស្របច្បាប់វាចេះតែភួព្រួយលាក់ទៅណាមិនសុខលាក់ទៅណាមិនសុខវាខ្លាចគេដឹងខ្លាចគេឃើញអញ្ចឹងហើយចេះតែបំពេញអាលុយមួយចំនួនយើងលឺហើយដែលបានចេញទៅដល់បារាំងណាបានចេញទៅដល់ប្រទេសស្អីណាទៅចូលសិជាតិយកលុយទៅដាក់នៅអូត្រេសអូទីសណាណាគ្រួសារដែលអ្នកមានមានកូនចៅហ៊ុនសែននិងមន្ត្រីរាជការមួយចំនួនដែលបានលុយដែលបានពីអំពើពុករលួយគ្រប់បែបយ៉ាងក៏បន្តកូនបន្តចៅមកអូស្ត្រាលីមកណាយនេះដើម្បីស្ពាយលុយនោះផងមកទិញដីពេញផ្ទះខ្លះមកខាងសហរដ្ឋអាមេរិកដើរទិញណាដូចជាផាតមិនឬក៏ភារតាមបងប្អូនដែលនៅក្រៅប្រទេសស្ទឹកតែខ្វាយខ្វល់ច្រើនហើយរឿងអាបញ្ហាដែលលុយមិនស្រាប់ក្បាក់ហើយលាក់ប៉ុណ្ណឹងហើយគេចប៉ុណ្ណឹងហើយក៏នៅតែមានពលមានលេចធ្លាយមិនកំបាំងពីភ្នែកលោកស្រាចាមបណ្ឌិតដើមជ្រៃដែលលោកជាអគ្គមានជាការផ្នែកជួយខ្មែរក្នុងលោកជាអ្នកដែលសមាជិកអចិន្ត្រៃយ៍ក្រុមឆាត់ OITC លោកមានសិទ្ធនឹងដឹងរឿងនេះពីពោះសមាជិករបស់លោកនៅពេះពេញពិភពលោកពេះពេញប្រទេសមួយចំនួនអាចនឹងរាយការណ៍អំពីលុយដែលមិនត្រឹមត្រូវដែលមិនស្របបាប់នៅក្នុងទឹកយើងហើយដូច្នេះរឿងលុយវាខុសយ៉ាងម៉េចល្អល្មិចអាក្រក់ម៉េចដូចជាលោកមនីបានលើកមិនអញ្ចឹងលោកយល់អំពីច្បាប់នឹងលោកយល់អំពីលុយកាក់ច្បាប់ទម្លាប់ដែលអ្នកពលរដ្ឋស្លាប់ក្រាប់ទីស្លាប់ក្រាប់មិនស្លាប់ក្រាប់ទៅលើស្រុកយើងអីចឹងដូច្នេះចិនណាឯនឹងរដ្ឋាភិបាលទៅសុំកលុំអីចឹងវាអាចនឹងខុសឈ្មោះប្រទេសខ្មែរហ្នឹងជាចិនរុកជាប្រទេសពុកលួយសុំកលុំនឹងអចិន្ត្រៃយ៍កុម្មុយនីសយកលុយនោះមកបង្កើតបញ្ហាចរាចរណ៍ធ្វើសកម្មភាពជាតិបើគេថាជានយោបាយយកស្រុកខ្មែរទៅជាមូលដ្ឋានមូលដ្ឋានលៀងលុយមូលដ្ឋានបង្កបញ្ហាភារកម្មបង្កបញ្ហាធ្វើបាបខ្មែរសំអុយឈ្មោះខ្មែរដូច្នេះរឿងនេះធ្ងន់ធ្ងរណាស់ទៅអនាគតនេះខ្ញុំក្រំតែលើកអំពីរឿងលុយហើយនឹងរឿងចរាចរណ៍កងទ័ពដែលធ្វើឲ្យពលរដ្ឋយើងជ្រួលច្បល់ណាស់ឃើញសភាពការនេះគឺជារឿងល្បែងឬអ្នកនយោបាយណាស់ប្រជាជននឹងអ្នកនយោបាយកាន់អំណាចតែរឿងផលប្រយោជន៍ជាតិបញ្ហាពិតប្រាកដមិនមានទេដូច្នេះបានជាសះចាបណ្ឌិតដាំជ្រៃនេះលោកយល់ដឹងអីសារលោកមានតួនាទីលោកយល់អំពីនយោបាយពិភពលោកនយោបាយតំបន់នយោបាយអន្តរជាតិ
នយោបាយខ្មែរដែលធ្វើសប្តាហ៍នេះយ៉ាងម៉េចដូច្នេះលោកបរមលោកព្រួយទៅដល់អនាគតកូនចៅខ្មែរប្រទេសយើងបានលោកចេញមកមករៀបចំដើម្បីការពារស្រុកយើងប្រទេសយើងនឹងឲ្យវាមានសិទ្ធិមានសិទ្ធិក្នុងនាមយើងម្ចាស់ទឹកម្ចាស់ដីម្ចាស់ទឹកម្ចាស់ដីអត់ដីអត់ផ្ទះអត់សម្បែងទៅជាអ្នកនៅហាន់ណូយពេកាំងឯណានោះវាទៅជាមានដីមានបន្តិចជួចរាប់ម៉ឺនរាប់ពាន់ហិកតាខាងយ៉ាងអុកអាក់ឃើញមនុស្សទៅមកវាចម្រុះគ្រប់ណាស់តាំងពីអញ្ចឹងក៏មានល្អមានអាក្រក់យូរក៏មានល្អអាក្រក់ឥឡូវយើងអត់ដឹងថាអាណាអាក្រក់ទេវាមកក្លុកពេញប្រទេសយើងទាំងអស់គ្រប់បែបដានដូចយើងដឹងលឺសពថ្ងៃហើយគ្រប់បែបតាហានក៏តាហានខ្លែងខ្លាយអឺតាហានដែលរិច្ឆាក៏រិច្ឆារបៀបអដែងទិញចូលប៉ាន់នោះធ្វើមន្ត្រីរាជការអាច្បាប់ទម្លាប់អីហ្នឹងវាដូចជាហើយតឡាការនោះសជាខ្មៅខ្មៅជាសនេះនេះគេមករំលោភបំពានហើយឃើញតែម្ចាស់ស្រុកមកជាប់គុកហើយរត់ចោលស្រុកឃើញតែអត់ដីអត់ជំរកទៅហ៊ានយើងការពារអាជីវជាតិយើងពេលដើមពីជំនន់ដើមយើងការពារទឹកដីមន្ត្រីរាជការប៉ូលីសទៅហ៊ានការពារពលរដ្ឋអានេះវាទៅជាតែហ៊ានមន្ត្រីរាជការនេះវាមិនការពារដីការពារស្រុកការពារការពារចៅណាការពារនេះជាលៀនពៀនការពារនេះខុសច្បាប់ធ្វើឲ្យកូនចៅអនាគតកូនចៅយើងជាតិយើងនឹងចំណាក់ស្រុកយើងឃើញហើយសប្តាហ៍ថ្ងៃដែលនៅក្រៅប្រទេសអញ្ចឹងមានតែនយោបាយដែលអត់សមត្ថភាពមានតែរដ្ឋាភិបាលដែលអត់សមត្ថភាពដូច្នេះត្រូវតែមានដំណោះស្រាយបានជាមានគោលការណ៍បង្កើតរដ្ឋាភិបាលសាធារណរដ្ឋផ្លាស់ប្រូររបបណាពីរបបអាក្រក់ដាក់របបថ្មីរបបល្អអញ្ចឹងបានជាយើងខ្ញុំក្រុមការងារនេះដែលបានទទួលនៅព័ត៌មានអំពីការលោកណាស់មានមីទវីប្តឹងដល់តវ៉ាទាមទារតាមប្រជាជាតិអន្តរជាតិនេះវាមានសង្ឃឹមក្នុងការតែយើងការពារទឹកដីរបស់យើងបានការពារយើងបានតែចឹងខំផ្សាយនិយាយគិតទៅវាច្រើនណាស់រឿងរ៉ាវបំបីខ្ញុំបងប្អូនកូនក្មួយបើអ្នកស្ដាប់អ្នកយកចិត្តទុកដាក់ពីបញ្ហាជាតិយល់ណាយល់ដឹងថាគោលការណ៍ឆ្នាំបដោះក្រពូតកូនស្រីខ្មែរគោលការណ៍ស្រះចាបណ្ឌិតដែលមានសមត្ថភាពបើណាគោលការណ៍យ៉ាងម៉េចយន្តការផែនការទឹះដៅគឺថាវាប្រសើរណាស់បើតាមដែលយើងខ្ញុំទាំងអស់គ្នាដែលបានណេះគ្រប់គ្រងគោលការណ៍នេះឃើញថាការចម្រើនលូតលាស់ក្នុងផ្លូវដោះស្រាយគឺមានតែក្រុមថ្នាលបដោះក្របួចដឹកនាំដោយលោកដំស្រះចាបណ្ឌិតដំចរិយនេះហើយលោកបានបញ្ចេញចឹងសម្លេងលោកក៏មានណាអំពីក្រុមថ្នាលក៏មានអំពីយន្តការដែលមិនយល់ហើយនេះស្រួលស្ដាប់ទៀតมันបានទៅនិយាយជាភាសាអង់គ្លេសក៏ពាក្យបាក់បធោឲ្យណាជើដល់បងប្អូនកូនគួយជាខ្មែរស្ដាប់មិនបានទេសាមញ្ញសាមញ្ញណាអ្នកផ្កែអង់គ្លេសគេមិនយល់ក៏មានក្រុមការងារនិយាយជាភាសាអង់គ្លេសស្ត្រីបញ្យល់ដល់កូនក្មួយតែកូនចៅបងប្អូនជនរួមជាតិនៅក្រៅដែលថាអូខេលោកភ្លេចខ្មែរយើងទៅស្ដាប់មិនបានមានក្រុមដែលបញ្យល់ជាភាសាអង់គ្លេសហើយក៏មានក្រុមចាស់ទុំជួយបំពេញបន្ថែមដូច្នេះការខំប្រឹងប្រែងរបស់យើងខ្ញុំទាំងអស់គ្នាក្រុមការងារថ្នាលបណ្ដុះក្រពុជខ្មែរគឺថាវាសម្បត្តិណាស់ណាសម្បត្តិណាស់អស់លោកបងប្អូនកូនក្មួយសុំចាប់អារម្មណ៍គិតគូរបើយើងភ័យទៅរឿងប្រទេសជាតិបើយើងចេះតែស្ដាប់គោភ្លៀង
គោឲ្យចាក់ទឹកពងចោលបាត់ភ្លៀងណាចេះតែស្រែកយំស្រចោះត្រឡើងឃើញទីឃើញច្រាប់ហើយណារឿង19ការចូលរបស់អ្នកគណៈបកថាទៅដោះត្រាយទៅផ្លាស់ប្ដូរអាចចូលយ៉ាងម៉េចកើតបងប្អូនកូនគួរឃើញបើសិនជាថាមានអន្តរជាតិគ្រប់គ្រងមែនហែមែនហេតុអីបានថៃនឹងមិនអនុញ្ញាតឲ្យណាឆ្លងកាត់ហេតុអីបានជាមានបញ្ហាណានៅនៃសិង្ហបុរីណាមេបកអដែងនេះគេខាត់ខ្មាស់គេអស់មួយម៉ោងពីរម៉ោងរកិរកុរកេតអាកាសថៃនៅក្នុងស្រុកថៃតាមព្រំដែនកូបលីសរបស់ថៃនឹងគេតាមស៊ូឆែកឆេណែនាំពួកដែលច្រចោះច្រឡងទៅពីក្រៅប្រទេសថាប្រំដង្ហែប្រំជូលថ្ងៃទី9រឿងនឹកគិតទៅវាបានតែជ្រួលច្រោតជ្រួលច្រោតចុះឡើងនឹងវាអត់អាចជាការអីដែលវាថាយើងនឹងតាមសក្តិសក្តិស្រួលខុសអំពីគោលការណ៍របស់ឧត្តមព្រះតាខ្មែរជួយខ្មែរក៏អល់ណាស់ហើយបងប្អូនអត់គ្រោះថ្នាក់ដោះស្រាយតាមច្បាប់ជាតិអន្តរជាតិហើយយើងរស់មានសេរីភាពក្នុងការរួមចំណែកដើម្បីកសាងប្រទេសកសាងស្រុកដោយយុទ្ធសាស្ត្រដោយគោលការណ៍អនិច្ចសូលោកបានបញ្ចេញលុយកប្រកាសតាំងពីមីធីវីលោកមានគ្នាគ្នាពេញពិភពលោកគេស្គាល់លោកដោយសារលោកជាមនុស្សមួយដែលបានបម្រើរដ្ឋាភិបាលដែលគេហៅថារដ្ឋាភិបាលពិភពលោកក្រុម300អានឹងខ្ញុំមិនបាច់ពន្យល់ទេក្រុមតែបង្ហើបតែបន្ថែមពោះបាននិយាយច្រើនណាស់ហ่ะនៅរឿង300 400រឿងឆាត់ OICC រឥងសមត្ថភាពឯកឧត្តមឥឡូវលោកហូតដល់ថាមានផែនការរៀបចំជោគជ័យមានអូពីនៅសិង្ហបុរីមានអូពីនៅប្រាំងបានរៀបចំគេហៅថាដាំបាយប្រសងទុកឥឡូវទិញទៅកប៉ាល់ហោះនិងសម្រាប់ដឹកនាំរបស់ក្រុមការងារគេហៅថាឧត្តមគ្រប់សាដឹកនាំតែនៃរដ្ឋាភិបាលខ្មែរសាធារណរដ្ឋនឹងប្រកាសនឹងចេញមុខពេលការដែលរៀបចំបង្ខ្វះកម្លាំងដើម្បីបង្កើតរដ្ឋាភិបាលក៏លោកមានការត្រៀមពួកបរទេសតែជំនាញដើម្បីយកបំពេញឲ្យកាត់ជារដ្ឋាភិបាលចេញជារូបរាងហើយយកទៅដឹកនាំយកទៅពង្រឹងនៅសក្ដិដើម្បីឲ្យយើងមានមោទនភាពក្នុងនាមយើងជាខ្មែរថាយើងអត់បទបាយហើយយើងមិនបរាជ័យចំពោះសត្រូវដែលចង់រំលាយស្រុកយើងសម្លាប់យើងរាល់ថ្ងៃលើកដូចថាបងប្អូនថាមាននរណាមានតែពីរណាដែលគុំនេះដូចគ្នាណាយួនក៏គុំនេះចិនក៏គុំនេះប្រោះហើយមកដល់គេធ្វើទាស់គ្នាម្ដងគេធ្វើត្រូវគ្នាម្ដងគេអញ្ចឹងបានថាល្បិចគុំនេះដូចលោកបានលើកឲ្យថាណែចិននិងយួនដូចជាឆ្មាសនឆ្មាខ្មៅប៉ុនមិនស៊ីកណ្ដោដូចតែគ្នាវាចង់តាមស្រុកយើងដូចគ្នាទោះបីវាថាវាមានបញ្ហាចិនតែមានបញ្ហាយួនឬក៏ស្តាលីអីណានេះហើយក៏មកអេតអាមេរិកកាំងវាធ្លាប់បោកអាមេរិកកាំងវាធ្លាប់បោកចិនវាថាវាឈ្នះអាមេរិកកាំងវាថាឈ្នះចិនសម្រាប់អាមេរិកកាំងក៏ច្រើនសង្គ្រាមវៀតណាមសម្រាប់តែប្រាំងក៏ច្រើនហើយឥឡូវមកសំតាក់ទងមករអាមេរិកកាំងដើម្បីជួយខ្លាចចិនអានេះជារឿងរបស់វារឿងរបស់គេប៉ុន្តែស្រុកយើងប្រទេសយើងយើងក៏ពុំគិតការពារក្រុមការដឹកនាំរបស់លោកបណ្ឌិតសាចាដាំចេរីដូចនេះសូមបងប្អូនកូនក្មួយទាំងអស់គឺថាត្រូវតែដើរតាមផ្លូវនេះទើបយើងខ្លាំងឆ្នោជោគជ័យយួននឹងចិត្តមិនអាចមើលងាយយើងបានទេព្រោះយើងមានខ្នងបង្អែកបើយើងមេយើងអត់ខ្លាំងណាមេយើងអត់ខ្លាំងគឺថាដូចឡើយតាឈើកន្លងមិនបកែយើងតម្រុយលឿនខំស្រែកខំពីលនេះខំធ្វើល្មិចក៏
អញ្ចឹងបានថាយើងទៅយល់ថាមានគណៈបកណាមួយក្រុមណាមួយដែលអាចមានសមត្ថភាពដោយលោកស្រះចាំបដិបហើយ20បក30បករលីលលត់ជាប់គុករឿងរ៉ាវឥឡូវនេះក៏ក្រឹកក៏ក្រែងចាល់ទូចៃចៅគូអញ្ចឹងនេះគ្រាន់តែលើកជាហេតុផលបន្តិចតួចដើម្បីជាផ្លូវជាពលិទ្ធក្នុងការដែលយើងដោះស្រាយស្រុកយើងគឺថាមានតែផ្លូវនេះមួយទេដែលយើងជោគជ័យហើយត្រៃធ្នូយើងអត់គ្រោះថ្នាក់យើងអត់ស្លាប់ដោយសារលោកបានចងក្រងសព្វនមិត្តដាក់ទូតដើម្បីនឹងធ្វើកិច្ចការនេះហើយក៏បង្ហាញសមត្ថភាពនេះបានឃើញបន្តបន្តហូហែនៅតែថ្ងៃណាដែលយើងណាដើម្បីនឹងទៅដូរផ្លាស់គោលការណ៍យ៉ាងម៉េចបានបង្ហាញច្បាស់គឺថាលើកជាណែរំលឹកឲ្យបំភ្លឺបន្ថែមក្នុងកិច្ចការដែលរំទឹងគ្រប់គ្នាសម័យនេះនៅក្នុងស្រុកថាឲ្យទ្រាំបន្តិចទៅណាគេថាកុំណាគេថាកុំអោយមិនទាន់គេខារ៉ូគេតទីឲ្យវាសុខឲ្យវាស្រួលកុំអោយវាគ្រោះថ្នាក់ព្រោះយើងនៅគ្នាតិចណាខ្មែរកុំអោយវាស្លាប់លោកមានផែនការមានគម្រោងការមានយន្តការឲ្យសូមអរគុណសង្ខេបពាក្យពេចន៍ប៉ុណ្ណឹងចាតួនាទីឲ្យណែបន្តទៀតដើម្បីជួយបំពេញបាទសូមអរគុណគួយនៅបានសូមជួយទៅវិញចាអរគុណលោកតាចាអរគុណអរគុណលោកតាដែលបានចូលរួមដល់ក្បោះក្បាយបាទអញ្ចឹងខ្ញុំសូមអញ្ជើញលោកលោកពូមកហើយលោកពូសូមចូលរួមនឹងប្រធានបទទី1និងទី2ផងលោកពូអូសូមទោសមុននឹងចាប់ផ្ដើមខ្ញុំសួរថាយើងមានអ្នកសម្របសម្រួលណាកម្មវិធីថ្ងៃនេះអឺមីនារីគាត់អ្នកសម្របសម្រួលលោកពូអូគាត់រវល់ហើយចេញទៅបាត់ហើយយ៉ាងម៉េចអូខេមិនបញ្ហាទេខ្ញុំគិតថាថ្ងៃក្រោយជាអ្នកសម្របសម្រួលគឺសម្របសម្រួលអ្នកមិនសម្របសម្រួលគ្មានសិទ្ធិហៅខ្ញុំទេប៉ុន្តែថ្ងៃនេះយើងទៅមុខឲ្យចប់អូខេសូមខ្ញុំមិនលើកពីសំណួរទី1ទេខ្ញុំសូមលើកពីសំណួរទី2តែសំណួរទី2ទេខ្ញុំចង់និយាយពីសំណួរទី1ខ្ញុំបានលើកដៃក្រោយពីបងលៀងឡាងដែរប៉ុន្តែហើយគេមិនឃើញមើលទៅក៏ហួសទៅអាទី2បានន័យទៅវាហួសពីការយល់ដឹងរបស់ខ្ញុំខ្ញុំមិនអាចលូកលាន់ទេប៉ុន្តែក៏ក្មួយមនីគាត់បានលើកឡើងនឹងក្បោះក្បាយដែរបើតាមចំយល់ហាក់ដូចជាវាចាំត្រូវហើយនេះអូខេអញ្ចឹងខ្ញុំសូមចូលរួមបំពេញបន្ថែមក្នុងសំណួរទី1អូខេចំណុចទី1វាតកតងនឹងរដ្ឋាភិបាលដែលគេបានចាប់ទាស់នៅភាគផ្លិចឬតាមព្រំដែនធ្វើឲ្យអូខេដល់ណាតើប្រជាពលរដ្ឋអីចឹងទៅហោហែមកសួរថាឲ្យសំណុចគេឆ្ងល់គេមានចម្ងល់ថារដ្ឋាភិបាលកំពុងធ្វើសង្គ្រាមប្រឆាំងនៅប្រទេសណាហើយបើមានព្រឹត្តិការណ៍បែបអញ្ចឹងតើឧត្តមសាខាជួយខ្មែររំដោះជាតិយើងនេះយល់យ៉ាងណាដែរមានទស្សនៈយ៉ាងណាដែរទស្សនៈបានន័យថាការយល់ដឹងមើលឃើញយ៉ាងណាដែរអញ្ចឹងទៅអូខេអ្នកសួរយើងត្រូវហើយហើយយើងមានសិទ្ធិក្នុងការឆ្លើយតបប៉ុន្តែយើងឆ្លើយតបឲ្យនៅចំកណ្ដាលព្រោះយើងមិនមែនជាគណៈបកនយោបាយទេបញ្ហាដែលកើតមានឡើងរវាងអ្នកនយោបាយនិងអ្នកនយោបាយអ្នកនយោបាយក្រៅស្រុកនិងអ្នកនយោបាយក្នុងស្រុកអញ្ចឹងយើងត្រូវសិក្សាពីដើមទីមកសិនមូលហេតុនេះបានជាគេលើកតបមកជាគេចំណេញយ៉ាងណាអានេះនយោបាយក្រៅស្រុកវាប្រកាសទៅចាប់ចងគេវាបំផុសតាហ៊ាននៅក្នុងស្រុកឲ្យប្រឆាំងជាមួយមេការរបស់គេនេះជារឿងដែលគេប្រង់ប្រយ័ត្នសូម្បីតែខ្ញុំមកបើអ្នកឯងប្រកាសថាអ្នកឯងមករួចផ្ទះខ្ញុំខ្ញុំត្រូវរងនយោបាយការពារផ្ទះខ្ញុំ
អញ្ចឹងនេះយើងជាអ្នកនៅកណ្ដាលកំកាំងជើងខាងណាខាងណាអានោះវាអាក្រក់វាអាក្រក់ហើយប៉ុន្តែយើងនៅប្រហោក្នុងកម្រិតណាដែរអ្នកប្រឆាំងនេះដែលយើងប្រើភាសាអញ្ចឹងយើងចង់សម្រាប់គេគឺត្រូវការទាខ្លួនយើងនិយាយយុទ្ធធម៌មិនមែនកាំងជើងអាហាមោកទេបើខ្ញុំនៅខាងក្នុងក៏ខ្ញុំត្រូវការភាអញ្ចឹងដូចគ្នាគេសួរការពារគេលើកត្រកឹកក្រែងមែនតើគេបានចាប់អាណាមួយដាក់គុកមានគេបាញ់សម្រាប់អាណាមួយនៅគេចាំមើលមុខអាអ្នកប្រកាសដែលទៅចាប់គេនោះដែរដូច្នេះអត់មានរឿងសាភាក់អើទេវាជារឿងត្រឹមត្រូវរបស់គេនេះយើងនៅកណ្ដាលយើងជាចលនាបដិវត្តយើងដោះសម្អាតអាគណៈបណ្ណាក៏ដោះយើងដោះចោលទាំងអស់អត់មានកាំងជើងអាខាងណាខាងណានិយាយតែពីខុសគេមិនត្រូវសំរុំមិនសំរុំតោះអង្គដែលយើងមហាអីគណៈបាក់ក្នុងស្រុកក៏ដោយក្រៅស្រុកក៏មានប្រជាប្រដ្ឋគ្រប់គ្រងយើងជាតែកោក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 បោកបោកដូចនៅក្នុងរុនបោកតែប្រជាប្រដ្ឋខ្មែរដែលគ្នាកើតមកមិនទាន់ដឹងក្តីមិនទាន់យល់ខុសត្រូវនោះហើយរស់តាមរយៈអាជីពនយោបាយបោកអញ្ចឹងទៅតែបញ្ហាកើតមានឡើងណាប្រហែលប្រហែលប្រជាប្រដ្ឋអាចចំណុចអន់នឹងហើយដែលយើងងំគ្នាបង្កើតជាចលនាបដិវត្តតាមជាអដំភាសាខ្មែរជួយខ្មែររំដោះជាតិបោកពួកអស់នឹងចោលអស់បានដោះស្រាយប្រទេសយើងបានបើវាលេងតាប៉ាហ៊ីវាលេងតាល្ខោនជាមួយគ្នាអញ្ចឹងអានេះចំណុចមួយដែលខ្ញុំនិយាយថាការដែលគេលើកធ្វើមកហ្នឹងណាវាមិនខុសបើគេទេកុំភ្ញាក់អើក៏ប៉ុន្តែការដែលគេធ្វើនេះបើយើងគិតថាពួកវាបាននាំគ្នាលេងល្ខោនខ្ញុំចោទថាវាលេងល្ខោនច្រើនជាងព្រោះមិនដែរអាទៅចាប់គេទៅលួចគេហើយប្រាក់ម្ចាស់ផ្ទះអញទៅលួចអីបានហើយថ្ងៃហ្នឹងអញទៅចាប់ហើយថ្ងៃហ្នឹងវាមិនដែរមានអាខាងក្នុងហែងចូលមកអញបាញ់ហើយដើម្បីឲ្យអានោះគុំចូលមកអញ្ចឹងទៅលើកទោះហើយគុំចូលមកអញបាញ់គឺអញថាមិនអញធ្វើអញ្ចឹងបាននេះបើនៅលើគោកពេកអញ្ចឹងរឿងអស់នេះដោយប្រូនលៀងណាងក៏មានប្រសាសន៍អញ្ចឹងជារឿងល្ខោនរបស់ពួកវាដែលខ្ញុំមានជំនឿទៅលើអញ្ចឹងច្រើនគ្រប់ត្រួតជំនឿគំនិតបងណែលៀងឡើងមិញហ្នឹងយើងបានដំណឹងពី3 4ខែមុនយើងឮថារដ្ឋាភិបាលមកប្រកាសជាផ្លូវការវាមានការដឹកសម្រាមចូលនៅកំពង់សោមទាំង container ទាំង container ច្រើន container គេនិយាយថាដូចជាង80 container អញ្ចឹងដែរប៉ុន្តែគេបើកថា container មួយនេះឲ្យយើងឃើញថាជា container ហ្នឹងសម្រាមផ្លាស្ទិកហើយចុះ the rest as a container same same this aid on អានឹងគឺដុល្លារមិញនេះអញ្ចឹងដើម្បីគេដឹងថាយើងដឹងហើយសូមឲ្យដែរបើក container ទាំងអស់មើលយើងមិនទាន់បើកផងដើម្បីកុំឲ្យយើងបើកអញ្ចឹងគេបង្កើតព្រឹត្តិការណ៍នេះសិនឲ្យយើងនាំគ្នាបែរមកមើលព្រំដែនខ្មែរថៃដើម្បីគឺចាត់ចែងអានោះមូឯងខ្វល់ខខខទៅតាមប្រតិទិនមួយមួយក្នុងតំបន់នៃរដ្ឋអំណាចរបស់គេឬក៏ចូលធនាគារផ្សេងផ្សេងមកលាក់បាក់អស់លីនេះជាល្បិចរបស់ពួកកុំមុយនេះជាពិសេសអាមោករៀនសូត្រច្បាស់លាស់ណាស់រឿងអស់ហ្នឹងហើយរឿងអស់នេះណាមានតែក្មេងវត្តទេដែលតាមដានអាក្មេងវត្តហ្នឹងបានក្រៅពីក្មេងវត្តគ្មានតាមដានអាហ្នឹងឃើញទេហើយអ្វីដែលឃើញបើយើងនិយាយអគ្គបញ្ជាការនៃឧត្តមហ៊ុនសែនខ្មែរជួយខ្មែរដំណោះជាតិហើយឧត្តមសាសនាចារបណ្ឌិតដាំឆារីគាត់មានកំណើតពីកូនអ្នកស្រែអាកចាស់មកហើយនេះមិនមានកំណើតពីកូនអ្នកស្រែហើយជាក្មេងវត្តទៀតអាមូក៏ចឹងដូចគ្នាអញ្ចឹងវាអត់អាចរួចពីយើងទេអ្នកឯងក៏បកកែដោយព័ត៌មានមួយដែលឧត្តមភាសាខ្មែរជួយខ្មែររំដោះជាតិបានបញ្ជូនប្រាប់យើងគឺថា
ចិនបានដឹកលុយដុល្លារចូលមកលាក់នៅប្រទេសកម្ពុជាច្រើនណាស់ទាំង container container តាក់ទងនិងសំរាមក្នុង container នៅកំពង់សោមនេះដែលយើងបានទទួលពីលើមកហើយអធិរាជសាខាខ្មែររបស់ជាតិបានបញ្ជូនមកឲ្យយើងណាគឺអធិរាជកម្មចារីគាត់ជាមេបញ្ជាការផ្នែកមួយនៃអង្គការ CIA នេះជាអ្នកយកព័ត៌មានសង្កាត់ចារកិច្ចចារកម្មឧទាហរណ៍អញ្ចឹងចុះដូច្នេះគឺអត់មានហក់រួចទេប៉ុន្តែការិយាល័យ OR អូខេមកលាក់នៅប្រទេសកម្ពុជាច្រើនណាស់ទាំង container ប៉ុន្តែការិយាល័យ ORTC យើងដឹងហើយយើងនិយាយទៀត OITC បានន័យថាជាស្ថាប័នគ្រប់គ្រងសកលសម្បត្តិពិភពលោករបស់រដ្ឋបាលស្រមោល800ដែលមានឯកឧត្តមសាស្ត្រាចារ្យបណ្ឌិតដាំឆារីជាប្រធានអចិន្ត្រៃយ៍នៃការិយាល័យនេះនេះបានចាត់វិធានការតាមដានរកឃើញច្បាស់លាស់នៅទីកន្លែងលាក់ទុកលុយកាក់ហ្នឹងណានៅលើទឹកដីកម្ពុជាតាក់ទងទៅនឹងសំណួរហ៊ុនសែនចិនបានដឹកដឹងថាភ្នាក់ងារសង្កាត់ក្រមការគ្រប់គ្រងរបស់ឯកឧត្តមសាស្ត្រាចារ្យបណ្ឌិតដាំឆារីបានស្រាវជ្រាវរកឃើញកន្លែងលាក់លៀមប្រាក់អស់ទាំងនោះក៏ពួកគេបានរៀបចំបង្កើតព្រឹត្តិការណ៍អាប្រតិការនៅព្រំដែនដែលយើងកំពុងនិយាយគ្នាមិញហ្នឹងគេលើកតាហ៊ានលើកអីមកឲ្យយើងពិភពលោកផ្ដោតអារម្មណ៍ទៅមើលថាអាប្រតិការមិនសល់មិញសំងៃហ្នឹងទេបញ្ហាខំនៅលើហ្នឹងដឹកចេញចោលហលីងហ្នឹងយកដាក់ណាខ្លះទេមានណាមើលខ្មែរហ្នឹងក៏អត់មើលដែរនេះជាល្បិចរបស់ពួកកុម្មុយនីយើងតាមដានដល់អាហ្នឹងក្រមការគ្រប់គ្រងរបស់អាអាដាមក្រមការគ្រប់គ្រងរបស់អាអាដាមតាមចាំរដ្ឋនាមឆារីបានស្រាវជ្រាវរកឃើញគ្រប់ទីកន្លែងលាក់លៀមប្រាក់ទាំងអស់នេះក៏ពួកគេបានរៀបចំអង្គការព្រឹត្តិការណ៍ឌឺដងឆ្លើយឆ្លងឯងអញកំហកកំហែងគំរាមចាប់ចងបាញ់ទម្លាយប្រហោងគូដែលបង្កើតមានឡើងនេះវាសោះឌឺដងអ្នកគ្នាណាដូចយើងទៅមើលលខោនអាមួយទៅគូមុខយះអាមួយទៅគូមុខស្ដាច់អាវៀងណនបើកទៅវាច្បាំងគ្នាមកប្រាវចប់ទៅបើកវៀងណនទៅវិញទៅវាជុលកែវគ្នាបានគិតថាវាជាលក្ខោនមិនឃើញវាឌឺដងដាក់គ្នាទេដូចខ្ញុំរៀបរាប់មិញហ្នឹងយើងជាអ្នកនៅកណ្ដាលយើងតាមតាមរឿងហ្នឹងឲ្យជាប់ហើយយល់ឲ្យជ្រៅគិតឲ្យជ្រៅកុំគិតលេងលេងដោយតែខ្មែរយើងបានដឹងឮនិងឃើញទាំងអស់គ្នាហើយអ្វីដែលបង្កើតមានឡើងកន្លះខែឬមួយខែកន្លងទៅនេះមួយខាងក្រៅប្រកាសប្រមូលកម្លាំងទៅចាប់ចងរីឯពីខាងក្នុងនោះរៀបចំប្រដាប់អាវុធយ៉ាងក៏គិតក៏គេងដើម្បីធ្វើការកំទេចក្នុងនៃការពីអំណាចរបស់រដ្ឋាភិបាលគឺវាសំរុំមកគេនេះបើឯងប្រកាសអញក៏អត់រវល់ហើយគេអត់រវល់មែនពីដើមមកគេមានដែរបានលើកទៅគិតក្រែងហ្នឹងណាគេលើកដោយសារថាខាងក្រៅនោះប្រកាសទៅរកចាប់ចងគេនេះយើងនិយាយយុទ្ធធម៌មិនកាន់ជើងខាងណាណាព្រោះយើងនៅកណ្ដាលយើងជាចលនាមួយអាឯងទាំងពីរហ្នឹងអញនឹងកុំចាប់ចោលមិនតែមកឯងទេអាមួយនៅលើកំពូលនោះក៏ទៅដែរគាត់ដេស៊ីអមែនគិតគូទេនិយាយដែរខាងហ្នឹងហ្នឹងនិយាយហើយអូខេទាំងអស់នេះជាយុទ្ធសាស្ត្រមួយនៅក្នុងការបង្កើនអារម្មណ៍របស់ពលរដ្ឋខ្មែរឲ្យមានការចាប់អារម្មណ៍ក្នុងការដឹកជញ្ជូនផ្លាស់ប្ដូរទីកន្លែងលក្ខណៈទាំងនោះទៅទីផ្សេងតែប៉ុណ្ណោះអូខេតាក់ទងនឹងក្មួយមនីសិញពីយុគមិញណាដែលបានលើកឡើងពីសំណាងណាអាហ្នឹងក្រៅប្រធានបទនេះណាអូខេមិញនឹងឆ្លើយរួចហើយពីតកតងនឹងសំណួរទី1បាននេះជាលខោនដែលគេធ្វើទេអញ្ចឹងយើងជាខ្មែរនឹងត្រូវយល់ដឹងបែបហ្នឹងយកមកសិក្សា
ខ្ញុំនិយាយមិនមែនខ្ញុំនិយាយថាវាត្រឹមត្រូវទេឲ្យយកទៅពិចារណាគិតទាំងអស់គ្នាទៅចាំមើលអាចចុះទៅវាចុះដល់ណាហើយអាខាងនោះវាបាញ់សម្រាប់អាណាខ្លះបាននេះវាជាខ្យល់ទាំងអស់ហ្នឹងឯងអូខេឥឡូវត្រឡប់ទៅរឿងក្រៅផ្លូវការបន្តិចនិយាយមិញខ្ញុំចង់និយាយដែរក៏ប៉ុន្តែមនុស្សវាច្រើនពេកទៅម្នាក់ម្នាក់អ្នកខ្លះ30 40នាទីក៏មានដែរអូខេខ្ញុំមិនស្រួលខ្លួនផងអញ្ជើញមកសេរីចុះក៏អង្គុយមើលទៅតើតើនៅក្នុងមនីដែលបានលើកឡើងពីសំណាងរបស់មនុស្សដែលគាត់និយាយយុគមិញហ្នឹងបានលើកតាក់ទងអធិរាជភាសាខ្មែរជឿខ្មែររំដោះជាតិបានចេញមុខឡើងអស់រយៈកាលមួយឆ្នាំហើយក្នុងគោលការណ៍មួយផ្លាស់ប្ដូររបបដឹកនាំរបបដឹកនាំប្រទេសហ្នឹងពីរាជានិយមឬក៏បែបណាទៅឲ្យទៅជាសាធារណរដ្ឋយើងមានលទ្ធភាពគ្រប់គ្រាន់ដោយបងប្អូនសេងឡងលើកឡើងមិញយើងមានអីទាំងអស់អត់មានប្របាក់ទៅសុំលុយបងប្អូនណាទេធំបំផុតសុំឲ្យតែបងប្អូនហ្នឹងយកពេលវេលាយល់ដឹងពិចារណាយល់ដឹងឲ្យច្បាស់ថាតើយើងធ្វើនឹងត្រឹមត្រូវគួរមានជំនឿទេបើមានជំនឿហើយបានន័យថាសំណាងអ្នកឯងមានហើយប៉ុន្តែសំណាងហ្នឹងវាតោះមានគំនិតផងព្រោះជួនកាលយើងដេកទៅយល់សក់នេះឃើញល្អមានសំណាងយកមករៀលទៅទិញឆ្នោតអីណែស្អីស្អីឆ្នោតសប្តាហ៍ថ្ងៃនេះអានេះ power bomb នេះត្រូវ350លានក៏តែមានមកដល់អាគុតវាជាសំណាងប៉ិនសួរថាមានមធ្យោបាយការពារ360លានដូចនេះ power bomb នេះបើយើងអត់គំនិតវារលាយទៅវិញអស់អញ្ចឹងអារឿងនេះបើរឿងគិតពីទេជាតិយើងដើរតាមគណៈតនយោបាយវារាប់សិបឆ្នាំមកហើយអត់បានស្អីទេឥឡូវមានរូបរាងមួយកើតមានឡើងគឺចលនាបដិវត្តរបស់អង្គភាសាខ្មែរជួយខ្មែរដំណោះជាតិអ្នកឯងគួរទទួលយកសំណាងនឹងទេដើម្បីឲ្យមានសំណាងអ្នកឯងត្រូវមានកម្រិតស្រាវជ្រាវហើយធ្វើការយល់ដឹងឲ្យច្បាស់រួមចំណែកជាមួយគ្នាយើងទៅយកប្រទេសយើងមកវិញឃើញទេអានេះខ្ញុំសុំប្រថាំតែប៉ុណ្្នឹងទេឲ្យយល់ថាមានសំណួរសួរច្រើនណាស់មកអញ្ចេះមកអញ្ចោះមកអញ្ចេះមកខ្ញុំថាចောက်មានពេលឆ្លើយទេបើអ្នកឯង20 30ឆ្នាំហើយនៅមិនអស់ចិត្តទៀតអញ្ជើញទៅទៅហើយបើថាមកសួរខ្ញុំបែបហ្នឹងខ្ញុំឆ្លើយមកលៀនមនុស្សវាជុះថ្មិចខ្ញុំអស់ឃើញកោខ្យល់កំហត់ងើបហោះតែឃើញដោយសារតែម្ដងសម្បានដេកបានពួនអ្នកឯងខលមកគ្រប់គ្នាហ្នឹងដូច្នេះខ្ញុំឲ្យសំណាងហើយអ្នកឯងរកអីណែស្អីគំនិតគិតខ្លួនឯងទៅពពិភពលោកឥឡូវនេះវាជឿនលឿនណាស់ live show មួយថ្ងៃពីរពីរដងថ្ងៃសុខនិងថ្ងៃសៅរ៍ស្ដាប់ទៅយកទៅពិចារណាទៅឆ្ងល់អី comment សួរមកនេះនឹងឆ្លើយជូនឆ្លើយក្មួយឯងមួយទៅវាបាន100 10000អ្នកស្ដាប់តែបើក្មួយឯងឆ្លើយសួរមកតាមទូរស័ព្ទបានដឹងក្មួយឯងមួយហ្នឹងហើយមិនមែនដឹងនឹងហើយបានយកពេលមកដូចមកសួរខ្ញុំទេយកទៅក៏វែងចោលហ្នឹងហើយហើយស្អីឡើងខាងស្អីទម្លាយអត់មានអីធ្វើសួរខ្ញុំទៀតខ្ញុំធ្វើការមួយអាទិត្យនេះឡើង8ថ្ងៃ9ថ្ងៃនេះមិញតែខ្ញុំលេតមិញសារទូរស័ព្ទពីអូស្ត្រាលីដែរជួបជុំគ្នា4 5 6នាក់មកសួរខ្ញុំខ្ញុំថាសួរម្ដងមួយឲ្យហើយមកមានប្រមាណសំណួរខ្ញុំឆ្លើយទៅឲ្យទាំង6សំណួរហ្នឹងដូចសេមថែមកដល់បីចំណេញទៀតខ្ញុំដល់ម៉ោងឥឡូវនេះនិយាយឲ្យការពិតអញ្ចឹងទាំងអស់គ្នាអ្វីដែលយើងធ្វើការបើខ្ញុំធ្វើការអីមួយទៅវាខុសវាខ្វះវាលើសវាលួចអូខេជួយណែនាំខ្ញុំផងប៉ុន្តែអ្វីដែលក្មួយក្មួយបងប្អូនធ្វើមិនត្រូវឲ្យសិទ្ធិក្នុងការឲ្យខ្ញុំណែនាំវិញផងអូខេអរគុណចឹងនេះលេខអរគុណលោកពូលោកពូថ្ងៃហ្នឹងដូចមិនសូវស្រួលខ្លួន
តាមមិញណាបាទតាមសាមមិញយ៉ាងអត់អីទេចាអឺឃើញកុសខ្យល់ឡើងចំពេញខ្លួនហើយក៏អស់កម្លាំងដែរអឺខ្ញុំយល់បាទអញ្ចឹងខ្ញុំក៏អឺសូមជម្រាបសួរទៅអឺលោកចក្រភពនិងអឺបងលៀកតើមានចង់ចូលរួមទេបាទសិនចង់ចូលរួមសូមជួយអឺលើកដៃបើមិនចូលរួមទេខ្ញុំនឹងបញ្ជូនទៅវិលគ្មានដតីចាអឺមានចង់ចូលរួមប្រធានបတ်ទី1និងទី2ទេចាโอเคโอเคបងរីសូមអញ្ជើញចាបាទសូមអរគុណបងស្រីណាវ៉ាន់បានចាអរគុណខ្ញុំបានស្ដាប់លោកប្រតិចារមហឺនបានបកស្រាយនិងលោកប្រតិចារលៀងឡាងបាទខ្ញុំស្ដាប់ទៅឃើញជាការពិតមែនជាឆាកនយោបាយបោកប្រាស់បាទជាលបែងនយោបាយរបស់ពួកក្បត់ជាតិបាទមានតួអង្គ3បាទក្រមរាជានិយមក្បត់ជាតិមានម្ដាយនិងកូននៅក្នុងវាំងហ្នឹង1ហើយនឹងអាយ៉ងហ៊ុនសែន2ហើយនឹងមួយទៀតនៅប្រទេសបារាំងបាទគេចូលទៅហ្នឹងមើលកើតថានៅក្នុងប្រទេសខ្មែរយើងថាច្រឡាត់តបអញ្ចឹងទេនេះគេចូលទៅចាប់ដោយលោកពូមហឺតបានបកស្រាយមិញហ្នឹងបាទខ្ញុំស្ដាប់មើលទៅដោយអត់មានអីសង្គ្រាមអីណាកើតឡើងទេគឺការក្រណតែធ្វើហ្នឹងដើម្បីបំភាន់ការដែលពួកក្បត់ជាតិពុករលួយនៅក្នុងពេញប្រទេសខ្មែរយើងហ្នឹងបាទដែលការពិតអត់មានអីគ្មានប្រយោជន៍អីតតសោះកន្លែងនេះខ្ញុំស្ដាប់មើលទៅអត់មានសង្គ្រាមអីណាកើតឡើងទេគឺការធ្វើបដិទ្ធឡើងហ្នឹងជារបស់ពួកក្បត់ជាតិទាំង3ក្រុមហ្នឹងបាទខ្ញុំនិយាយទាំង3ក្រុមហ្នឹងទាំង3អ្នកហ្នឹងបរោយទៅបង្កើតចលាចលពេញប្រទេសខ្មែរយើងហើយទី2អារឿងថាលើកបងប្រុសបងមនីនោះបានបកស្រាយហើយពីរឿងការលៀងលួយកខ្វក់ហ្នឹងគឺយើងឃើញថាប្រទេសខ្មែរយើងហ្នឹងគឺជាប់លេខមកលៀងលួយខ្វក់ហ្នឹងហើយមិនថាយកមកពង្រីកខាងសេដ្ឋកិច្ចឬមួយប្រជាជនខ្មែរយើងឲ្យមានការរីកចម្រើនគឺអត់មានទេមានតែការកើតទុកបាទដូច្នេះដែលលួយខ្វក់ហ្នឹងលួយខ្វែងខ្លាយហ្នឹងយកមកលៀងទិញដីទៅថាទិញដីប្រជាជនខ្មែរយើងគ្រប់ទីកន្លែងដីឡើងថ្លៃមិនធ្លាប់មានដីឡើងថ្លៃដល់ថ្នាក់ហ្នឹងដូច្នេះមានន័យថាពួកគេទិញយកមកក្នុងការឆ្លៀនពៀនលេបទឹកដីខ្មែរយើងបំបត្តិពូជសាសន៍ខ្មែរយើងដែលមានចិនយួននឹងឲ្យចូលមកដែលមានអាយ៉ងហ៊ុនសែននៅការពារនៅក្នុងប្រទេសខ្មែរយើងនឹងខ្ញុំទៅនេះជាកំណត់ខ្ញុំមើលឃើញតាមការដែលខ្ញុំគិតបាទហើយខ្ញុំបាទមានតែយោបល់ត្រឹមប៉ុណ្ណឹងទេហើយសូមអរគុណជូននីតិនេះទៅបងស្រីណាវ៉ាន់វិញសូមអរគុណបាទចាអរគុណបងអឺលោកចក្រភពចង់ចូលរួមទេចាបាទអរគុណអ្នកស្រីណាវ៉ាន់បាទចាអរគុណបាទជាបឋមសូមគោរពឯកឧត្តមសាស្ត្រាចារ្យបណ្ឌិតដាំចរីប្រធានឧត្តមពង្សាខ្មែរជួយខ្មែរមនុស្សជាតិទីគោរពដល់គូពោះបាទសូមគោរពលោកព្រឹទ្ធាចារ្យនិងបងប្អូនវិក្កមនៅក្នុងកម្មវិធី Live Show ទំនួចម្លើយថ្ងៃនេះបាទដើម្បីចូលរួមក្នុងកម្មវិធីប្រធានបទបាទអំពីបញ្ហាដែលរាជរដ្ឋាភិបាលអាយ៉ងដែលមានបំណងប្រឌិតរឿងធ្វើជាឆាកល្ខោនដែលបងប្អូនជនរួមជាតិដឹងគ្រប់គ្នាហើយយ៉ាងណាមិញជាក់ស្ដែងដោយ
លោកបងប្រតិចារទាំងអស់ក្តីដែលបកស្រាយទាំងក្បោះក្បាយបំភ្លឺជនរួមជាតិដើម្បីជាការតាមដានយល់ដឹងទាំងអស់គ្នានិងអស់លោកដែលបានបកស្រាយនោះគឺត្រឹមត្រូវល្អណាស់ចឹងហើយខ្ញុំគាន់ថាមានជាគំនិតខ្លះដើម្បីបញ្ញាក់អារម្មណ៍បងប្អូនជនរួមជាតិកុំឲ្យថាខ្ញុំនឹងមកចូលរួមនេះគ្មានគំនិតគ្មានយោបល់អីនឹងជួយដាស់អារម្មណ៍គាត់ចឹងហើយខ្ញុំជាកូនខ្មែរម្នាក់ពួកខ្ញុំបានយល់ដឹងអំពីរបបនយោបាយនៃអស់លោកដែលកំពុងតែធ្វើសពថ្ងៃនេះចឹងហើយបានខ្ញុំតែងតែជម្រាបទៅបងប្អូនជនរួមជាតិឲ្យបានជ្រាបឲ្យបានយល់ឲ្យបានដឹងថាអ្វីទៅរបបនយោបាយគេធ្វើរាល់ថ្ងៃនេះដើម្បីអ្វីបាទអានឹងយើងត្រូវតែតាមដានឲ្យបានស៊ីជម្រៅឲ្យបានយល់ដឹងតែកណាយើងមិនយល់ដឹងអំពីរបបអ្នកធ្វើនយោបាយទេយើងចេះតែទៅតាមគេប៉ាណាប៉ាណីវាអាចប៉ះពាល់ដល់អាយុជីវិតដល់បងប្អូនជនរួមជាតិក្នុងស្រុកក្តីឬក៏អាចបាត់បង់ទឹកដីក៏មានដែរកន្លែងនេះចឹងហើយបានសូមឲ្យអស់លោកបងប្អូនប្រជាពលរដ្ឋខ្មែរដែលសពថ្ងៃដែលបានឈឺចាប់រឿងបញ្ហាទឹកដីប្រទេសជាតិដែលជាឆាកល្ខោនគឺកំពុងលេងរាល់ថ្ងៃនេះយើងមើលឃើញអស់ហើយបាទហើយកុំឲ្យថាឃើញថ្នាលបណ្ដុះគ្រាប់ពូជស្រែខ្មែរចេញរៀងរាល់សប្ដាហ៍មួយសប្ដាហ៍ពីរដងនេះថាជាការលេងសើចជាការលំអតាមបណ្ដាញសង្គម Facebook កុំយល់ច្រឡំបែបនេះបាទចឹងហើយសូមឲ្យអស់លោកបងប្អូនជនរួមជាតិដែលមានមនសិការទឹកចិត្តស្នេហាជាតិឈឺចាប់រឿងប្រទេសជាតិនឹងគួរតែធ្វើយ៉ាងណាចូលរួមតាមដានទាំងអស់គ្នាក្នុងកិច្ចការងារក្រមថ្នាលមនុស្សប្រពូស្រែខ្មែរដែលបានផ្សព្វផ្សាយចែកចាយជាព័ត៌មានដាស់តឿននេះផ្ដល់ជាដំណឹងនេះដើម្បីធ្វើកិច្ចការងារអ្វីមួយរឿងប្រទេសជាតិយើងទាំងអស់គ្នានេះឯងបាទអញ្ចឹងហើយដូចយ៉ាងណាមិញដូចខាងក្រុមការងាររបស់យើងខ្ញុំបានទទួលផ្នែកកញ្ញាបញ្ហារឿងលុយខ្មៅបាទដែលមកដល់មកលៀងនៅលើស្រុកខ្មែរយើងហ្នឹងបងប្អូនជនរួមជាតិប្រហែលជាបានយល់ដឹងហើយបាទសិតតែបងប្អូនខាងវិក្កមិនគាត់បានបំភ្លឺយ៉ាងក្បោះក្បាយបាទអញ្ចឹងហើយបងប្អូនខ្ញុំគិតថាប្រហែលជាយល់កាន់តែស៊ីជម្រៅហើយទំបីតែថ្នាលបណ្ដុះគ្រាប់ពូជស្រែខ្មែរក៏បានផ្សព្វផ្សាយចែកចាយសម្បើមណាស់បាទដើម្បីជាការដាស់តឿនក្រើនរំលឹកដល់បងប្អូនក្រែងលោបងប្អូនបាត់ស្មារតីទៅជឿជាក់ជាមួយគណៈបកឬក៏ក្រុមអាយ៉ងនោះធ្វើឲ្យបងប្អូននឹងអាចមានបញ្ហាចឹងហើយបានថាខ្ញុំគាត់តែមានយោបល់និងគំនិតខ្លះដើម្បីចូលរួមដាស់សតិបងប្អូនដើម្បីជាការចែករំលែកបាទចែករំលែកអ្វីដែលខ្ញុំបានសិក្សារៀនសូត្របាទតែប៉ុណ្្នឹងទេបាទខ្ញុំអត់មានអីទេព្រោះណាសូមអរគុណអ្នកស្រីនវ៉ាន់បាទចាអរគុណលោកចក្រភពចាអឺមខ្ញុំក៏សូម recap បន្តិចបន្តួចដែរពីរឿងប្រធានបទទី1និងទី2ប្រធានបទទី1ដូចជាព្រឹទ្ធាចារ្យមកហឺននិងព្រឹទ្ធាចារ្យអមនាងឡាងក៏មានប្រសាសន៍ហ្នឹងគឺត្រឹមត្រូវហើយគឺជាលក្ខខណ្ឌរបស់អមគណៈបកទេ
អឺបើតាមខ្ញុំយល់គឺជាឆ្មាខ្មៅនិងឆ្មាសអាពីរហ្នឹងវាស៊ីកដៅដូចគ្នាវាយកទុកស្រុកខ្មែរយើងហ្នឹងជាកដៅមួយដែលវាដល់មានវាស្រួលស៊ីហើយអឺអ្នកដែលមួយគឺកដៅក្រៅស្រុកមួយគឺកដៅក្នុងស្រុកលេងលខោនឲ្យខ្មែរនឹងវងវែងអ្នកខ្លះអត់ទាំងបាយអត់ទាំងទឹកនៅជាដែនចាំលោកប្រធានតែលោកប្រធានឡាយទៅថេងហ្គោនៅបរាំងឬក៏នៅកន្លែងផ្សេងអញ្ចឹងទៅអាហ្នឹងគឺបើយើងនិយាយទៅអណិតណាអណិតខ្មែរយើងដែលស្នេហាជាតិគាត់ចំណាយលុយខ្លួនឯងគាត់សុខចិត្តអត់បាយអត់ទឹកតើអង្គុយចាំលោកប្រធាននៅតាមជាដែនឯលោកប្រធាននោះកំពុងកថាញ់ហោជាមួយនឹងប្រពន្ធនៅណានោះផ្សេងអញ្ចឹងទៅអានឹងគឺជាអឺលបបាយនយោបាយដោយថោកទាបបំផុតដែលខ្ញុំមិនអាចទទួលយកបានចា៎នឹងប្រធានបတ်ទី1ចំណាយប្រធានបတ်ទី2ប្រឿងលៀងលុយកខ្វក់អាបងមនីគាត់បានមានប្រសាសន៍គ្រប់គ្រាន់ហើយខ្ញុំជឿថាបងប្អូនខ្មែរយើងមួយចំនួននឹងយល់ច្រើនដោយតែគាត់បានបញ្ចុះដល់អត់អន់លោះហើយខ្ញុំអត់មានបន្ថែមទេខ្ញុំមានប្រពន្ធហ្នឹងហើយខ្ញុំក៏សូមគ្រប់អញ្ជើញលោកពូចាចាបាទបាទមួយម៉ែចប់ហើយបាទសុំទោសចាអញ្ជើញសូមអញ្ជើញខ្ញុំចប់ហើយបាទថែមបន្តិចដល់បងប្អូនប្រជាពលរដ្ឋខ្មែរក្នុងស្រុកក្រៅស្រុកទូទាំងពិភពលោកឲ្យយល់ឲ្យច្បាស់បើមិនទាន់ជឿខ្ញុំទេសូមយកពេលវេលាសិក្សាតាមដានរកការស្វែងយល់ឬក៏ស្វែងរករឿងពិតអូខេតាកតងនឹងរឿងពុករលួយអំពើប្រទេសផ្ដាសរបស់រដ្ឋាភិបាលហ៊ុនសែនអូខេខ្ញុំចង់និយាយថាក្នុងកាលៈទេសៈនេះដែលមានកូនខ្មែរម្នាក់គឺឯកឧត្តមសាសនាចារបណ្ឌិតដំចារីជាអគ្គបញ្ជាការនៃឧត្តមហ៊ុនសែនខ្មែរជួយខ្មែររំដោះជាតិនិងជាប្រធានអចិន្ត្រៃយ៍នៃអង្គការ OITC ដែលជាស្ថាប័នគ្រប់គ្រងរដ្ឋសម្បត្តិពិភពលោករបស់រដ្ឋាភិបាលស្រមោលនៃក្រម300បានន័យថាក្នុងការតាក់រឿងដែលតាក់ទងនឹងលុយកាក់វាអត់មានកិច្ចផុតពីផ្នែករបស់អង្គការ OITC ទេហើយអង្គការ OITC វាមានការិយាល័យមួយនៅទីក្រុងញូវយ៉កបើអ្នកឯងចង់ផ្ញើលុយពីសុខខ្មែរទៅសុខបារាំងលុយវាត្រូវចូលមកញូវយ៉កសិនបាទញូវយ៉កគេផ្ញើពីញូវយ៉កទៅស្រុកបារាំងអ្នកឯងមិនអាចផ្ញើ direct ពីស្រុកខ្មែរទៅស្រុកបារាំងបានទេវាអត់មាន way ត្រូវទៅអញ្ចឹងទេអត់មានផ្លូវរត់លុយបែបអញ្ចឹងទេអញ្ចឹងតែចូលមកដល់ហ្នឹងគេដឹងហើយអាពេលគេដឹងហ្នឹងហើយក្នុងនាមគាត់ជាភ្នាក់ងារសម្ងាត់មួយទៀតបានរកឃើញមន្ត្រីខ្មែរដែលយកលុយទៅលាក់នៅស្រុកបារាំងយកលុយទៅទិញសញ្ជាតិនៅប្រទេសណែណែស្អីគេហៅសៃប្រសចាគេរកឃើញអស់គេរកឃើញអស់ហើយសួរថាខ្មែរណាដឹងរឿងណាតាំងពី2017 16 17មកគេដឹងយូរហើយប៉ុន្តែគេកាលណាគេចាប់ពោះគេចាប់កគេមិនចាប់កតុយទេគេមកពោះបែរចិត្តនៅពេលដែលបានចាប់គ្រប់មកហើយគេចាប់កញាច់ឥឡូវលទ្ធផលយ៉ាងម៉េចដែរអារដ្ឋបាលសាយប្រសហែងទៅរកហេតុរកផលឲ្យឃើញរឿងអីអ្នកឯងលក់សញ្ជាតិអស់វាបានលុយទៅណាទិញសញ្ជាតិហ្នឹងមានត្រូវ reject អា program ចោលបាក់អាអស់នោះលេខខែឥឡូវកំពុងលេខអាចតែមិនចេញច្រកណាទេបានជាបខំបញ្ញៃបញ្ញាប់ធ្វើព្រឹត្តិការណ៍កើតមានឡើងមូលលុយមូលចុះរត់ឡើងពេញហ្នឹងដូចខ្ញុំនិយាយមិញហ្នឹង
អញ្ចឹងចង់និយាយថារឿងលុយដុល្លាររឿងលុយដុល្លារអ្នកឯងធ្វើអីធ្វើទៅក៏ប៉ុន្តែមានន័យថាអ្នកឯងអាចរត់បានប៉ុន្តែអ្នកឯងមិនអាចពួនចិត្តទេអ្នកឯងមិនអាចលាក់ចិត្តទេមិនយូរមិនឆាប់គេនៅរកឃើញហើយតែរកឃើញគឺចាប់កកជាប់អ្នកឯងលៀនដាតហើយអូខេតែប៉ុណ្្នឹងចុះអូខេអរគុណចា៎ខ្ញុំបន្ថែមប៉ុណ្្នឹងចាអរគុណលោកពូចាអរគុណចាអឺអ្នកខ្លះគេថាអ្នកថាបានតែថាអ្នកធ្វើដែលពិបាកណាណាបាទចំពោះអន្តរមគ្រូប្រឹក្សាលោកពូអន្តរមគ្រូប្រឹក្សាមិនត្រឹមតែថាថាតែយើងធ្វើហើយយើងមានហេតុផលរបស់យើងហើយយើងមានកលការរបស់យើងច្បាស់លាស់ទៀតចាហើយអ្នកដែលថាពលអភិជនខ្មែរស្លាប់ដែលខំទទួលទធាហ្នឹងចូលគុកខ្លះស្លាប់ខ្លះហ្នឹងអាហ្នឹងអឺមិនយកមកនិយាយផងចាអានឹងអានឹងឯងគេថាចង់បញ្ជាក់ត្រង់នឹងបន្តិចទៅបើគេថាយើងបានតែថាលោកពូបាទអាថាហើយអាធ្វើអាថាបានន័យថាល្អក៏អត់មានអាក្រក់អត់មានប៉ុន្តែអាធ្វើធ្វើទៅដែលធ្វើទៅបានផលអាក្រក់អាពីរនេះយកអាណាធ្វើទៅគេជាប់គុកគេជាប់ច្បាប់គេគ្រប់ប្រាស់ប្រពន្ធកូនគេស្លាប់ជីវិតអាមួយវាគាត់ថាបើចឹងប៉ុណ្្នឹងគេចោះឧទាហរណ៍ណាវាអត់បានធ្វើទេយកអាណាពីរនោះបើមិនទាន់ច្បាស់ទេឲ្យគាត់ថាសិនណានេះប៉ុណ្ណាធ្វើណាធ្វើច្បាស់នៅធ្វើទីនាំអញទៅជាប់ទៅជាប់គុកនាំអញទៅឲ្យខ្មែរក្រហមវាយចោលទៀតត្រឹមត្រូវលោកពូតែអាហ្នឹងនេះបានអាថាធ្វើត្រឹមត្រូវហើយអាធ្វើវាលំបាកប៉ុន្តែលំបាកឯងហ្នឹងមើលអាធ្វើហ្នឹងលំបាកទេពេលលឹមឡើងម៉ោង 7:08 ហែទឹកមកអាងខាងក្រោយនេះអាធ្វើនោះនោះនោះសក់ខ្មែរនោះនាំតែដៃចូលគុកអាហ្នឹងយកដែរចឹងហើយយើងចង់និយាយវាអរំប្រកាសខ្មែរជួយខ្មែរដែលមានយើងគុកគ្នានេះណាមិញខ្ញុំនិយាយដែរសប្តាហ៍នេះយើងទាំងអស់គ្នាធ្វើការមួយអាទិត្យ8ថ្ងៃមិនមែន7ថ្ងៃទេឲ្យយល់ហើយមានដែរសុំលុយមួយរៀលមួយរៀលមកកាក់ណាពីបងប្អូនគ្រប់គ្នាក្នុងនាមជាខ្មែរដូចគ្នាខ្ញុំទៅយកប្រទេសមកសម្រាប់យើងទាំងអស់គ្នាទេគ្រាន់តែសុំឲ្យស្ដាប់ហើយយកពិចារណាសិក្សាឲ្យយល់ហើយបើយល់ហើយត្រឹមត្រូវហើយអូខេរួមចំណាយជាមួយគ្នាហើយបើថាវាបានល្អទេក៏ដេកស្ងៀមទៅខ្ញុំក៏កត់ឈ្មោះទុកដែរអាដេកស្ងៀមហ្នឹងតិចលោខ្ញុំបានហើយហេខ្ញុំខ្មែរដែរសុំដីម្ដងមកអត់ទេនិយាយណាហើយនិយាយណាហើយតិចលោថាតាំងតែងយកអ្នកឯងជាខ្មែរដែរឥឡូវយួនយកអស់ហើយទឹកដីបើអ្នកឯងចង់បានអូខេទៅជាមួយខ្ញុំទៅយកបានមកអូខេចែកគ្នាប៉ុន្តែខ្ញុំធ្វើណាវាមិនខ្មោចទេអត់ទេមិនប៉ោចទេដល់ពេលខ្ញុំបានមកហេខ្ញុំខ្មែរដែរខ្ញុំខ្មែរដែរមិនឲ្យខ្ញុំមកហិតតាពីហិតតាមកណូដីនេះអញទាំងដីខ្មែរណាដីខ្មែរពួកអញនឹងនាំឲ្យមកយកខ្មែរដែលនាំឲ្យមកយកបានវាម្ចាស់ដីរបស់វាបើឯងមិនយកនោះដីចំតិតក្រាត់ដល់ហើយអូខេទៅស៊ីឬក្រែឯងហ្នឹងទៅគឺថាស្លូតដូតសុភាពរៀបសារតែមើលមកល្ងាចវិញខ្ញុំចង់និយាយរឿងហ្នឹងណាយើងយល់ដឹងពីកំហុសរបស់យើងគ្រប់គ្នាដែលធ្លាក់មកដល់ថ្ងៃនេះពីមហានគរមកហ្នឹងណាក្រោយពីយើងកាន់ពុទ្ធសាសនាយើងយល់ខុសយើងយល់ខុសយើងយកឃើញរូបភាពអ្នកលោកតាអាចារ្យនៅមុខណាស្ដីបដៅខ្មែរលោកតាអាចារ្យសាសនាវាមានមែនហើយប៉ុន្តែអាកន្លែងល្អយើងយកមកប្រើអាកន្លែងប្រពុតធ្វើមិនត្រឹមត្រូវយើងត្រូវមិនត្រូវយកមកទេយើងផ្អែមលហែយើងទុនភ្លុនបនបាបប៉ុន្តែមើលអ្នកឯងមិនអាចមកយកបនពីខ្ញុំនៅវត្តយកទៅប្រគេនលោកប៉ុន្តែអ្នកឯងមិនអាចសម្លាប់ម្ដាយអ្នកឯងធ្វើមហោបយកមកឲ្យខ្ញុំឬក៏មុនអ្នកឯងមកយកឲ្យខ្ញុំមានឲ្យម្ដាយអ្នកឯងនៅឃើញទេធម៌បាននិយាយដែរ
ព្រះសង្ឃពិតបានណែនាំឧបាសកឧបាសិកាណាមុនយកចង្ហាន់មកអាត្មាណាត្រូវដាក់ចង្ហាន់ជូនព្រះរបស់អ្នកឯងសិនឯណាទៅព្រះអ្នកឯងព្រះមេត្តានិងព្រះបិតាអពុកម្ដាយហ្នឹងព្រះកឡោព្រះអ្នកឯងមិនបានដាក់ទេអូខេយករបស់វិញយកឲ្យគាត់សិនចាំយកមកអាត្មាក្រោយឲ្យបើមើលម៉ាក់អញ្ចឹងហើយយើងចិត្តផ្អែមល្ហែមផ្អែមល្ហែមឃើញខុសបន្តិចទោះយើងចិត្តបដោយទៅអាតូចមិនហ៊ាននិយាយជាមួយអ្នកធំអាអ្នកធំខ្លាចអាអ្នកតូចមិនគ្រប់ត្រជាផ្អែមជាមួយគ្នារលីរហូតដល់ថ្ងៃនេះមានអាអ្នកធ្វើណាមួយទួខុសត្រូវយើងគ្រប់គ្នាដែលបានដឹកបានពូនវារួចខ្លួនគ្រប់គ្នាមកពីថ្ងៃទៅខ្ញុំអត់មានមើលអត់មានទលឹះទលំទលីជាមួយអ្នកណាទេឃើញខុសចាំថាខុសហើយខ្ញុំអញ្ចឹងណាបើឃើញខ្ញុំខុសខាងខ្ញុំខុសមកកុំឲ្យយើងងាប់ម្ដងទៀតទៅយកប្រទេសបានមកហើយវារលាយទៅវិញទៀតព្រោះវាច្រើនដងហើយហើយខ្ញុំនិយាយនេះណា4ដំណាក់កាលនៃជីវិតខ្ញុំយកបានគ្រប់ដំណាក់កាលយកបានហើយមិនថែរក្សាខ្លួនឯងឲ្យទៅគេឲ្យពួករបស់យកគ្រប់គ្នារងថ្ងៃនេះវាបំផ្លាញខ្ទេចខ្ទីនាំអញ្ចឹងនាំយួនចូលមកទៀតទាំងអស់គ្នាស្គាល់ត្រីថាធូប្អូនឡុងស្គាល់តស៊ូទទួលទានត្រីផាធូឆៅមិនឆ្អិននេះទទួលទានត្រីផាធូឆៅទៅច្បាំងយកប្រទេសបានប្រទេសមកឲ្យពួកអាអ្នកមានសញ្ញាបត្រវាយកប្រទេសទៅឲ្យបាត់ម្ដងទៀតបានអាយុមិញតឡើងមកហើយក៏កប់មាត់ដែរវាសុទ្ធអាសញ្ញាបត្រពីអង់គ្លេសពីបារាំងទៅហើយនោះនឹងនិយាយពីរឿងចរចាគ្នាចរចានេះដោះស្រាយបញ្ហាចរចាគ្នាចរចាមកអាស្វាណាបើមួយនេះវានិយាយថាវាអាយ៉ងគេដែរទៅចរចាមកអាយ៉ងឈួតទេរៀនសាស្ត្របាត់ពីណាមកអត់ស្គាល់អាយ៉ងទេទៅចរចាមួយចិនទៅចរចាមួយយួនដូចអេដាមបណ្ឌិតដាំឆារ៉េទៅកាផ្ញើសពតទៅណែចិននេះណែដល់ខ្លួនចេះយួនណែដល់ខ្លួនចេះរឿងណែវែងឆ្ងាយណាស់ជាមួយខ្មែរទោះហាញដោះស្រាយជាមួយណែអាយ៉ងនេះសម្លាក់អាយ៉ងចុះហាញទៅទាត់មកជើងយកវាចេញផ្លាញ់ស្ទេចទៅហើយនេះដែលយើងត្រូវចរចាជាមួយទៅចរចាមួយម៉ែអ៊ូវាទៅចរចាមួយកូនទាំងខ្យល់វានិយាយតែនិយាយលឹកខំដល់អាហ្នឹងទៀតមកហើយអូខេប៉ណ្ណឹងចុះអរគុណចុះតែញោមខន្តីអូខេអាចារ្យអាចារ្យខ្ញុំសូមគ្រប់អញ្ជើញលោកសុរពេជ្រចាសូមអញ្ជើញលោកសុរពេជ្រសូមបាទបាទជំរាបសួរលោកស្រីនវ៉ាបាទជំរាបសួរលោកស្រីនវ៉ាអូខេជួយលោកព្រឹទ្ធាចារ្យនិងអ្នកជំនាញទាំងអស់គ្នាបាទសូមអរគុណសូមគោរពបាទជាបឋមខ្ញុំកាណាសូមកាត់ស្វាគមន៍ប្រធានគ្រប់អង្គហើយនិងសូមគោរពអៃដមប្រធានអៃដមសាស្ត្រាចារ្យបណ្ឌិតដមឆរៃដែលលោកជាអគ្គមេបញ្ជាការនៃអគ្គស្ថាបនិកនៃឧត្តមគុណប្រសាខ្មែរជួយខ្មែរបរជាតិសូមគោរពដល់បងប្អូនជនរួមឈាមខ្មែរដែលរស់នៅក្នុងខេត្តខាងក្រោមទាំង21ខេត្តពីកោះនិងបងប្អូនជនរួមឈាមខ្មែរនៅខេត្តខាងលើបណ្ដាលទាំងអស់ជាទីគោរពនិងជាទីមេត្តាលឹកបាទខ្ញុំបានស្ដាប់អស់លោកព្រឹទ្ធាចារ្យនៅលោកវាគ្មិនបានមានប្រសាសន៍ហើយសំណួរទី1និងសំណួរទី2សំណួរទី1លោកលៀងឡាក៏បានមានប្រសាសន៍លោកបងមកហឺនលោកតាសិង្ហឡុងក៏បានបន្ថែមសំណួរទី2លោកមនីនូក៏បានលើកយកពីបញ្ហាការលៀងលួយតាមផ្លូវច្បាប់បាទគាត់ច្រើនបានលើកលោកពីផ្លូវច្បាប់យកមកនិយាយខ្លះប៉ុន្តែរឿង
អារឿងទី2នេះបើនិយាយមែនតើទៅសំណួរទី2នេះបើនិយាយមែនតើទៅយើងបាននិយាយច្រើនដងហើយបាទទោះបីនៅក្នុងសម្លេងថ្នាលបដោះគាត់ពូជខូនអ្នកស្រ័យខ្មែរក៏យើងធ្លាប់បាននិយាយនៅក្នុងសំណួរចម្លើយកម្មវិធីយើងសប្តាហ៍ឥឡូវនេះក៏យើងធ្លាប់បាននិយាយអាយដំប្រធានកាលថ្ងៃទី5ថ្ងៃ6ហ្នឹងខែតុលាហ្នឹងក៏គាត់បានមានប្រសាគាត់បានបង្ហាញវីដេអូទៀតទៅពីលួយវៀងគ្រប់បែបយ៉ាងនៅប្រទេសខ្មែរប៉ុន្តែសំណួរចេះតែនៅតែមានខ្ញុំជឿថាជួនកាលមានបងប្អូនជំនួយជាងខ្មែរយើងខ្លះដូចខ្ញុំតែងនិយាយថាគាត់ចាញ់បោកគេវារាប់ចាប់ហើយទៅបានដឹងទៅបានឮថាមានចលនាមួយជាចលនាគឺថាឧត្តមគុណប្រសាខ្មែរគឺខ្មែរនឹងមានគោលបំណងមានមហិច្ឆតាមិនមែនគោលបំណងទេមានមហិច្ឆតាទៅដូររបបចេញមិនមែនទៅដូរបុកវល់ទេទៅដូរជារបបតែម្ដងដាក់ដូរពីរបបប្រជានិយមទៅជារបបសាធារណរដ្ឋតែលោកបងមកហឺនគាត់មានប្រសាសន៍មិនហ្នឹងគឺថាពេលទឹកប្រកបតែត្រឹមទៅណាយើងអត់មានទៅបោះឆ្នោតដូចបានខ្ញុំបានជម្រាបពីម្សិលមិញអញ្ចឹងយើងទៅបោះឆ្នោតមិនខើតបើអាយុនៅឡើយវា7បូក7លានបូកមកអញ្ចឹងទៀត8 9លានរយៈច្រើនជាងខ្មែរទៅបោះឆ្នោតទល់តែងាប់ព្រោះមិនជះវាដែរបាទអានេះយើងនិយាយបាទបាទចំនួនសម្ពោះសំណួរទី1ថាវាកែនជាប់ច្រឡាត់ទាប់អីមកព្រំដែនខាងលិចខាងអីហ្នឹងទៅវាយជាមួយណាវិជាលាខោនលបែងយើងបាននិយាយរួចមកហើយថាលបែងអាយ៉ៃឆောင်းឆ្លោយវារាប់សិបខែមកហើយអាការរៀបចំបំផុសបំផលខ្មែរកូនខ្មែរវងវែងទៅធ្វើមាតុភូមិនិវត្តភូមិអីនេះវាអត់បានការទេវាគ្រាន់តែលបែងរបស់វាទេជាយុទ្ធសាស្ត្ររបស់ពួកអាកុម្មុយនីបំវែងដានដើម្បីវាកាត់ទឹកកាត់ដីយើងទៅសញ្ញេឲ្យជាមួយអាយួនជាមួយអាចិនយកទឹកដីក្នុងស្រុកខ្មែរទៅអាចិនពីជាប្រកខ្មែរយកទៅអាចិនទៅប៉ុណ្ណឹងទេវាមិនមែនជារឿងអីលើកទួបមកវាយណាទេបើសិនជាវាចង់ចាប់អរាំងស៊ីមួយគ្នា4 10នាក់នេះវាចុះពីលើកប៉ាល់ហោះវាយកតែ2នាក់ចូលក្នុងវាលកប៉ាល់ហោះក្នុងកប៉ាល់ហោះវាយកអដីការចាប់ខ្លួនរបស់តុលាការនឹងវាចាប់បាត់បានហើយមិនបាច់ចាំធ្វើគុកគុកចូលស្រេចមកគោប្រកាសរៀបតាមវាវ៉ាលីដាក់ខ្សែដាក់ក្រវ៉ាត់កចេញហើយចេញដំណើរទៅហើយវាមិនមែនលបែងលីថាខោនមើលចាត់ទុកគេគេថាមនុស្សគឺងងខ្លៅដល់ថ្នាក់ប៉ុណ្្នឹងទេវាហួសពេលហើយអានេះខ្ញុំចង់និយាយថាសុទ្ធតែជាចរិតអភិបាលកិច្ចគ្រប់គ្រងថោកទាបរបស់ពួកអាកុម្មុយនីសនឹងការធ្វើចល័តទួបទាំងស្កងពលដើម្បីទៅច្បាំងជាមួយអាមនុស្សមកតបស្វាហ្នឹងវាជាការខ្ជះខ្ជាអាវុធផងក្នុងអាវុធផងអស់លុយអស់កាក់ផងហើយជាតំណាបំផ្លាញទ្រព្យសម្បត្តិប្រទេសជាតិទៀតអាដីកាន់កងគ្នាមកពេញទឹកពេញដីណាហ្នឹងគឺថាវាអស់លុយអស់កាក់អស់សាំងអស់គ្រប់ហើយហើយធ្វើឲ្យរំខានប្រជាពលរដ្ឋដែលគាត់ត្រូវការរកស៊ីរកអីហ្នឹងអត់បានចេញមកបានទៀតមានអ្នកខ្លះដឹកត្រីយកមកលក់រាប់សិបតោនហ្នឹងគឺដឹកត្រីយកទៅវិញចេញមកម្បាមគឺថាខាត់ណាខាត់ប្រជាពលរដ្ឋទេលាខោនពួកអស់នេះគឺវាលេងលបែងដើម្បីទី1គឺវាសញ្ញេរួចមកហើយនៅស្រុកយួនកាលពីខែមុនពីថ្ងៃ5ថ្ងៃ6ទៅសញ្ញេនៅអារបស់ប្រគួតព្រំដែនអា300ទៅ15ដែលវាបោះរួចហើយ 84% អាទី2វាចលាត់ទាត់ខ្លួនខ្មែរទៅភ័យខ្លាចរត់ផាកញ្ញាំទៅនៅសង្ងំក្នុងផ្ទះដើម្បីវាទៅសញ្ញេដើម្បីទៅបោះស្នោតនៅរដ្ឋសភាលើកដៃ110ទៅលើ110នោះវាបានចំណេញពីធំធំអាគូលដៅរបស់វាតែអាចវាយវាបញ្ជាមកឲ្យធ្វើនោះអានេះវាសំណុតខ្មែរអាទី3ហ្នឹងគឺថា
គឺឲ្យសំឡុតខ្មែរឲ្យនៅក្នុងផ្ទះអត់ហ៊ានចេញទៅណាគ្រប់បែបយ៉ាងវាលបដឹកដោយរបងមកហឹងគាត់មានសារអញ្ចឹងដឹកអាលួយតែឯកឧត្តមគាត់ប្រចាំងពីថ្ងៃមុនអានៅវីដេអូតែគេគឺថាក្រុមចារកម្មរបស់គេរបស់គាត់ដែលបានចូលទៅខាងក្នុងហ្នឹងគេថតបានឯកសារគ្រប់បែបយ៉ាងទាំងអស់យកមកបង្ហាញនៅកន្លែងណាកន្លែងណាយើងបាននិយាយហើយគឺថាធនាគារគឺថាមានអាជីត្រេសបែងរបស់អាជប៉ុនមួយទៅចាប់ដៃជាមួយធនាគារអិនសិតរ៉ូយ៉ាល់ហ្នឹងបង្កើតជាធនាគារមួយអានឹងមានរៀងលុយធំជាងគេបំផុតហើយនៅក្នុងគឺថាអាស៊ីដែលណាគូគេស្គាល់ដែរហ៎ទៅក្នុងធនាគារដែលដេកឯកឧត្តមគាត់មានប្រសាសន៍អញ្ចឹងនៅក្នុងធនាគារ ABA នៅក្នុងធនាគារកាណាដានៅក្នុងអាស៊ីឌីតាដែលគាត់និយាយគ្រប់បែបយ៉ាងដល់វាបៃកាវាផ្ទុះរឿងលាក់លុយខាងពេកទៅវាមិនដឹងធ្វើម៉េចវាត្រូវគេថាទន្លៀសលុយនេះយកទៅដាក់ក្នុងប្រជាយួនមួយទៅទាយវាកន្លែងណាទៀតហើយដូច្នេះហើយបានគេធ្វើដូចជាវាសម្បើមណាមានដូចសង្គ្រាមមួយសង្គ្រាមលើកលោកទី3យ៉ាងបើមើលតែមែនតើនេះគឺថាវាសម្បើមណាគឺថាហែហមអីណារៀបចំឲ្យកូនសិស្សចេញមកពជាបរដ្ឋចេញមកយកទឹកយកអីមកឲ្យដូចវាហឹកហាក់សម្បើមណាប៉ុន្តែគឺថាយើងវាលាក់យើងលាក់ឧត្តមក្នុងភាសាខ្មែរជួយខ្មែរបានទេព្រោះយើងដឹងរឿងទាំងអស់រហូតដល់ដែលខ្ញុំជំរាបហើយឯកឧត្តមប្រធានលោកបានសរសេរសម្បុតទៅរដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុរបស់ប្រទេសបារាំងសរសេរទៅប៉ូលីសអង់ថាផូលនៅប្រទេសបារាំងប្រាប់ពីការលាងលុយមិនមែនត្រឹមស្រុកខ្មែរទេដឹកជញ្ជូនយកទៅដល់ប្រទេសបារាំងទៅទៀតយកទៅដល់នោះគេដឹងរឿងទាំងអស់ទៅទៀតគេមានឯកសារព្រោះឯកសារហ្នឹងមិនមែនមនុស្សមិនមែនខ្មែរយើងទេសុទ្ធតែជាចារកម្មកម្រិតខ្ពស់ដែលគេចូលទៅថតបានទាំងអស់មកនោះនៅក្នុងប្រទេសខ្មែរនោះអញ្ចឹងហើយបានវាពងទៅភ័យចលាចលវាមិនដឹងគេវាបៃកាមដឹងយកលុយទៅណាម្ល៉េះវាធ្វើរបៀបនឹងដើម្បីបំភាន់ភ្នែកគេទៅប៉ុណ្្នឹងទេដូច្នេះមិនគួរឲ្យមានការឆ្ងល់ថាមានសង្គ្រាមអីទេអានេះគឺជាទង្វើស្បោគ្រោកវិជាឆាតអខោនសម្ដែងចេញពីទូអង្គរួមគ្នាទៅប៉ុណ្្នឹងទេរវាងហ៊ុនសែនសំរងស៊ីដើម្បីជាលបែងបោកប្រាស់ដែលកាន់តែសម្ដែងចេញឡើងយើងថាសម្ដែងចេញឡើងរាជខ្មែរកាន់យើងមើលទៅរាជខ្មែរកាន់តែស្លាប់អារាជយួនអាជនជាតិយួននឹងអាចិនចូលពេញដៃហើយទឹកដីកាន់តែរបេះជ្រុះហើយអាផែនការបញ្ចូលកម្ពុជាក្នុងសហព័ន្ធនៅដូចចឹងក៏កាន់តែពលឿនថែមទៀតថាសំអានឹងដូចបើថាវាធ្វើនឹងដូចតាមបំណងរបស់គឺថាយើងនិយាយថាយួនហាន់យងខ្មោចហូចជាមិញណាអានេះយើងមើលទៅវាឃើញច្បាស់ណាស់គឺថាវាមានបានផលប្រយោជន៍ប្រជាប្រដ្ឋខ្មែរទី1វាធ្វើឲ្យអង្គឡើងថ្លៃឡើងថ្លៃគ្រប់ទិសទាំងអស់ងាប់ប្រជាប្រដ្ឋខ្មែរណាប៉ុន្តែអ្នកដែលអាចចំណេញបានបានទៅអាចិនយួនទាំងអស់អាចិនបានបោះអាយួនបោះចូលប្រគល់ព្រំដែនចូលក្នុងដីខ្មែរអាចិនបានយកដីប្រជាប្រដ្ឋខ្មែរក្នុងស្រុកយកទៅធ្វើស្អីស្អីតែប្រទេសតែផ្ដាស់ពេញក្នុងស្រុកខ្មែរទៅឥឡូវនេះមិនប៉ុណ្្នឹងទៀតខ្ញុំនិយាយនេះមានផុសតាងមួយទៀតសូមបីគឺថាខេត្តទាំង4របស់យើងនៅតែចេះស្ទឹងតែរដ្ឋនគរមណ្ឌលមណ្ឌលគិរីហ្នឹងឥឡូវហ្នឹងគឺថាអាយួនឥឡូវហ្នឹងពួកអាដេងធ្វើគឺថាភ្នាក់ងារលក់សម្បត្តិកប៉ាល់ហោះទេសចរហ្នឹងវាគូផែនទីថ្មីហ្នឹងគឺអាដេងចំពោះជ្រូកយើងហ្នឹងចូលទៅដីវាបាត់ហើយគឺវាកាត់ផ្ដាច់បាត់ទៅហើយបន្ទាប់ពីសញ្ញាពីមួយថ្ងៃហ្នឹងទៅនេះបន្ទាប់ពីសញ្ញាថ្ងៃ5ថ្ងៃ4ថ្ងៃ5ពីខែមុននេះនៅស្រុកយួនហើយនឹងអារដ្ឋសភា110នាក់នេះអាក្បត់ជាប្រមាណដល់លើកដៃហ្នឹងហ្មងអាឡាយួនពីគូផែនទីមិនទាន់ចេញជាផ្លូវការបោះរដ្ឋវាទេប៉ុន្តែគឺថាភ្នាក់ងាររស៊ីលក់សវត្តកប៉ាល់ហោះកំហល់ដើម្បីដើរនាំទេសចរដើរលេងវាដាក់ចូលទៅទឹកដីវាបាត់ទៅហើយព្រោះតែខ្មែរយើងមានបានដឹកអត់ចាប់ឯងថាមានសភុមនិវត្តមានសភុមនិវត្តលោកប្រធានជិះមកដល់អានោះយកដីជ្រាបបាត់មានណាធ្វើអីទេអត់ចាប់អារម្មណ៍ទាំងអស់អញ្ចឹងហើយនឹងគេទៅជាឡបែងរបស់គេគេលេងទេ
គឺគេចង់បញ្ចូលខ្មែរយើងទៅសហព័ន្ធនៅឌូចិនដូចខ្ញុំនិយាយចឹងគឺថាអាយ៉ងរបស់អាយួនរបស់អាចិនអាយ៉ងរបស់អាយួនអាយួនគោលគំនិតរបស់វាវាមានមហិច្ឆតាដាក់ប្រទេសខ្មែរយើងចូលទៅសហព័ន្ធឥណ្ឌូចិនអញ្ចឹងហើយបានគេរៀបចំឆាកល្ខោនរបស់គេលេងវាលេងបានជោគជ័យជាទីបំផុតខ្មែរយើងទៅឡៃទៅព្រោះព្រះរឿងលោកប្រធានលោកប្រធានហ្នឹងទៅអាលោកប្រធានអត់បានទៅគេថាមកទៅប្រជុំនាមទៅលងគឺពីថ្ងៃ9លងគឺស្ងាត់ដូចខ្មោចចោលដោយចៅលួយសេះអញ្ចឹងអត់មានមនុស្សទេអាកឡែងគេបើតាមខ្ញុំមើលវីដេអូអាកឡែងគេថាមកប្រជុំនាមមានឯណាអត់មានលីងព្រោះសិតរាប់លៀននេះមករាប់លៀនណាអត់មានព្រមហ្នឹងបាទដូច្នេះសិតតែជាការបោកបញ្ឆោតបោកបញ្ឆោតខ្មែរទេយើងកុំទៅយកអារឿងហ្នឹងយកជាធំសូមបងប្អូនខ្មែរកុំយកទៅឈុំវាងាប់ទៅរឿងប្រជាប្រជាប្រកខ្មែរយើងទេតែគាត់គឺតែវត្តឡើងថ្លៃកោឡើងថ្លៃគ្រប់បែបយ៉ាងគេនេះគឺរំភើបទីសោកយើងគ្នាដាក់គ្នាទៅអានេះគេសញ្ញោគ្នាណាខ្មែរយើងថាសញ្ញោគ្នាទៅអង្គុយញាក់ភ្នែកដាក់គ្នាបាទដើរទៅអញ្ចឹងដើរទៅចុះងាប់ណាងាប់ជាគ្រប់ខ្មែរបាទដូច្នេះហើយខ្មែរស្គាល់ក្រយៅអាពីរយៈហ្នឹងហើយអាហ្គេមរបស់មសៀសំរាំងស៊ីបន្លំបញ្ឆោតឲ្យខ្មែរចូលទៅញាក់ចំកណ្ដុងអាសែនខ្មែរម្នាក់ម្នាក់រវល់តែបាត់សតិវវិញស្លុងគិតតែពីមាតុភូមិនិវត្តដូចខ្ញុំជំរាបមិញអញ្ចឹងជាទង្វើបើកច្រកឲ្យក្រុមអាសភាអាសែនឆ្លៀតឱកាសកោះប្រជុំហើយដើម្បីកាត់ទឹកដីឲ្យទៅអាយួនឲ្យបានឆាប់មិញដូចខ្ញុំជំរាបមិញអញ្ចឹងផែនទីវាគឺគូហួយទៅហើយវាដាច់អាចមោះជ្រូកអាគេថាកតុយនេះយើងទេវាដាច់អាកតុយនឹងបាត់ហើយឥឡូវនេះវាទៅលែងកតុយនេះវាទៅចមោះជ្រូកវិញទេឥឡូវនេះបាទយើងមានបានចាប់ផ្លឹកទេអត់មានបានចាប់ផ្លឹកទេអោះហើយនឹងប្រគល់អាស្ដេចសៀមមកនឹងចុះហត្ថលេខាប្រថាប់ត្រាផ្លូវការទៀតបោះឆ្នោតរួចហើយទៅរដ្ឋសភាមិនអញ្ចឹងបោះឆ្នោតរួចទៅឆ្លងព្រឹទ្ធសភាព្រឹទ្ធសភាទៅតែអាស្ដេចមកទៅវាយត្រាពោកពោកផ្លូវការបាត់ហើយគេបោះឡើងគេបោះឡើងវិញអស់គេធ្វើបែបទីថ្មីយើងធ្វើអីគេពួកចង់និយាយថាអារដ្ឋាភិបាលសពថ្ងៃអាយ៉ងរបស់គេហ្នឹងគឺសញ្ញាឲ្យគេអស់បាទអានឹងហើយគឺជាវាកាន់តែធ្លាក់ទៅក្នុងយើងហៅថាក្នុងទោសអកលិតកម្មធ្ងន់ធ្ងរមែនតើក្នុងករណីពិបត្តិសង្គ្រាមបំផ្លាញជាតិទឹកដីយ៉ាងច្បាស់កន្លែងហ្នឹងអញ្ចឹងតែយើងថាវាអត់អាចអត់អោនឲ្យបានទេគឺពួកអាក្បត់ជាតិហ្នឹងវាបានរៀបចំគេថាបញ្ចេញទ័ពឈូឆទូទាំងប្រទេសនេះគឺជាលបែងបំភ័ន្ធភ្នែកទេបានសេចក្តីថាវាខ្លាចយើងវិញទេឧត្តមក្រុមប្រសាខ្មែរជួយខ្មែរដំណងជាទាំងស្រុងដែលយើងបានផ្សព្វផ្សាយពីទីតាំងលាក់លុយខ្មៅលុយលៀងកខ្វក់ទាំងប្រមាណដែលក្រុមការងារចារកម្មរបស់អៃដមដែលលោកបានឡាយកាលពីថ្ងៃទី6ខែតុលាឆ្នាំ2019កន្លងមកនេះនៅក្នុងអាកម្មវិធីតុកមូលយើងដូច្នេះហើយការចល័តទួបគ្រប់ទីកន្លែងនេះជាពិសេសនៅតាមព្រំដែនខាងលិចគាត់ទៅជាលបែងកំញោញសំលុតប្រជាប្រដ្ឋខ្មែរយើងនោះឲ្យតក់ស្លុតសងំស្ងៀមនៅក្នុងផ្ទះដោយខ្លាចមានព្រឹត្តិការណ៍ឬហានិភ័យអ្វីមួយកើតឡើងហើយជាយថាហេតុពុំមែនការបង្ហាញកងទ័ពនេះដោយសារអាយ៉ងហ៊ុនសែននេះខ្លាចអាឃាតករឈាមត្រជាក់មានតែពងបើសុំទោសខ្ញុំប្រើពាក្យអញ្ចោះយើងនិយាយអញ្ចឹងតើមានតែបីយោគយោគនឹងប៉ុណ្្នឹងទេវាអត់មានស្អីតើដូចជាវាគ្មានទាំងគោលការណ៍ផែនការទីតៅគម្រោងដូចយើងផងដូចជារឿងអីអាសែនគេទៅខ្លាចអាមនុស្សម្នាក់ហ្នឹងវាអត់មាននេះអានេះគ្រាន់តែជាការលេងល្ងែមរបស់គេទេបាទហើយក្រុមអាយ៉ងក្បត់ជាតិហ្នឹងគឺវាយកឱកាសដែលប្រជាប្រដ្ឋយើងហ្នឹងភ័យខ្លាចនេះពង្រៀងដានលេងល្ខោនឆ្ពិនភ្នែកយកឡានទៅហ៊ានដឹកលុយខ្មៅលុយភារកម្មអក្រិតកម្មទាំងនោះយកទៅដាក់នៅកន្លែងផ្សេងផ្សេងដល់ទៅទៀតអាចដូចជាយកទៅដាក់នៅក្នុងបទាយនៅខេត្តកំពង់ចាមខេត្តកពតឬកន្លែងផ្សេងផ្សេងទៅទៀតទៅប៉ុណ្ណឹងបាទបានគេថាពួកអស់នេះពួកដេរិឆានចុះខ្ញុំហៅពួកដេរិឆានប្លន់ទ្រព្យសម្បត្តិរបស់កូនខ្មែររួមហ្នឹងទាំងប្រមាណហ្នឹងជាពិសេសលុយខ្មៅទាំងកុងតឺន័រហ្នឹងគឺយកទៅដាក់នៅកន្លែងផ្សេងដើម្បីបិទបាំងអក្រិតកម្មលាងលុយខ្មៅផ្សំគំនិតជាមួយពួកអបិសាចកុម្មុយនិស្តជនយួនទៅប៉ុណ្ណឹងទេវាអត់មានរឿងអីផ្សេងទៀតទេបាទ
ប៉ុន្តែសកម្មភាពទាំងនេះវាមិនអាចបិទបាំងជាមួយយើងឧត្តមក្រុមប្រសាខ្មែរជួយខ្មែរបន្តជាតិអតីតក្រុមឆាត់របស់រដ្ឋាភិបាលដែលលោកបងមកហឺមានប្រសាសន៍មិនអញ្ចឹងនៅរដ្ឋាភិបាលមហាអំណាចស្រមោលពិភពលោកបានទេពីព្រោះពួកវាស្គាល់ទូនីតិរបស់ឯកឧត្តមបណ្ឌិតរបស់យើងច្បាស់លាស់ណាស់ថាលោកជាអ្នកណាមានទូនីតិជាអ្វីលោកនៅក្នុង CIA ដោយលោកបងមកហឺមានប្រសាសន៍មិនអញ្ចឹងមានអំណាចបញ្ជាដល់កម្រិតណាវាដឹងច្បាស់ណាស់វាមិនអាចលាក់បិទបាំងបានទេចង់លាក់ដល់កាហៃមេឃណាក៏វាអត់មានក៏វាធ្វើឲ្យកើតដែរពីព្រោះជាគឺថាក្រុម300ជាក្រុមដែលមានឥទ្ធិពលទាំងសេដ្ឋកិច្ចទាំងហេដ្ឋារចនាសម្ព័ន្ធទាំងយោធាបង្កើតសង្គ្រាមប្រលុតសង្គ្រាមហើយបង្កើតប្រទេសថ្មីថ្មីក៏បានដែរសូម្បីតែអង្គការសហប្រជាជាតិយើងដឹងហើយក៏ជាគេអ្នកបង្កើតដែរបាទហើយម្យ៉ាងទៀតយើងក៏ដឹងដែរថាពួក7មករានេះគឺជាលខោនកាយលឿងដែលពួកអាយ៉ងបានសម្ដែងនោះទេមិនអាចលាក់យើងបានទេដូចជាជួយជាច្រឡាត់ទួបគ្រប់ទីកន្លែងបន្លាចកូនខ្មែរឲ្យសងប់នៅក្នុងផ្ទះរួចពួកដេឆានឯងបានឆក់យកឱកាសនេះបោះឆ្នោតអនុម័តលើសេចក្តីព្រៀងច្បាប់ហ្នឹងណាដែលខ្ញុំជំរាបមិញអញ្ចឹងស្ដីពីការអនុវត្តយល់ព្រមលើសិទ្ធិសញ្ញាបំពេញបន្ថែមលើសិទ្ធិសញ្ញាកំណត់ព្រំដែន1985និងសិទ្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2005ដោយខ្ញុំជំរាបមិញអញ្ចឹងគឺថាយើងឡាយតាព្រោះទៅលោកប្រធានលោកប្រធានគេជ្រឹបដីយកបាត់អស់ទៅហើយ4ខែហ្នឹងអូយើងមិនទេយើងបាននិយាយហើយឧត្តមក្រុមប្រសាយើងបាននិយាយហើយឯកឧត្តមប្រធានលោកបានមានប្រសាសន៍យូរមកហើយថា4ខែទៅវាដាក់ចូលយកវាកាត់ច្រឹបបាត់ទៅហើយប៉ុន្តែគេថាយើងចិត្តថាអាឃើញទៅមើលទៅផែនទីអាដៃពួកអាវាគូសថ្មីតែវាដាក់គេធ្វើថាដើម្បីធ្វើឃោសនារកទេសចរចូលទលេងស្រុកយួនអាច្រឹបយកនឹងបាត់ទៅហើយបាទដូច្នេះហើយខ្មែរគួរតែបើកភ្នែកប៉ុន្តែជាមួយឧត្តមក្រុមប្រសាអ្នកឯងកុំលេងសើចទាំងឡាយហ្នឹងមួយទៀតខ្ញុំចង់ជំរាបនឹងដែរអញ្ចឹងតែព្រឹកមិញសុំទោះលោកស្រីណាវ៉ាន់ខ្ញុំយឺតបន្តិចដោយសារខ្ញុំនៅជួបជាមួយឯកឧត្តមប្រធានបាទខ្ញុំបានជួបឯកឧត្តមប្រធានគាត់បានប្រាប់មកថាតាមពិតអាតែវាច្រឡាត់ទាប់មែនទេនេះជាហ្គេមរបស់វាមួយហើយហើយមែនពិតមួយទៀតចំណុចមួយទៀតគឺវាភ័យខ្លាចឧត្តមក្រុមប្រសាខ្មែរជួយខ្មែររំដោះជាតិដល់វាភ័យខ្លាចថាឧត្តមក្រុមប្រសាខ្មែរជួយខ្មែររំដោះជាតិនៅពេលដែលមានចលាចលនៅក្នុងប្រទេសខ្មែរនេះក្រុមអា300នេះគេឈៀតឱកាសដាក់ក្បាលវាតែហ្មងយកតែហ្មងវាភ័យខ្លាចនឹងជាទីបំផុតហើយនៅក្នុងប្រទេសនេះពួកអាអ្នកមានប្រមាណវាភ័យចលាចលវាថាតើអារ៉ាំងស៊ីចូលទៅនឹងវាមានក្រុម300របស់ឧត្តមក្រុមប្រសាខ្មែរជួយខ្មែរនៅពីក្រោយខ្លងឲ្យអត់វាខ្លាចចូលទៅវាចលាចលទៅគេឆ្លៀតឱកាសថាឥឡូវវិជាបរិខ្មែរពួកអាដូចគឺថាពួកអា7មករានឹងកំពុងតែបាញ់សម្លាប់ជាពលខ្មែរគេយល់លេះអានេះមួយចូលទៅអន្តរាគមយកស្រុកខ្មែរមកអានេះតែពិតប្រកបជាងគេបំផុតនោះមិនមែនរឿងតែចាប់រាំងស៊ីចាប់រាំងសោយស្អីណាទេវាអត់មានទេគឺថាអានេះជាយុទ្ធសាស្ត្រគេយ៉ងនិយាយថាជា our game of politics ដោយឯកឧត្តមមានសារចឹងជាយុទ្ធសាស្ត្រលបាយនយោបាយយើងទេអាយុទ្ធសាស្ត្រនយោបាយគឺថាបើកផ្លូវបំផន់ភ្នែករបស់ឧត្តមក្រុមប្រសាខ្មែរជួយខ្មែរម្ដងជាតិគឺយើងប្រើយុទ្ធសាស្ត្រយកបើកផ្លូវយកគណៈបកប្រឆាំងនៅប្រទេសម៉ាឡេស៊ីទទួលក្រុមអតីតប្រឆាំងដូចឥឡូវនេះគេសួរថាហេតុដូចម្ដេចបានជាប្រទេសម៉ាឡេស៊ីទទួលសំរងស៊ីតាមពិតមិនមែនប្រទេសម៉ាឡេស៊ីទទួលសំរងស៊ីទេគណៈបកប្រឆាំងនេះទេយើងឃើញថាលោកមហាធិរបានចូលមកប្រទេសខ្មែរការលើកមុនបានបដៅខ្មិចខ្លះគេបានគោះគេបានខោកក្បាលខ្លះប្រាប់ទៅរដ្ឋាភិបាលខ្មែរសពថ្ងៃរាល់ដល់នឹងឥឡូវនេះ
រឿងអីបានជាប្រទេសម៉ាឡេស៊ីហ្នឹងគេឲ្យអគណៈបពប្រឆាំងទទួលទេមិនមែនរដ្ឋមន្ត្រីឬមួយនាយករដ្ឋមន្ត្រីគេទទួលទេយើងពី7ថ្ងៃមុនហ្នឹងគេចាប់ខាត់ខ្លួនលោកសេងបក់អីមួសខួរពី3ម៉ោងទៅទៀតមុននឹងគេឡើងបានគេថារដ្ឋាភិបាលរបស់គេគេអត់បានលេងហ្គេមជាមួយអសមរង្ស៊ីទេពួកគេលេងហ្គេមជាមួយឧត្តមក្រុមប្រសាខ្មែរជួយខ្មែររួចហើយអញ្ចឹងបានគេឲ្យយើងទិញកាល័យឡៃសម្រាប់បង្កើតពីថារដ្ឋាភិបាលក្រៅស្រុកមួយនោះអានេះជាហ្គេមរបស់គេគេលេងទេមួយគេដាក់ពិនិត្យមួយទៀតគេដាក់បធុំដៃអានេះជាហ្គេមរបស់គេទេធ្វើឲ្យចលាចលទៅក្នុងស្រុកទាំងអស់អត់ដូចគ្នាចលាចលក្នុងស្រុកហើយពួកអាអ្នកមានប្រមាណវារត់ផាកញ្ញាំទាំងអស់វាភ័យខ្លាចវានេះអានេះជាហ្គេមរបស់គេទេគឺថាអញ្ចឹងបានថាវាជ្រៅណាស់មិនមែនពួកនេះលេងហ្គេមប៉ុណ្ណឹងមកមកគឺថាចង់មកបំវែងដានមកបំលំភ្នែកឧត្តមក្រុមប្រសាខ្មែរជួយខ្មែរជាពិសេសឯដំបណ្ឌិតនឹងបានទេគាត់បានជំៀបហើយថាគាត់ឆ្លងកាត់គ្រប់ទីកន្លែងទាំងអស់គឺថាអនុយុទ្ធយុទ្ធសាស្ត្រនយោបាយយុទ្ធសាស្ត្រយោធាគាត់បានរៀបអស់ហើយមិនមែនយុទ្ធសាស្ត្របាញ់ក្បាលគេទេប៉ុន្តែយុទ្ធសាស្ត្ររៀបយុទ្ធសាស្ត្រដើម្បីយកឈ្នះបាទអានេះគឺថាសូមឲ្យបងប្អូនជនរួមជាតិខ្មែរកុំចាប់អារម្មណ៍ចាញ់បោកទេអស់បងប្អូនកូនបងប្អូនជនរួមជាតិចាញ់បោកគេមែនចាញ់បោកថាឯវ៉ាន់ក៏ឡើងថ្លៃស្អីក៏ឡើងថ្លៃរស់ស៊ីក៏មិនបានឆ្លងដែនយកឯវ៉ាន់មកលក់ក៏មិនបានអីក៏បានគឺថាងប់ទៅលើបងប្អូនប្រជាប្រដ្ឋខ្មែរយើងវិញទេបាទអានេះហើយសូមឲ្យបងប្អូនប្រយ័ត្នលបែងរបស់គេដែលគេលេងចល័តទួបចល័តប្រមាណនេះចុងបញ្ចប់យើងបាត់ដីនៅខេត្តក្រចេះស្ទឹងតែរតនៈមណ្ឌលគិរីគេច្របបាត់ទៅហើយចូលទៅក្នុងផែនទីរបស់អាយុនបាត់ទៅហើយគឺថាអញ្ចឹងហើយបាទអាវាកំហុងនិយាយថាបើសិនជាវាស់ដីទៅវាអត់បានគ្រប់181,035គីឡូម៉ែត្រក្រាចាំគិតតទៅទៀតហីបាសក់ហ្មងវាស់រួចហើយឃើញខុសបានចាំគិតតទៅទៀតឥឡូវអត់និយាយទេហើយបើវាស់យកទៅខុសហើយធ្វើម៉េចដេញបាយគេគេឥឡូវគេគូសចូលហ่ะពីព្រោះម៉េចបើគេជួគេចូលដោយសារខ្លួនឯងសញ្ញាឲ្យគេអស់ហើយអាបោះបង្គោលនោះអាកែមានត្រាមមានតែពី1ទៅលើ100,000មក1លើ50,000អានឹងហើយតែធ្វើឲ្យគេយកទឹកដីបាត់នោះអានឹងហើយតែធ្វើឲ្យខ្លួនឯងអត់ព្រមគោរព$23 1,991នោះតែគេឲ្យយើងបានលុបចោលទាំងអស់ហើយទាំងអានេះវាបោះបង្គោលនោះទៅលើអា1,985តែគេថាព្រំដែនរដ្ឋរបស់វាតែវាសញ្ញាជាមួយគ្នានោះហ៊ុនសែនតែសញ្ញាអានឹងហើយតែធ្វើបាត់បងទៅដីអានឹងហើយតែគេបលំភ្នែកយើងទៅយករឿងរាំងស៊ីចូលស្រុកឯណាមកលេងគ្នាលេងល្បែងដាក់យើងដូច្នេះបងប្អូនឈប់ចាញ់បោកពួកនេះតទៅទៀតទៅអញ្ចឹងហើយបានយើងចេះតែនិយាយថាកុំឲ្យព្រោះព្រះបងប្អូននៅស្ងៀមថែរក្សាខ្លួនប្រយ័ត្នកុំចេញទៅឥឡូវនេះមានបានអីឥឡូវគេចាប់ដាក់គុកប្រមាណអ្នកទៀតចូលជីខ្មៅគេប្រមាណអ្នកទៀតអានេះនៅក្រៅស្រុកទៀតឥឡូវថាមកដល់ម៉ាឡេស៊ីចុះចុះមកដល់ម៉ាឡេស៊ីសួរថាឡើងកប៉ាល់ពីម៉ាឡេស៊ីទៅស្រុកខ្មែរទៅតាមណាទៅម៉ាឡេស៊ីគេអត់ឲ្យឡើងឥឡូវទៅដល់ណាទៅធ្វើវាមិនទៀតលើកថ្ងៃទៀតចេះតែលើកថ្ងៃទៅលើកថ្ងៃទៅអានេះគឺជាលបែងគេថាលបែងភូតភរកុហកទេគឺថាវាច្បាស់លាស់កន្លែងនេះណាអ្នកណាជឿយើងក៏ជឿទៅអ្នកណាមិនជឿមិនដឹងធ្វើម៉េចគេតទៀតតែព្រោះលួយកាក់របស់គេលបងមកហើយបាទយើងកុំទៅខាត់ខាំងគេព្រោះគេចង់ចំណាយព្រោះគេនេះឲ្យគេតទៅបាទអានេះគឺថាចំណុចទី1ដែលខ្ញុំយកមកបកស្រាយជូនបងប្អូននេះគឺថាកុំឲ្យមានការព្រួយបារម្ភយើងគឺជាលខោតលបែងកាយលឿងរបស់គេដើម្បីគេយកដីយើងឲ្យយួនហើយយកដីពជាប្រដ្ឋរឹបអូសដីពជាប្រដ្ឋក្នុងស្រុកដើម្បីយកទៅឲ្យអាចិនទៅប៉ុណ្ណឹងទេបាទឥឡូវយើងចូលប្រធានបទទី2អារឿងលៀងលុយហ្នឹងគឺយើងដូចខ្ញុំជំរាបមិញអញ្ចឹងគឺយើងបានលើកយកមកនិយាយច្រើនដងហើយក៏ប៉ុនលោកមនីមិញក៏បានមានសាររបស់មកហឺនមិញក៏បានមានសារហើយក៏ប៉ុន្តែនៅកន្លែងនេះបើខ្ញុំមើលទៅវាឃើញដូចនៅសល់ម៉ោងពេលវេលាដែរមិនទាន់បាន2ម៉ោងខ្ញុំក៏សូមលើកឲ្យបានបន្តិចចុះលើកទុកជាម្ដងទៀត
កុំឲ្យកាយក្រោយទៅលោកស្រីតាវ៉ាន់បើគេសួរយើងទៀតលោកស្រីតាវ៉ាន់ឆ្លើយថាអញ្ជើញចូលមកមើលអាផេកនេះយើងនេះលេខ40មក46ហើយបាទ45 46ទៅយើងមិនបាច់បរិយាយធ្វើការអត្ថាធិប្បាយអំពីរឿងលុយខ្មៅលុយកខ្វក់នោះទៀតទេព្រោះយើងបានឆ្លើយច្រើនដងហើយ45លោក45បាទ45វានៅសល់អើបាទលេខ45បាទដូច្នេះយើងអាចឲ្យថ្ងៃក្រោយទៅថាអញ្ជើញចូលមកទៀតទៅព្រោះថាបើយើងមកពេលយើងគិតទៅយកតែរឿងលៀងលុយនឹងតម្លាយកមកនិយាយហើយគាត់មិនព្រមចូលស្ដាប់ក្នុងเพจរបស់យើងខ្លះក៏វាពិបាកដែរដូចបងមកហឺមកអញ្ចឹងបើម្នាក់គិតមកសួរម្នាក់ទៅយើងឆ្លើយមកលៀនដងងាប់ហើយបាទដាច់ខ្យល់បណ្ដោយលែងបានទៅធ្វើកិច្ចការអីដើម្បីប្រតិជាតិឲ្យបាទដូច្នេះខ្ញុំលើកយកពីរឿងអាលុយលៀងលុយកខ្វក់នោះដែរបាទខ្ញុំចង់ជំរាបជូនដែរថាអ្វីទៅដែលហៅថាលុយកខ្វក់ហ្នឹងបាទលុយកខ្វក់ហ្នឹងគឺជាលុយដែលបានមកតាមមធ្យោបាយគេថាខុសច្បាប់គ្មានប្រភពច្បាស់លាស់ហើយលុយទាំងនេះបានមកពីគេហៅថាអំពីអំពើចោរកម្មបាទការលក់អាវុធខុសច្បាប់បានមកពីអំពើពិសាចាខុសច្បាប់ជួញដូរថ្នាំញៀនឬទិញកិច្ចពន្ធផ្សេងៗដែលទទួលបានកម្រៃច្រើនអានឹងហើយគេចាត់ទុកថានិយមន័យវាគេហៅថាលុយកខ្វក់លុយខ្មៅនោះបាទហើយដើម្បីធ្វើឲ្យលុយនេះក្លាយជាលុយស្អាតឬស្របច្បាប់វិញគឺត្រូវធ្វើឡើងតាមគេមានវិធីរបស់គេគឺហៅថាវិធីលៀងលុយតាមរយៈការដាក់លុយក្នុងគេហៅថាសេវាកម្មធនាគារឬមួយដោយបង្កើតគណនីច្រើននៅក្នុងធនាគារហ្នឹងហើយនឹងដាក់លុយក្នុងចំនួនសមស្របមួយហើយរួចហើយបំពេញចូលគណនីធំមួយទៀតដើម្បីបែងចែកទៅកាន់គេហៅថាការវិនិយោគផ្សេងៗដូចជាវិនិយោគឬអចលនទ្រព្យឬបើកអាជីវកម្មអចលនទ្រព្យនេះចង់និយាយថាខ្ញុំបတ်សលេងរបស់អូសំតោះអាឡូបាទអាឡូជើងជិះបងសុភិកលឺដែរជើងជិះបាទបាទបាទមកខ្ញុំសូមសម្លេងបាទបាទដូច្នេះហើយគឺថាអាចារ្យទ្រពនេះគឺវាយកលុយហ្នឹងចូលមកធនាគារតូចតូចតូចអញ្ចឹងទៅហើយគេបញ្ចូលទៅធនាគារអគ្គនីនីរបស់គេធំមួយទៅគេដកយកអាហ្នឹងយកទៅធ្វើវិនិយោគឬមួយយកទៅទិញផ្ទះសបែងទីដីធ្លីឬមួយអាជីវកម្មអាហ្នឹងហើយដែលគេហៅថារបៀបគេលាងលុយបាទហើយបើយើងនិយាយវិញនៅជុំវិញសកលលោកយើងទឹកប្រាក់ដែលជន់ដែលពួកអក្រិតជនបានលាងសម្អាតហ្នឹងត្រូវបានគេប៉ាន់ស្មានថាមានប្រមាណពី2ទៅ5%គេហៅថាផលិតផលក្នុងស្រុកហ្នឹងនិយាយថានេះហ្នឹងគឺថាលុយទឹកគេថាផលិតផលក្នុងស្រុកហ្នឹងរបស់សកលលោកឬប្រមាណបើនិយាយពីទឹកលុយវិញវាស្មើនឹង800ពលានទៅ2ទ្រីលានដុល្លារក្នុងមួយឆ្នាំអានេះបើយោងតាមតួលេខកាលយឡៃអង្គការសហប្រជាជាតិបាទដូចនេះវាសម្បើមដែរមិនមែនតិចទេអាលុយដែលលៀងនៅក្នុងពិភពលោកបាទហើយប្រទេសកម្ពុជាយើងហ្នឹងគឺត្រូវបានដាក់បញ្ចូលក្នុងបញ្ជីគេថាមើលការគេហៅថាបញ្ជីលៀងលុយទុច្ចរិតហ្នឹងបាទគឺថាអ្នកដែលដាក់ឲ្យប្រទេសកម្ពុជានៅក្នុងចូលក្នុងបញ្ជីលៀងលុយខ្មៅហ្នឹងគឺលោកមនីគាត់បានមានប្រសាសន៍ហើយអាគឺជាអង្គការពិភពលោកគេហៅថាអង្គការពិភពលោកឃ្លាំមើលការលៀងលុយទុច្ចរិតនេះឈ្មោះហៅថាក្រមការងារប្រតិបត្តិហិរញ្ញវត្ថុFinancial Action Task Force ហៅកាត់ថា FRTF នឹងបាទគេបានដាក់ប្រទេសកម្ពុជានឹងក្នុងបញ្ជីឃ្លាំមើលដោយសារតែគេមានការព្រួយបារម្ភថាប្រទេសនេះងាយមានការលាក់បាំងប្រាក់ដែលទទួលបានដោយខុសច្បាប់នេះបើយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារកាសែតសារព័ត៌មានរបស់អង់គ្លេសមួយឈ្មោះ Reuters នឹងបាទហើយអាស្ថាប័នក្រមការងារចំណាត់ការហិរញ្ញវត្ថុ Fed នឹងជាស្ថាប័នអន្តរជាតិអន្តរជាតិគេហៅថាអន្តររដ្ឋាភិបាល
ដែលបង្កើតឡើងកាលពីឆ្នាំ1989ដើម្បីកំណត់បទដ្ឋានអន្តរជាតិប្រឆាំងនឹងអំពើអពុកអលួយលៀងលួយកខ្វក់នឹងហើយអាហេរលួយលៀងកខ្វក់ហើយហេរញ្ញបទានភេរវកម្មបាទហើយនឹងការគម្រាមកំហែងលើសុចរិតភាពនៃប្រព័ន្ធហេរញ្ញវត្ថុអន្តរជាតិអានេះគឺថាគឺថាអង្គការ Fed នឹងគឺគេបង្កើតឡើងគឺថាជាអន្តររដ្ឋាភិបាលរដ្ឋាភិបាលរដ្ឋាភិបាលជាចូលរួមមួយនេះបង្កើតអង្គការនឹងគឺថាវាមានអំណាចខ្លាំងណាស់ក្នុងការតាមដានរឿងលៀងលួយកខ្វក់នឹងបាទហើយអង្គការពិភពលោកឃ្លាំមើលការលៀងលួយទុច្ចរិតនឹងនៅដើមឆ្នាំ2019នេះគេបានដាក់កម្ពុជាយើងក្នុងបញ្ជីឃ្លាំមើលរបស់គេដោយសារប្រព័ន្ធយុត្តិធម៌នៅកម្ពុជានឹងគឺថាមានអំពើប្រលួយខ្ពស់បាទវាសម្បើមណាស់ខ្មែរយើងល្បីណាស់គេដាក់យើងទៅក្នុងអាបញ្ជីរបស់គេនោះដោយសារគេឃើញថាក្រសួងពលប្រព័ន្ធសារពលប្រព័ន្ធយុត្តិធម៌បាទនៅប្រទេសខ្មែរយើងហ្នឹងគឺវាមានអំពើអពុកលួយខ្ពស់និងថាគ្មានករណីលៀងលួយកខ្វក់ណាមួយធ្លាប់ត្រូវបានកាត់ទោសនៅកម្ពុជាទេទោះបីតែគេចាប់បានពួកអាលៀងលួយកខ្វក់លៀងលួយហើយមិនដែលបានឃើញយកទៅកាត់ទោសនៅតុលាការឲ្យបានត្រឹមត្រូវទេក៏អត់ដែលបានឃើញទេអញ្ចឹងហើយបានគេដាក់ចូលទៅក្នុងអាបញ្ជីខ្មៅអាបញ្ជីរបស់គេហ្នឹងបាទហេតុការណ៍នេះហើយក៏អាចបណ្ដាលឲ្យកម្ពុជាយើងទទួលរងនៅការកាត់បន្ថយលំហូរហិរញ្ញវត្ថុវិនិយោគទុននិងពាណិជ្ជកម្មអន្តរជាតិបាទអាការសម្រាប់គឺធ្វើឡើងគេធ្វើឡើងដែលគេដាក់ក្នុងបញ្ជីគេរបស់គេហ្នឹងនៅថ្ងៃទី22កុម្ភៈឆ្នាំ2019ដោយស្ថាប័នឃ្លាំមើលអំពើលៀងលួយកខ្វក់ពិភពលោកមានមូលដ្ឋាននៅទីក្រុងប៉ារីប្រទេសបារាំងដែលខ្ញុំជំរាបបីហ្នឹងបាទប្រភពដដែលហ្នឹងបានដឹងថាកម្ពុជាត្រូវបានដកចេញពីបញ្ជីពណ៌ប្រភេទរបស់អហ្វេតនឹងកាលពីឆ្នាំ2015កន្លងទៅម្ដងហើយហើយការដាក់កម្ពុជាក្នុងបញ្ជីឡើងវិញនេះបង្ហាញថាប្រទេសយើងមែនប៉ុន្តែតែគ្រប់គ្រងដោយអាយ៉ងសពថ្ងៃនេះវាដើរថយក្រោយក្នុងកិច្ចខំប្រឹងប្រែងប្រយុទ្ធប្រឆាំងការលៀងលួយកខ្វក់នេះវិញបានសេចក្តីថាមុនឆ្នាំ2015នឹងគេដាក់ឲ្យទៅក្នុងបញ្ជីប្រភេទរួចម្ដងហើយហើយឥឡូវនេះគឺថាមកគេទៅលើកឯង2015ហ្នឹងគេដាក់ហើយដល់គេទៅលើកចេញពីអាបញ្ជីប្រភេទហ្នឹងឥឡូវមក2019ហ្នឹងគេដាក់ចូលមកម្ដងទៀតហើយបាទបានសេចក្តីថាបើតាមអាកាសែត Reuters ហ្នឹងដែលបានដកស្រង់សម្ដីមន្ត្រីជាន់ខ្ពស់កម្ពុជាម្នាក់ដែលសុំមិនឲ្យបញ្ជាក់ឈ្មោះហ្នឹងគេថាការដាក់កម្ពុជាក្នុងបញ្ជីឃ្លាំមើលបាទ Fed ហ្នឹងអាចនឹងបង្កការលំបាកដល់ក្រុមហ៊ុនក៏ដូចជាបុគ្គលទូទៅក្នុងការប្រើប្រាស់ប្រព័ន្ធហិរញ្ញវត្ថុអន្តរជាតិក្រៃនឹងហើយជាសំណួរដែលគេសួរយើងថាតើវាមានផលពិបាកអ្វីទៅដល់ពាណិជ្ជករឬមួយដល់ជនជាតិខ្មែរដែរទេបើសិនជាគេដាក់លៀងលុយប្រទេសខ្មែរដែលគេចាត់ទុកថាជាកន្លែងលៀងលុយកខ្វក់នឹងបាទកន្លែងនេះហើយគឺធ្វើឲ្យមានផលពិបាកទៅដល់អ្នករស់ស៊ីអ្នករត់ទទួលទានក្នុងការផ្ទេរលុយពីប្រទេសមួយទៅប្រទេសមួយពីធនាគារមួយទៅធនាគារមួយបាទអាវិធានការរបស់ក្រមការងារប្រតិបត្តិដែលខ្ញុំជំរាបមិញហ្នឹងគឺថាតែបានដាក់បញ្ចូលប្រទេសកម្ពុជាទៅក្នុងបញ្ជីឃ្លាំមើលនៃការលៀងលួយទុច្ចរិតហ្នឹងគឺបានចង់និយាយថាគេដាក់នៅក្នុងមិនទាន់ដាក់ទៅជាខ្មៅឡើយទេគឺគេដាក់នៅក្នុងជាត្រឹមតែប្រភេទនៅឡើយទេបើមិនជាដាក់ជាខ្មៅវិញគឺចប់តែម្ដងយើងមិនអាចផ្ទេរលុយឬពីប្រទេសមួយទៅប្រទេសមួយជាពិសេសលុយដុល្លារហ្នឹងតែម្ដងមិនអាចធ្វើទៅកើតទេព្រោះមានការគឺថាវាដាក់គំនាបគឺថាចេញមកពីគឺថាក្រុមអង្គការនឹងតែម្ដងបាទហើយលោកពួកគាត់ឈ្មោះលោក Marshall Bensley គាត់ជាប្រធានអង្គការ Fed ហ្នឹងឃ្លាំមើលហ្នឹងគាត់លៀងលួយហ្នឹងគាត់បានថាគាត់បាននិយាយថាកម្ពុជាមានភាពទុនខ្សោយយ៉ាងខ្លាំងបាទអញ្ចឹងហើយបានគេដាក់ទៅជាក្នុងបញ្ជីប្រភេទហ្នឹងបាទ
ការបញ្ចូលប្រទេសកម្ពុជាទៅក្នុងបញ្ជីឃ្លាំមើលការលាងលុយទុច្ចរិតកើតមានឡើងក្រោយពីអង្គការ Fed នឹងចេញរបាយការណ៍វាយតម្លៃអំពីនយោបាយកម្ពុជាប្រឆាំងលាងលុយទុច្ចរិតនិងហិរញ្ញវត្ថុភេរវកម្មធ្វើឡើងនៅឆ្នាំ2017បាទពី2017គេមានធ្វើសេចក្តីថ្លែងការណ៍មួយហើយគេធ្វើរបាយការណ៍មួយបាទអង្គការ Fed នឹងបាននិយាយនៅក្នុងរបាយការណ៍នោះថាប្រទេសកម្ពុជាមិនដែលធ្វើការកាត់ទោសការលាងលុយទុច្ចរិតហើយប្រព័ន្ធតុលាការនៅកម្ពុជាពុករលួយជាខ្លាំងបាទអាទីភ្នាក់ងារ router នឹងដែរនឹងសារព័ត៌មាន router នឹងដែរនឹងគឺបានស្រង់ប្រសាសន៍លោក Marshall Billinger ដែរនឹងថាប្រទេសខ្មែរយើងគឺជាប្រទេសកម្ពុជាមានកង្វះខាតគួរឲ្យកត់សម្គាល់ខាងការប្រយុទ្ធប្រឆាំងនឹងអំពើលាងលុយកខ្វក់ហើយទីភ្នាក់ងារព័ត៌មានដដែលនេះក៏បានស្រង់ប្រសាសន៍មន្ត្រីជាន់ខ្ពស់មួយរូបនៃស្ថាប័ននេះដែលសុំមិនបញ្ចេញឈ្មោះថាសម្រាប់ការសម្រេចនេះនឹងធ្វើឲ្យក្រុមហ៊ុនឯកជនបាទកន្លែងហ្នឹងហើយវាប៉ះពាល់ទៅដល់តែគេសួរយើងថាតើវាមានផលវិបាកអីខ្លះទៅដល់គាត់ហ្នឹងគឺថាធ្វើឲ្យក្រុមហ៊ុនឯកជននិងបុគ្គលមួយចំនួននៅកម្ពុជាទទួលរងនូវភាពវិបាកជាមុនក្នុងការប្រើប្រាស់ប្រព័ន្ធហិរញ្ញវត្ថុអន្តរជាតិដូចខ្ញុំជំរាបមិញអញ្ចឹងគឺថាការផ្ទេរលុយពីប្រទេសមួយទៅប្រទេសមួយការរកស៊ីការទិញអីវ៉ាន់ពីប្រទេសមួយទៅប្រទេសមួយដូចជាលោកបងមកហឹងគាត់ធ្លាប់ធ្វើពាណិជ្ជកម្មអន្តរជាតិអញ្ចឹងគេត្រូវផ្ទេរលុយដល់គេគឺថាបើសិនជាចូលក្នុងអាបញ្ជីនឹងហើយវាមានការផលពិបាកក្នុងការរកស៊ីបាទហើយក្នុងរបាយការណ៍ចេញផ្សាយកន្លងទៅដែរហ្នឹងគឺថាធ្លាប់កំណត់ថាប្រព័ន្ធយុត្តិធម៌របស់កម្ពុជាទទួលរងនៅអំពើពុករលួយកម្រិតខ្ពស់នឹងថាកម្ពុជាបានប្រើប្រាស់តិចតួចបំផុតនៅយន្តការស៊ើបអង្កេតហិរញ្ញវត្ថុដើម្បីប្រយុទ្ធប្រឆាំងនឹងអំពើលាងលុយកខ្វក់នេះបាទហើយការបញ្ចូលប្រទេសកម្ពុជាទៅក្នុងបញ្ជីឃ្លាំមើលការលាងលុយសុចទុច្ចរិតកើតមាននៅពេលដែលប្រទេសកម្ពុជាយើងនឹងប្រឈមនឹងការបាត់បង់ការអនុគ្រោះពាណិជ្ជកម្មពីសហភាពអឺរ៉ុបដោយសារការព្រួយបារម្ភអំពីការធ្លាក់ចុះនៃសិទ្ធិមនុស្សនិងប្រជាធិបតេយ្យបាទបើយើងចង់និយាយថាការដាក់បញ្ចូលកម្ពុជាទៅក្នុងបញ្ជីប្រភេទរបស់ស្ថាប័នហិរញ្ញវត្ថុដ៏មានឥទ្ធិពលរបស់ពិភពលោកមួយនេះគឺធ្វើឡើងស្របពេលដែលកម្ពុជាយើងនឹងកំពុងប្រឈមនឹងការបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធ EBA របស់សហភាពអឺរ៉ុបនិងខណៈដែលសហរដ្ឋអាមេរិកក៏កំពុងធ្វើច្បាប់ត្រៀមដកប្រព័ន្ធអនុគ្រោះពន្ធពាណិជ្ជកម្មទូទៅយើងហៅថា GSP នឹងរបស់ខ្លួនដែរបាទហេតុការទាំងអស់នេះហើយអាចធ្វើឲ្យកម្ពុជាខាតបង់ទឹកប្រាក់សរុបមិនតិចជាង1000លានដុល្លារដោយសារការយកពន្ធពីក្រុមប្រទេសទាំងនេះបាទមួយទៀតអាកាសែត New York Times នឹងដែលបានចុះផ្សាយកាលពីថ្ងៃទី9ខែមករា2019កន្លងទៅនឹងអំពីការរីកចម្រើននៃចំណាប់អារម្មណ៍របស់វិនិយោគចិនចំពោះការវិនិយោគលើវិស័យអចលនទ្រព្យនៅកម្ពុជាថាវាជាឱកាសសម្រាប់ការលាងលុយកខ្វក់អញ្ចឹងបានយើងនិយាយពីលើមកថាចិនគឺវាចូលមកស្រុកខ្មែរយើងដើម្បីលាងលុយបាទអត្ថបទសារព័ត៌មាននេះបានស្រង់សម្ដីរបស់លោក Kenneth Jock MacLeod ដែលជាអ្នកពិគ្រោះយោបល់ផ្នែកហានិភ័យនយោបាយនៅទីក្រុងបាងកកដែលលើកឡើងថាការធ្លាប់ពិនិត្យមានភាពធូររលុងនៅក្នុងចំណោមធនាគារកម្ពុជានឹងគឺបានអនុញ្ញាតឲ្យអ្នកទិញដែលជាជនជាតិចិនអាចលាងលុយកខ្វក់ពីសកម្មភាពអុកក្រិតផ្សេងតាមរយៈវិស័យអចលនទ្រព្យកម្ពុជានេះបាទបានគេថារឿងទៅទិញផ្ទះសម្បែងទិញដីធ្លីនឹងតែម្ដងបាទប្រទេសកម្ពុជានឹងស្ថិតក្នុងចំណោមប្រទេសដែលងាយរងគ្រោះបំផុតពីការលាងលុយកខ្វក់នៅលើពិភពលោកនេះបើយោងតាមសន្ទស្សន៍ប្រឆាំងការលាងលុយកខ្វក់
នៅគេហៅថា Basel Anti-Money Laundering Index ដែលបានទាញទិន្នន័យពីប្រភព17ផ្សេងផ្សេងគ្នារួមពីធនាគារពិភពលោកវេទិកាសេដ្ឋកិច្ចពិភពលោកនិងក្រុមការងារសកម្មភាពហិរញ្ញវត្ថុដើម្បីវាយតម្លៃហានិភ័យជាដើមបាទយោងតាមសន្ទស្ស Basel នេះទៅដែរនឹងបានឲ្យដឹងថាក្នុងចំណោម146ប្រទេសកម្ពុជាស្ថិតនៅក្នុងលំដាប់ថ្នាក់ទី9ជាប្រទេសដែលប្រឈមនឹងហានិភ័យខ្ពស់និងជាចំណុចក្តៅសម្រាប់ការលាងលុយកខ្វក់បន្ទាប់ពីប្រទេសអ៊ូហ្គង់ដានិងនៅមុខប្រទេសតង់ហ្សានីបាទលោកមីហ្គែលនឹងក៏គាត់បានលោកឌីហ្គែលឆាន់កូអ្នកវិភាគសេដ្ឋកិច្ចឈានមុខមួយរូបមកពីអង្គភាពគេហៅថា Economist Intelligence Unit នឹងបានហៅការអនុវត្តច្បាប់នៅកម្ពុជាប្រឆាំងនឹងការលាងលុយកខ្វក់គឺនៅមិនទាន់គ្រប់គ្រាន់នៅឡើយទេដោយសារតែអំពើពុករលួយដែលរីករាលដាលខ្លាំងនិងកង្វះតម្លាភាពរបស់រដ្ឋាភិបាលហើយលោកឆាន់កូនឹងក៏បានឲ្យដឹងដែរទៀតថាវិស័យអចលនទ្រព្យគឺពិតជាចំណុចមួយដែលងាយស្រួលសម្រាប់សកម្មភាពដែលនេះដោយសារតែសាច់ប្រាក់ជាច្រើនត្រូវបានគេចាក់ចូលទៅក្នុងវិស័យនេះដែលមានមនុស្សជាច្រើនពាក់ព័ន្ធសម្រាប់គម្រោងតែមួយបាទការវិនិយោគនៅកន្លែងហ្នឹងហើយដែលលោកមនីគាត់ថាទិញដីមួយទិញដីលក់ទិញដីលក់ទិញដីលក់ដីតែមួយកន្លែងហ្នឹងលក់ប្រវល់គ្នាបាទអាហ្នឹងហើយដែលគេជាយកមកលាងលុយបាទការវិនិយោគរបស់ចិននៅក្នុងប្រទេសកម្ពុជាអាចជាការព្រួយបារម្ភមួយដោយសារតែការធួតពិនិត្យរបស់កម្ពុជាលើការវិនិយោគបរទេសនៅទុនខ្សោយនៅឡើយយន្តការដើម្បីធួតពិនិត្យមើលការវិនិយោគនៅកម្ពុជាគឺមិនទាន់រឹងមាំគ្រប់គ្រាន់ដោយនៅប្រទេសដទៃដូច្នេះប្រទេសកម្ពុជាคล้ายទៅជាកន្លែងមួយដែលពួកគេចូលមកដើម្បីធ្វើការលាងលុយបាទមួយទៀតខ្ញុំយកចំណុចមួយទៀតគឺសំខាន់ដែរគឺថាទីប្រឹក្សាផ្នែកប្រឆាំងនឹងអំពើលាងលុយកខ្វក់នឹងហិរញ្ញប្បទានភេរវកម្មរបស់កាល័យឡៃអង្គការសហប្រជាជាតិស្ដីពីគ្រឿងញៀននិងបុកនិងបាត់អូក្រិតគេហៅថា UNODC នឹងប្រចាំតំបន់អាស៊ីនៅមេគង្គលោក Christopher Bett ធ្លាប់និយាយថាប្រសិនបើស្ថាប័ន Fed ដាក់បញ្ចូលកម្ពុជាទៅក្នុងបញ្ជីខ្មៅរបស់ខ្លួននោះកម្ពុជានឹងមិនត្រូវបានអនុញ្ញាតឲ្យធ្វើប្រតិបត្តិការផ្ទេរប្រាក់នៅលើឆាកអន្តរជាតិហើយអាចបណ្ដាលឲ្យមានការរាំងខ្ទប់មូលនិធិការកាត់បន្ថយការវិនិយោគពីបរទេសនឹងធ្វើឲ្យខូចកិត្តិស័ព្ទរបស់កម្ពុជាលើឆាកអន្តរជាតិទៀតផងអានេះមិនទាន់ដល់ខ្មៅទេបើខ្មៅវិញគឺទៅជាអញ្ចឹងប៉ុន្តែឥឡូវនេះនៅត្រឹមតែប្រភេទនៅឡើយទេបាទការប្រយុទ្ធប្រឆាំងនឹងអំពើលាងលុយកខ្វក់ឬគេហៅថាហិរញ្ញប្បទានភេរវកម្មនេះធ្វើឲ្យកម្ពុជាធ្លាក់ចូលក្នុងក្រុមប្រទេសមានឈ្មោះមិនល្អចំនួន12ប្រទេសតែត្រូវស្ថាប័ននេះឃ្លាំមើលយ៉ាងយកចិត្តទុកដាក់ជាទីបំផុតក្នុងនោះមានប្រទេសគេហៅថាប្រទេសប៉ាគីស្ថានស្រីលង្កាសៀកប៊ីទុយនីស៊ីយេម៉ែនជាដើមបាទកម្ពុជាคล้ายជាប្រទេសតែមួយគត់នៅតំបន់អាស៊ីអាគ្នេយ៍ដែលស្ថិតក្នុងបញ្ជីប្រភេទនេះបានគេដេថាប្រទេសអច្ឆរិយៈយើងស្ថិតនៅក្នុងបញ្ជីប្រភេទហ្នឹងក្នុងចំណោមប្រទេសនៅអាស៊ីអត់មានទេមានតែយើងឯងមួយមានកម្ពុជាមួយទេដែលមានជាប់ឈ្មោះនៅក្នុងតំបន់អាស៊ីហ្នឹងជាប់ឈ្មោះជាក្នុងបញ្ជីប្រភេទបាទបច្ចុប្បន្ននៅលើពិភពលោកមានប្រទេសចំនួន2ដែលមានកេរ្តិ៍ឈ្មោះអាក្រក់បំផុតនោះស្ថិតក្នុងបញ្ជីខ្មៅរបស់ស្ថាប័ននេះគឺប្រទេសកូរ៉េខាងជើងនិងប្រទេសអ៊ីរ៉ង់បាទហើយបាទអង្គការសហប្រជាជាតិសង្ស័យថាកាស៊ីណូនៅកម្ពុជាគឺជាកន្លែងលាងលុយកខ្វក់របស់ចិនបាទកាលយឡៃអង្គការសហប្រជាជាតិបានរៀបរាប់ថាគិតត្រឹមខែមករាឆ្នាំ2019
មានកាស៊ីណូចំនួន230កើតឡើងនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដោយក្នុងនោះកម្ពុជាមានកាស៊ីណូ150កន្លែងនិងកាស៊ីណូ67កន្លែងទៀតមាននៅក្នុងប្រទេសហ្វីលីពីនមីយ៉ាន់ម៉ានិងឡាវរបាយការណ៍អង្គការសហប្រជាជាតិបានបង្ហាញក្តីព្រួយបារម្ភថាការកើនឡើងចំនួនកាស៊ីណូនេះកើតឡើងក្រោយពីមានចំណាត់ការបង្ក្រាបករណីលាងលុយកខ្វក់នៅទីក្រុងម៉ាកាវប្រទេសចិនកាលពីឆ្នាំ2014ប្រព័ន្ធតុលាការនៅតំបន់មេគង្គនោះនៅខ្វះសមត្ថភាពនៃការបង្ខិតបង្ខំនិងធ្វើប្រហារលើការអនុវត្តច្បាប់លើសកម្មភាពអក្រက်បាទអានេះគឺថាយើងវាជាប់លេខភាសាតល្អទាំងអស់បាទនេះជាការលើកឡើងរបស់ការិយាល័យអង្គការសហប្រជាជាតិដែលបានបន្ថែមថាកម្ពុជាគឺជាភស្តុតាងបង្ហាញយ៉ាងច្បាស់នៃការកើនឡើងចំនួនកាស៊ីណូគ្មានការអាជ្ញាប័ណ្ណនឹងមានអាជ្ញាប័ណ្ណនៅក្នុងអំឡុងឆ្នាំ2014មកបាទការដាក់បញ្ចូលកម្ពុជាក្នុងវិជាក្រុមនេះគឺជាការដើរថយក្រោយមួយជំហានទៀតរបស់កម្ពុជានៅលើឆាកអន្តរជាតិក្រោយពីមានការព្រួយបារម្ភពីសំណាក់ស្ថាប័ននេះថាប្រទេសកម្ពុជាបានបរាជ័យក្នុងការអនុវត្តច្បាប់ប្រឆាំងអំពើពុករលួយកខ្វក់ដែលធ្វើឲ្យប្រទេសនេះងាយរងគ្រោះទៅនឹងការលាក់បាំងហិរញ្ញវត្ថុបានមកពីប្រភពខុសច្បាប់បាទនៅប្រមាណឆ្នាំចុងក្រោយនេះលំហូរចូលនៃជនជាតិចិនជាបន្តបន្ទាប់ជាពិសេសក្នុងខេត្តព្រះសីហនុសម្រាប់វិស័យកំសាន្តតាមភ្លើងពណ៌និងកាស៊ីណូបានបង្កឲ្យមានការបារម្ភយ៉ាងខ្លាំងពីចរាចរណ៍លុយខុសច្បាប់ដែលការនេះតម្រូវឲ្យមានចំណាត់ការនិងការប្រើប្រាស់ទុនធនធានប្រកបដោយប្រសិទ្ធភាពពីសំណាក់អាជ្ញាប័ណ្ណកម្ពុជាបាទអានេះគឺថាមួយហើយបន្ទាប់មកទៀតខ្ញុំមិនលើកយកមកនិយាយដដែលទេលោកមនីក៏បានមានប្រសាសន៍ហើយពីលោកអាឡិចហ្គុងសាឡេសដាវីនសុនដែលគាត់ជាស្ថាបនិកអង្គការមេដាធម្មជាតិលោកមនីក៏បានលើកយកមកហើយគឺថាគាត់បាននិយាយថាគឺថានៅចិនហ្នឹងគឺបានគឺគាត់ចង់និយាយថាសកម្មភាពការលាតត្បាងរឿងមិនប្រក្រតីនៅក្នុងសង្គមកម្ពុជាគ្រប់គ្រងកដាក់ចំណាត់ថ្នាក់ដោយស្ថាប័នកម្រិតអន្តរជាតិនេះបាទលោកអាឡិចក៏ដាក់ការសង្ស័យថាប្រទេសចិនហ្នឹងហើយអាចដើរតួនាទីសំខាន់ក្នុងរឿងលាងលុយកខ្វក់នៅកម្ពុជាតាមរយៈវិនិយោគទុនរបស់ខ្លួនយ៉ាងច្រើនសន្ធឹកសន្ធាប់លើវិស័យកាស៊ីណូអចលនទ្រព្យនិងធនាគារហើយអាឡិចនេះក៏បាននិយាយទៀតដែរថាការសម្រេចនេះធ្វើឲ្យកម្ពុជាមានកេរ្តិ៍ឈ្មោះអាក្រក់លើឆាកអន្តរជាតិហើយរងគ្រោះថ្នាក់ខ្លាំងបំផុតខាងផ្នែកវិនិយោគស្របច្បាប់ពីក្រុមហ៊ុនរកស៊ីសុចរិតពីអឺរ៉ុបពីអាមេរិកជាដើមបាទវិនិយោគគិនមកពីប្រទេសចិននឹងប្រទេសកម្ពុជាជាពិសេសក្នុងវិស័យកាស៊ីណូជាង150កន្លែងនឹងគឺគ្រាន់តែជាយន្តការលាងលុយកខ្វក់ទី2អចលនទ្រព្យឃើញថាមិនមែនជាអាគារមួយតែគេសាងសង់សម្រាប់ឲ្យប្រជាជនខ្មែររស់នៅទេសុទ្ធតែខុនដូខុនអីខ្មែរណាមានលុយទៅទិញមានខ្មែរណាមានលុយទៅជួលបាទអាកត្តាទី3នឹងយើងឃើញថាប្រទេសកម្ពុជាជាប្រទេសតូចដែលសេដ្ឋកិច្ចមិនខ្លាំងអីប៉ុន្មានទេប៉ុន្តែចំនួនធនាគារគឺច្រើនមែនទែនផ្សារមូលបត្រដែលគេហៅថាផ្សារភាគហ៊ុននៅក្រុងភ្នំពេញមានតែ5ក្រុមហ៊ុនទេដែលបានចុះបញ្ជីរយៈពេល10ឆ្នាំកន្លងមកប្រសិនជាប្រទេសកម្ពុជាធ្លាក់ក្នុងបញ្ជីប្រភេទឬក៏អនាគតជាប់លេខ1លេខ2ក្បែរប្រទេសកូរ៉េខាងជើងនិងប្រទេសអ៊ីរ៉ង់នឹងអាចនឹងធ្វើឲ្យការវិនិយោគរបស់ក្រុមហ៊ុនល្អឬក្រុមហ៊ុនស្អាតស្អំថយចុះមែនទែនហើយរឹតតែទាក់ទាញក្រុមហ៊ុន
ុនងងឹតមករកស៊ីក្នុងប្រទេសកម្ពុជាអានេះហើយដែលជាហានិភ័យធំបំផុតហើយមួយទៀតខ្ញុំគាត់នៅរឿងទីទេលោកមនីគាត់មានប្រសាសន៍មិញហើយគឺថាវារឿងអាលិចហ្នឹងដែរបាននិយាយពីមាសដែលនាំពីសង្កពួរមកវាមិនមែនមាននៅនេះទេវាមានគឺថាបើគិតជាដុល្លារវាមាន15,000លានដុល្លារដែលនាំចូលមកប៉ុន្តែអត់ចូលស្រុកខ្មែរមិនដឹងនាំចូលណាទេប៉ុន្តែខ្មែរអ្នកចាញ់លុយបាទហើយបើនិយាយគិតទៅជាចំនួនវិញមាសហ្នឹងវាស្មើនឹង370តោនបាទវាសម្បើណាស់370តោនមាសចាំពីប្រទេសសង្កបរីយកមកប្រទេសខ្មែរសួរតែខ្មែរទៅទិញមាស370តោនហ្នឹងយកមកធ្វើអីបាទអានឹងបើតាមមែនទែនទៅវាមិនមែននៅក្នុង170តោនហ្នឹងគឺមិនមែនយកមកខ្មែរទេច្បាស់ជាយកទៅប្រទេសចិនហើយក៏ខ្មែរយកលុយខ្មែរហ្នឹងជាអ្នកទូទាត់លុយនៅពីប្រទេសខ្មែរវិញបាទអានេះខ្ញុំតាមមកទៀតទេខ្ញុំនឹងបញ្ចប់ហើយយើងសូមបញ្ជាក់ដែរថារបាយការណ៍របស់ World Justice Project បានវាយតម្លៃថាប្រទេសដែលមានចំណាត់ថ្នាក់ជាងគេក្នុងប្រព័ន្ធយុត្តិធម៌ពិភពលោកគឺមានប្រទេសវេណេស៊ុយឡាដែលទទួលបានចំណាត់ថ្នាក់លេខ113នឹងតាមពីក្រោយដោយប្រទេសកម្ពុជាបាទបន្ទាប់ពីវេណេស៊ុយឡាមកយើងប្រទេសកម្ពុជារបស់ខ្មែរយើងនឹងគឺថាគាត់ស្ថិតនៅលេខរៀង112ខណៈអាហ្វហ្គានីស្ថានស្ថិតនៅលេខរៀងទី111ចំណែកប្រទេសដែលមានយុត្តិធម៌ពេញលេញទទួលបានចំណាត់ថ្នាក់ទី1គឺប្រទេសដាណឺម៉ាកគឺនៅអឺរ៉ុបនឹងតែឯងបាទកន្លែងនេះតិចខ្ញុំថែមទៀតសូមបីទៅលោកសខេងគាត់ទទួលស្គាល់ថាប្រទេសខ្មែរកំពុងតែលៀងលួយជាប់ក្នុងបញ្ជីខ្មៅរបស់គេដូច្នេះគាត់ថាបើសិនជាប្រទេសខ្មែរយើងនឹងធ្លាក់ទៅក្នុងបញ្ជីខ្មៅបានគេចាប់អេវ៉ាងតែម្ដង 100% អានឹងលោកសខេងក៏គាត់បានមានសារដែរបាទខ្ញុំអានេះខ្ញុំចង់ជម្រាបជូនដល់បងប្អូនជនរួមខ្ញុំខ្មែរទាំងអស់ឲ្យដឹងថាអ្វីដែលយើងនិយាយថាប្រទេសខ្មែរជាប្រទេសលៀងលួយនឹងមិនមែនគឺឧត្តមក្នុងភាសាខ្មែរជួយខ្មែររំដោះជាតិជាអ្នកថាទេគឺថាមានឯកសារត្រឹមត្រូវគឺសុទ្ធតែអង្គការពិភពលោកលេខ1លេខ1លើពិភពលោកអង្គការគឺរហូតដល់ UN ក៏គេនិយាយដែរដូច្នេះគឺថាមិនមែនជាការប្រឌិតទេប្រទេសខ្មែរគឺធ្លាក់ទៅក្នុងបញ្ជីប្រភេទនិងឈ្មោះទៅរកប្រទេសបញ្ជីខ្មៅបើសិនជាអាយដាមតែគាត់ចាប់បានចុងក្រោយអានេះគឺថានាំលុយមកទាំងកុងតឺន័រទាំងកុងតឺន័រដូចមានសាមញ្ញថា300កុងតឺន័រអានឹងវាឈ្មោះទៅរកខ្ញុំមិនជឿខ្ញុំជឿថាវាឈ្មោះទៅរកបញ្ជីខ្មៅហើយហើយគាត់បានតែសេសពតទៅដល់ទៅអង្គការពូលអានឹងគាត់នៅពីបារាំងទេនៅក្រមគឺថាភ្នាក់ងារសម្ងាត់ផ្សេងផ្សេងទៀតអង្គការផ្សេងផ្សេងទៀតលើពិភពលោកហើយដោយលោកបងមកហឺនមានភាសាអញ្ចឹងគឺថា UNOIPC គឺជាអ្នកគ្រប់គ្រងទ្រព្យសម្បត្តិហើយគាត់មានសិទ្ធិបង្កលុយចាប់ពួកពុកអាលួយគ្រប់បែបយ៉ាងទាំងអស់បាទអាត្រង់ខ្លៃចំណុចទាំងហើយដើម្បីដំណោះស្រាយទាំងនឹងវាអត់មានស្អីមួយផ្លែកទេដូចយើងបានធ្លាប់មានប្រសាមកហើយដើម្បីដោះស្រាយបញ្ហានេះព្រោះប្រទេសខ្មែរនេះវាអាលាយខ្ទេចខ្ទីអស់ហើយរហូតដល់ផែនទីគេកាត់យកទៅផ្នែកនៅក្រមច្មោះស្រស់ស្រស់ណាស់ហើយតែយើងមិនអាចទៅបដូរអាបុគ្គលផ្នែកទូលនឹងមួយបានទេទាល់តែដូររបបទាំងអស់តែម្ដងបានយើងរៀបចំប្រទេសយើងវិញយើងយកទឹកដីមកឲ្យប្រជាពលរដ្ឋខ្មែរយើងវិញយើងលុបចោលអាកិច្ចព្រមព្រៀងដែលវាសញ្ញាដូចយើងបាននិយាយអញ្ចឹងអ្នកឯងញេមកលៀនកុងត្រាកុងត្រាក់អេគ្រីមិនក៏យកអត់ឈឺក្បាលព្រោះយើងទៅឈូសចោលយើងទៅលុបចោលទាំងអស់ជាស្វ័យប្រវត្តិដូច្នេះមានតែអាដំណោះស្រាយនឹងមួយទេដែលយើងអាចធ្វើទៅកើតវាអត់មានអីក្រៅពីនឹងទេអញ្ចឹងហើយដែលលោកបងមានប្រសាសន៍មិញគឺថាតែខ្ញុំខំប្រឹងចង់មកអាទិត្យមាន7ថ្ងៃទេខំប្រឹង8ថ្ងៃហ្នឹងដើម្បីកុំឲ្យខ្មែរធ្លាក់ទៅក្នុងភាពអាល្ងងខ្លៅចាញ់បោកគេតទៅទៀតយើងស្រងថ្ងៃនេះខំនិយាយតែប៉ុណ្្នឹងទេគឺយើងអត់បានទៅសុំលោកបងមានប្រសាសន៍ចឹងអត់បានទៅសុំតែណាមរៀលសុំបីទៅសុំទៅឲ្យគេឲ្យប៉ាវកាហ្វេយើងមកកៅក៏អត់មានដែរស្អីក៏អត់មានទាំងអស់គឺថា
គឺធនធានរបស់យើងទាំងអស់ទាំងកម្លាំងកាយទាំងកម្លាំងប្រាជ្ញាទាំងសុខភាពសុខភាពរបស់យើងទាំងអស់និយាយឲ្យគេស្ដាប់ហើយគេមិនសប្បាយចិត្តទៀតទៅជាឌឺដងឲ្យយើងចុះដូច្នោះយើងមានតែមួយទេអ្នកឯងធ្វើរបស់អ្នកឯងទៅយើងធ្វើរបស់យើងយើងមានយុទ្ធសាស្ត្រយើងមានគោលការណ៍ផែនការទិសដៅគម្រោងរបស់យើងច្បាស់លាស់ដូចខ្ញុំជំរាបឯម្ដងទៀតយើងមានឆ្អឹងខ្នងរបស់យើងរបស់ច្បាស់លាស់យើងមានយុទ្ធសាស្ត្រទាំង5របស់យើងដើម្បីដកពឹសចិនយួនបានគឺតទៅទៀតសួរអានេះគេសួរមកទៀតតើយុទ្ធសាស្ត្រអីទៅដល់ពីយុទ្ធយើងបាននិយាយហើយហើយយើងបានទៅសេវហើយយើងបានបង្ហោះរួចហើយយុទ្ធសាស្ត្ររបស់យើងធ្វើខ្លះដើម្បីដកពឹសចិនយួនបាននៅតែឯដំប្រធានគាត់មានប្រសាសន៍ហ្នឹងដោយលោកតាអង្គរគាត់មានប្រសាសន៍ដាំបាយក្នុងឆ្នាំបន្តទុកគឺដាំគ្រប់កន្លែងអស់ហើយឥឡូវនេះគឺបើកក្របមួយម្ដងមួយម្ដងមួយម្ដងហើយរហូតទៅដល់អាទីក្រុងភ្នំពេញហ្នឹងវាកំពុងតែភ័យស្មានថាអានេះវាចូលទៅដល់ទៅយើងយល់លេះកន្លែងហ្នឹងវាចលាចលដើម្បីដាក់ភូភូយកប្រទេសហ្នឹងតែម្ដងវាភ័យវាដល់ប៉ុណ្ណឹងទៀតអញ្ចឹងហើយបានគេសួរទៅឯកឧត្តមថាគ្នាយើងឯគ្នាគេលើកនេះទៅបាទគេសួរគ្នាយើងឯគ្នាជើងពីព្រោះខ្លាចថាអាពេលនេះគឺយើងឆ្លៀតយកពេលហ្នឹងតែម្ដងណាបាទអញ្ចឹងហើយបានម្នាក់ៗចលាចលជាពិសេសពួកអាអ្នកមានហ្នឹងតែម្ដងអានេះមាននេះវាកំពុងតែភ័យវាមងរត់អញ្ចឹងហើយតែគេធ្វើនយោបាយរហងៃនេះគឺថាចំចង់ជំរាបតែនយោបាយដែលគេធ្វើសពថ្ងៃនេះក្រុម300គេនេះគេថាគោះគេដាក់សម្រាប់រួយគេគោះទឹកឲ្យបង្អើត្រីអាត្រីនេះរត់ទៅចូលទៅអាសម្រាប់របស់គេនោះអាត្រីដែលរត់សម្រាប់ហ្នឹងឯណាពួកអានេះមានរត់ទៅយកលុយកាក់យកទៅដាក់ក្រៅយកទៅដាក់អន្តនីគេរបស់គេទៅដាក់ដូចទេគេខ្ជិបយកទាំងអស់អាហ្នឹងហើយនយោបាយដែលគេនិយាយថាគេគៀបយកទាំងអស់អំពើហ្នឹងគេគៀបយកទឹកអស់លីងនៅសល់គេថានៅសល់អាកាសណាបាទអាកាសនេះមានអីមានយកទៅធ្វើអីទីកើតបាទដូច្នេះហើយអានេះជាយុទ្ធសាស្ត្រខ្ញុំចង់និយាយថាមហារិទ្ធប្រែពណ៌បាទគេឈុតគេដាក់នេះគេលេងលបែងនេះគួរយើងម៉ាឡេស៊ីអញ្ចឹងសួររឿងអីបានប្រទេសថៃមិនឲ្យអនុមកចូលសួររឿងសិង្ហបុរីគេមិនឲ្យចូលមិនក៏ឲ្យប្រទេសម៉ាឡេស៊ីវិញហើយប្រទេសម៉ាឡេស៊ីប្រហែលថ្ងៃមុននឹងគេឲ្យពណ៌គេដាក់ក្បាលអនុវាយពុកនឹងពេញហើយឥឡូវត្រឡប់មកវិញមិនក៏គេអាចពីប្រហែលថ្ងៃមុននេះគេចាប់មួយសង្ឃួរមិនអញ្ចឹងឯងបាទប្រហែលមកឃុំគេចាប់ឃុំមិនក៏នូនីស៊ីគេមិនឃុំមិនក៏ឲ្យមកឃុំនៅប្រទេសម៉ាឡេស៊ីវិញមិនក៏មិនឃុំនៅឥណ្ឌូនេស៊ីទៅដោយសារអីគេយកលេសមួយម៉ាឡេស៊ីគេយកលេសថាអ្នកឯងរត់ចេញពីឥណ្ឌូនេស៊ីមកអ្នកឯងមានបញ្ហាគេហៅថាមានការសង្ស័យមួយទៅណាគេយកទៅឃុំលេង3ម៉ោងអញ្ចឹងអានេះសុទ្ធតែយុទ្ធសាស្ត្ររបស់គេទាំងអស់បាទបើអញ្ចឹងគេមិនបានគេថាប្រទេសថៃនិងប្រទេសសិង្ហបុរីគេមិនឲ្យធ្វើពួកប្រទេសពីរហ្នឹងគេជាគេហៅថាស្ថាបនិកនៃអាស៊ីអានគេអត់ឲ្យលេងទេគេចែកគ្នាលេងហ្គេមអាហ្គេមហ្នឹងគឺជាហ្គេមណាហ្គេមរបស់ដំក្រុមសាខ្មែរជួយខ្មែរវាដើរដូចយើងអញ្ចឹងអរងស៊ីវាដើរធ្វើវិញ្ញាណដើរដូចយើងអញ្ចឹងអូយើងវាប្រកាសថាម៉ាឡេស៊ីយើងទិញអាគារដាក់ទៅស្អីទៅទីស្នាក់ការរដ្ឋាភិបាលក្រៅស្រុកហើយគេចូលទៅយកទីយកម៉ាឡេស៊ីដែរហើយទៅធម្មតាទេគណៈបពប្រឆាំងគេជួយគណៈបពប្រឆាំងគ្នាគេហើយគេមានរឿងអីតែមិនរដ្ឋាភិបាលបើរដ្ឋាភិបាលបានគេទាល់តែស្ដាច់គេឲ្យទទួលស្គាល់អានឹងបានដូចយើងអញ្ចឹងដោយឯកឧត្តមអញ្ចឹងអានឹងរដ្ឋាភិបាលគេអនុញ្ញាតបានគេស្ដាច់គេអនុញ្ញាតពីព្រោះគាត់ជាអ្នកទីប្រឹក្សាឲ្យស្ដាច់ប្រទេសអានាទាំងអស់ទៅប្រទេសម៉ាឡេស៊ីមានដល់13 9ជាសាជារាជអាណាចក្រហើយ4ទៀតគេហៅថាមានទេសាភិបាលណា4 state ទៀតរដ្ឋមួយផ្សេងទៀតមានទេសាភិបាលអា9ហ្នឹងមានរាជានិយមនេះមួយហើយរាជារបស់គេមួយមួយគេប្រវល់គ្នា5ឆ្នាំម្នាក់ឆ្នាំ5ឆ្នាំម្នាក់អញ្ចឹងទៅធ្វើគេថាគ្រប់គ្រងអា9រាជានឹងតែម្ដងទៅគេដូរគ្នាអញ្ចឹងទៅហើយយើងនៅឯឧត្តមហ្នឹងគឺគាត់នៅជាមួយទីប្រឹក្សាឲ្យហ្នឹងដូច្នេះហើយបានជាយើងធ្វើការតំណតងជួខ្ពស់មិនមែនដោយទំនឹកឃើញមកទិញសបុកបោះហោះច្រឡំអត់បានបុកឬមួយស្អីចេះតែនឹកឃើញថាទេដោយទៅថាញូយ៉កថៃវិញនិយាយទៅអត់មានបានបុកកបោះហោះផងទៅខំធ្វើដើរទៅដល់កន្លែងហ្នឹងថាអូគេដូរគីឡូដូរសបុកកបោះដូរថ្ងៃឲ្យហីអានឹងចឹងបានចឹងលខោនោះវាលេងច្រើនវាដដែលពេក
អាយើងមើលឃើញតែយើងអាណិតប្រជាប្រដ្ឋខ្មែរយើងទេដែលយើងនិយាយហ្នឹងព្រោះយើងអាណិតគាត់វិញទេតែគាត់គឺថាត្រង់គាត់ត្រង់ពេកគាត់បានមើលគឺលបែងគឺថានយោបាយគឺនយោបោកបាក់គេកំពុងតែបោកគាត់នៅក្រុមជំនួសគាត់ហ្នឹងគាត់អត់ឃើញទៀតហើយយើងប្រាប់ហើយអត់សុវត្ថិចិត្តទៀតអាដូចយើងនិយាយពីរឿងកប៉ាល់ហោះកប៉ាល់អីហ្នឹងយើងនិយាយនេះដើម្បីនិយាយប្រាប់ថាយើងមានគ្រប់គ្រាន់អស់ហើយបងប្អូនកុំភ័យយើងអត់ទាំងគេលួយដើម្បីមកទេទិញសបកប៉ាល់ហោះយើងជានេះទេយើងមានជំនីរបស់យើងរួចអស់ហើយមិនគិតអញ្ចឹងទេតែយើងអួតមែនលោកព្រះទៅជាអញ្ចឹងវិញឥឡូវនេះខ្ញុំនឹងឆ្លើយនៅថ្ងៃនេះលោកព្រះហ្នឹងនឹងឆ្លើយមួយដាក់កងចារទិញកប៉ាល់ហោះដើម្បីឲ្យលោកព្រះហ្នឹងគាត់បានមើលផងបាទអញ្ចឹងបាទអរគុណលោកសេនវ៉ាន់សុំទោះបើសិនជាខ្ញុំមានការលួចលួចជួសជួលកន្លែងណាសូមខន្តីអភ័យទោសដល់បងប្អូនជនរួមជាមខ្មែរទាំងអស់អានេះដែលខ្ញុំជំរាបជូនទៅនេះដើម្បីឃើញថាទឹកចិត្តពីបេះដូងពីក្រអៅបេះដូងពិតប្រាកដរបស់ដំក្រុមប្រសាខ្មែរជួយខ្មែរមិនចង់ឲ្យប្រជាប្រដ្ឋខ្មែរយើងស្លាប់តែម្នាក់ក៏អត់ចង់ដែរចង់ទុកព្រោះវាវេទនានេះវាច្រើនឆ្នាំរាប់សិបឆ្នាំរាប់សិបសតវត្សមកហើយគឺថាទឹកផ្នែកគ្រប់តែពេលវេលាដូច្នេះហើយបានយើងមិនចង់ឲ្យបាត់បង់តែម្នាក់ក៏អត់ចង់ឲ្យបាត់បង់ដែរសូម្បីតែជាប់គុកហ្នឹងក៏មិនចង់ឲ្យជាប់គុកដែរអញ្ចឹងបានយើងអំពាវនាវអំពាវនាវទៀតសូមឲ្យបងប្អូននៅឲ្យស្ងៀមកូនចៅនឹងឲ្យខំប្រឹងរៀនទៅគឺថាអត់ខាទេខំប្រឹងរៀនទៅពេលដែលយើងចូលទៅដល់អ្នកមានសំណេះអ្នកដែលមានអីអស់ហ្នឹងគឺចូលមករួបរวมគ្នាកសាងប្រទេសទាំងអស់គ្នាពលប្រទេសខ្មែរជាប្រទេសទាំងអស់គ្នាមិនមែនប្រទេសរបស់ឯកឧត្តមរេឆាដាំរបស់យើងម្នាក់ម្នាក់ណាគឺប្រទេសខ្មែរទាំងអស់គ្នាចូលហើយក៏យើងមិនមែនឧត្តមក្រុមប្រសាខ្មែរជួយខ្មែរត្រូវតែចេញមុខដោះស្រាយតែម្នាក់ឯងដែរតែចូលរួមគ្នាអីក៏ស្រួលមែនហ៊ុនយើងថាឧត្តមក្រុមប្រសាតែប៉ុណ្្នឹងឲ្យដោះស្រាយអាខ្លួនឯងចាំអង្គុយចាំមើលទៅចាំខ្មែរយើងហៅចាំស៊ីឡាក់នោះទៅទៀតវានេះពេកក៏ប៉ុន្តែទោះជាបងប្អូនមិនអញ្ជើញមកក៏ដោយក៏យើងត្រូវតែដាច់គឺថាតែខាតមានមហិច្ឆតាត្រូវទៅយកប្រទេសខ្មែរព្រោះឥឡូវហ្នឹងគេយកបាត់ទៅហើយកន្ទុយនេះហ្នឹងហើយហើយថាមិនទៀតទៅឥឡូវថាមិនជឿមិនទេយើងនិយាយកោកប្រមាណហើយប្រមាណចង់មួយឆ្នាំហើយថាអាហ្នឹងគេយកហើយគេថាយើងចេះតែថាគេធ្វើអភិវឌ្ឍគេបង្កើតការងារដើម្បីឲ្យកូនខ្មែរមានការងារធ្វើគេថាមានអីឆេងសេដ្ឋកិច្ចកុំញាក់ខ្យល់ជាមួយគ្នាអូអស់ចឹងឥឡូវហ្នឹងបាត់គាត់ថាភូមិនិវត្តមានតភូមិនិវត្តរបស់លោកប្រធានគេសញ្ញេពីកន្លែងផ្លឹបបាត់អស់លីងតែធ្វើមិនទៅឥឡូវលោកប្រធានទៅតែបើអញ្ចឹងបងលោកណាដែលនៅចាំលោកប្រធានតទៅទៀតសូមអញ្ជើញចាំគឺថាអធិភ្លើងលោកប្រធានតទៅទៀតទៅគឺថាអធិភ្លើងរបស់ដំក្រុមប្រសាខ្មែរមិនជាអធិភ្លើងទីជីដល់កប៉ាល់ហោះ747 SP21 ទៀតបាទអានេះវាទៅលឿនមុនអធិភ្លើងបាទសូមអរគុណសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទសូមសំខាន់តែអភ័យទោសម្ដងទៀតបាទសូមជូនមៃក្រូនេះទៅលោកសាស្ត្រាខ្មែរជឿខ្មែរម្លេះជាតិទិញជិះកប៉ាល់ហោះដោយមិនបាច់ទិញសបុត្រនាំបបាក់បាយទៅលោកបាទត្រឹមត្រូវបាទបាទអរគុណបាទអរគុណជំរាបលាបាទចាអរគុណលោកសូរពេជ្រចាអឺក្បោះបាយល្អណាស់ចាអឺសួរថាអាដាមក្រុមប្រឹក្សាហេតុអីបានជាមកចំណាយពេលរាល់តាអាទិត្យអឺអង្គុយចុះក្នុងចុះកកេះដើម្បីតែបញ្យល់ប្រាប់បងប្អូនយើងហ្នឹងអឺទី1យើងបានប្រាប់ហើយតាអ្វីដែលយើងធ្វើហ្នឹងគឺយើងយកផុសតាងនីមួយនីមួយដែលហ៊ុនសែនក្បត់ជាតិហើយនឹងមួយទៀតគឺយើងយកអ្នកនយោបាយកំពុងតែប្រើក្បាលខ្មែរដោយមិនដឹងខ្លួនអឺដើម្បីលៀងលុយក៏ខ្វះខ្លួនឯងដើម្បីអំពើពុកលួយខ្លួនឯងអានោះហើយគឺជាអឺអដាមគ្រប់ប្រសាខ្មែរជាខ្មែររំដោះជាតិចប់បំភ្លឺទោះបីបងប្អូនយល់ថាយើងនឹងតែយកហ៊ុនសែនរបៀបណារបៀបណាអ
ពាក្យហ្នឹងយើងបានបញ្យល់យូរហើយអឺយើងយល់របៀបណាយើងធ្វើរបៀបម៉េចបងប្អូនចង់ស្ដាប់បងប្អូនទៅស្ដាប់នៅក្នុងឆាណែលក៏មាននៅក្នុង live show ក៏មានយើងមានរហូតដល់ដូចលោកចក្រភពតែងតែមានប្រសាសន៍ហើយយើងមានតបភាកប៉ុណ្ណេះភាកប៉ុណ្ណេះហើយទៅហើយបើបងប្អូនសួរត្រឹមតែផ្ចាញ់ផ្ចាលទេសូមទោសកុំបាច់ខាត់ពេលពួកយើងខ្ញុំធ្វើការមានតែប៉ុណ្្នឹងទេហើយសូមទោសសូមទោសសូមទោសនវ័នខ្ញុំសូមទោសសូមកាត់នវ័នសូមទោសណាសូមខាន់តែចាអញ្ជើញអញ្ជើញអញ្ជើញខ្ញុំមានខ្ញុំមានសាររបស់ឯកឧត្តមប្រធានឧត្តមឯកឧត្តមសាស្ត្រាចារ្យបណ្ឌិតតាមឆាត្រីគាត់មានសារបន្តិចទេពី3បន្ទាប់ដើម្បីផ្ដំផ្ញើទៅដល់កូនដល់ប្រជាប្រដ្ឋខ្មែរឈាមកូនខ្មែរទាំងអស់គ្នាដើម្បីឲ្យលោកបានដឹងណាបើលោកបានទៅសេមកខ្ញុំខ្ញុំសូមជឿអានជូនគឺនៅសាររបស់គាត់បាទគាត់បានទៅសេថាសូមប្រជាប្រដ្ឋខ្មែរប្រុសស្រីទាំងឡាយអើយចូលលោកឈប់ចាញ់បោកអ្នកនយោបាយបោកប្រាស់គេយើងទៀតទៅតំណាងរដ្ឋសភាម៉ាឡេស៊ីគណៈបកប្រឆាំងបានហៅអតីតប្រធានគណៈបកប្រឆាំងខ្មែរទៅជួបនៅរដ្ឋសភាប្រទេសម៉ាឡេស៊ីនេះគឺជាយុទ្ធសាស្ត្ររបស់ឧត្តមក្រុមប្រឹក្សាខ្មែរជួយខ្មែររំដោះជាតិទេបាទជាសាស្ត្រជីជា planning and foreign policy networking of គឺថាឧត្តមក្រុមប្រឹក្សាខ្មែរជួយខ្មែរតែប៉ុណ្្នឹងទេបាទអានេះជាសាររបស់គាត់ដែលគាត់ទៅសេមកដែលខ្ញុំសូមជំរាបលាអ្វីហ្នឹងគឺគាត់ចេញមកសូមឲ្យខ្ញុំអនុនសិទ្ធិដើម្បីឲ្យបងប្អូនជនរួមជាតិខ្មែរយើងហ្នឹងគឺថាគុំចាញ់បោកគេតទៅទៀតបាទអរគុណសូមតែប៉ុណ្្នឹងទេបាទលោកស្រីនវ័នបាទចាអរគុណលោកលោកមានប្រជាប្រជាណាឬក៏បងប្អូនណាមានសំណួរអីបន្ថែមទៀតទេបើសិនជាអត់ទេខ្ញុំក៏សូមបញ្ចប់ចាខ្ញុំទុកពេលនាទីជូនអញ្ចឹងផែជាអត់មានទេចាខ្ញុំអត់បានឃើញអស់លោកណាគាត់លើកដៃទេបើអញ្ចឹងមានខ្ញុំនិងក្រុមការងារសូមក្រាបថ្វាយបង្គំអឺ